ជំរាបសួរបងប្អូនមកតិចសួស្ដីមារីកាសួស្ដីហ្វីលៀសួស្ដីណារីចាថ្ងៃនេះអង្គុយអានសៀវភៅអោះអានសៀវភៅអានជួងបងប្អូនអស់ស្រីណាមកទៀតមកមកទៀតមកហៅទៀតមកទៀតមកមកទៀតមកសុដីលី1មកទៀតមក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 ទៀតសុដីបតីមកទៀតមកមកទៀតមកមកទៀតមកសុដីជីវ៉ាមកទៀតមកមកទៀតមកសុដីរាវីធីរាវីមកទៀតមកបញ្ញាសុដីអាណិតលើកតែអាប៉ែមួយនឹងរៀននោះមកហាយហួយក៏ដូចអ៊ីនេះអពុនឌីនឹងពេកអាប្រកាត់ព្រោះអាហ្នឹងវីដេអូខលរហូតដឹងវីដេអូខលយងរហូតម៉ែរអើវាអត់យល់ហ្មងពួកអនឌីណាការងារគឺវាវីដេអូខលមកយើងចាតែពេលយើងដាក់វីដេអូខលឲ្យមើលមុខប្តីយើងទៅវាលែងខលមកយើងពួកអាប្រកាត់បងប្អូនណាខ្លះធ្លាប់ពុនឌីខលទៅអានិតលើកសួស្តីជួបពិសេសនឹងជួបពិសេសជួប100បើជួប100អីជួប100សួស្តីអឺសុភានិចសួស្តីមីសាងសួស្តីមនុស្សស្មោះសួស្តីអូនតកតាសួស្តីអាននាងអានេងសួស្តីជីជី SP សួស្តីលីម៉ាសួស្តីអឺមីតៃសួស្តីម៉ាក់អាឡែនសួស្តីសេកៅសួស្តីអាម៉ុំសួស្តីដានីនសួស្តីអាហៀកសួស្តីវណ្ណរិទ្ធសួស្តីបញ្ញាសិទ្ធសួស្តីរនីសុដីណូណាសុដីយ៉ាតូចអឺសុដីសុណារីសុដីសិងសាសិងកសុដីវិជ្ជរាសុដីមកបញ្ញាសុដីមនុស្សស្មោះសុដីប្រយុទ្ធដូចអញពងកបកាពមាសតើឥឡូវសុំសួរសំណួរបងប្អូនបងប្អូនណាខ្លះធ្លាប់ពុននីខោទៅអបកាញ់ខោខោអាខោធម្មតាមិនជុំងុំវីដេអូខោទៀតហើយពួកអបកាញ់ហ្នឹងណាវីដេអូខលមិនដែលរូបភាពត្រឹមត្រូវទេអបសុំសួរបងប្អូនបងប្អូនណាខ្លះមានកិត្តិយសធ្លាប់ពុនឌីខលទៅបងប្អូនណាខ្លះមានកិត្តិយសធ្លាប់មកខ្ញុំខ្ញុំសុដីហុងគឹមសុដីណារិនអូបុគ្គលិកគេលែងរើសបើពេលគេរើសអូនអាចចូលសុដីសៃហាសុដីមិនសាងអូសុំសួរបងប្អូនមើលសុដីលក្ស្មីជាងស្រួយសុដីជាងស្រួយសុដីអាបៅសុដីសុអឺសុវណ្ណេតអឺសុស្ដីសុកលៀបសុស្ដីចន្ទហាសុស្ដីដាលីនសូឡូសុស្ដីយុទ្ធសុស្ដីអឺសំសួរបងប្អូនមកតិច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 សុស្ដីចន្ទហួយសុស្ដីសុប៉ាត់អឺបងប្អូនណាខ្លះធ្លាប់ពុនឌីខោទៅសុស្ដីមុតអត់ការងារធ្វើថ្ងៃថ្ងៃវាខោតែយើងណាបងប្អូនណាខ្លះសម្បូរណាបងឯងឥឡូវអានហ្វ្រេនចោលហើយអូអានអូនឯងអានហ្វ្រេនវាតតណៃប្លុកបើណៃមិនប្លុកទេវាតែរណៃតបបានតោះតែប្លុកបានអើសូមមើលមុខបងប្អូនណាខ្លះធ្លាប់ពុនឌីខោទៅមើលមុខតិចមើលមើលមុខតិចមើលប៉ាប៉ាកូនដាក់ស្មីខ្ញុំបោះអូដល់សាញ់ពងកោដល់សាច់ចមោះបកកែនឹងសំណប់ចិត្តតោះមើលអូខ្ញុំបោះអូខ្ញុំបោះខ្ញុំណារិនលោកកើអេឡិចត្រូនិកអូសិតតែអ្នកធ្លាប់អូសិតអ្នកមានប្រវត្តិណាអូខ្ញុំបោះខ្ញុំអូសិតអ្នកពួនពុនឌីខោទៅណាអត់ម៉ែខខដូចស្គាល់វាពីកាលអញ្ចឹងណា
ពួកអបកាច់អត់ការងារធ្វើហ្មងពួកហ្នឹងខ្ញុំចែខ្ញុំចែសូណាណាសុស្ដីលីលីនសុស្ដីលេឌីសបសិតតែគ្នាយើងហ្នឹងសិតតែគ្នាឯងហ្នឹងសិតតែអ្នកធ្លាប់មានប្រវត្តិតោះខ្ញុំសែសិនបងប្អូនតោះពីរថ្ងៃទៀតចាប់ប្រម៉ូសិនបងប្អូនណាចាម៉ាក់ណាពួកហ្នឹងតប្លុកបើអត់ប្លុកទេវានៅតែខរយើងដដែលតោះលោកបងប្អូនចាតោះ តោះខ្ញុំចាប់ផ្ដើមប្រម៉ូសិនបងប្អូនណាមកតាមផ្លែទេបងប្រាសវុសក់បងកំពុងតេះអូនសវុកំពុងតេះបើមាសតែក៏សក់បងពីដើមមកវាក្រាស់វាវែងតែប៉ុណ្ណឹងឲ្យពួកអត់តនហាក្រាស់អូទាំងនោះផ្អែមស្រ័យគូស៊ីជួយបានសំណប់ចិត្តស្រ័យគូស៊ីជួយបានសំណប់ចិត្តណាចាហើយពិសេសពិសេសនិយាយពួកឥណ្ឌាទៅសេពឥណ្ឌាណាណៃបោះយកតោះស្រ័យសម្បត្តិគូស៊ីជួយបានសម្រាប់បងប្អូនពុកម៉ែហេឡូម៉ាអូនរឿងរបស់ម៉ាអូនបាន 2m ជាងហើយគេដឹងហើយអ្នកចាតោះស្រ័យសម្បត្តិគូស៊ីលក់ជូនបងប្អូនតែ2ថ្ងៃទេបងប្អូនណាចាអឺខ្ញុំសួរបុគ្គលិកសិននេះជាអស់ស្តុកហើយចាអស់ស្តុកហើយតតថ្ងៃប្រហែលជាថ្ងៃ10ចាថ្ងៃ10ខែ1បានចូលស្តុកវិញណាអញ្ចឹងបញ្ជាក់ជូនបងប្អូនបងប្អូនដែលទិញសារ៉ាសម្បត្តិគូស៊ីតន់តន់អត់បើសិននេះទិញអត់តន់អស់ស្តុកទៅអភ័យទោសបងប្អូនណាចាប្រហែលជាថ្ងៃ10ខែ1បានចូលស្តុកវិញណាពួកនោះវាខលមកព្រោះយើងលេងលេងបៀលេងអីណាបើតោះដោះអូលីវដោះអឺដោះអូលេចេញមុនដោះអូលីវសាអូលីវអូនអូលីវគេដកបាក់មុនមកកណូតាតោះបញ្ជាក់ជូនបងប្អូនមួយណាទោះសរសៃរីងរៃបកកាយណាសំណប់ចិត្តសារាយសម្បត្តិគូស៊ីអស់ស្តុកហើយអញ្ចឹងបើសិនបងប្អូនទិញតន់តន់ទិញអត់តន់អស់ស្តុកសូមអភ័យទោសណាចូលស្តុកវិញថ្ងៃទី10ចាប្រហែលជាថ្ងៃទី10ខែ1បានចូលស្តុកវិញណាអញ្ចឹងដាច់ស្តុកប្រហែលជាកន្លះខែបងប្អូនណាដាច់ស្តុកកន្លះខែអូយបបោមកពណ៌ស៊ីជំពូលៀបក្រែមស្ដាងបើមានអត់ហិតអត់លៀបក្រាស់ទេតោះអូខេអញ្ចឹងបញ្ជាក់ជូនបងប្អូនឲ្យហើយសម្រាប់បងប្អូនពុកម៉ែស្រ័យសម្បត្តិគូស៊ីដែលស្តុកហើយបងប្អូនណាទិញតន់តន់ទិញមិនតន់សូមកុំជេរអ្នកលក់អភ័យទោសណាអភ័យទោសជំរាបខ្ញុំពាក់អាវខុសបងប្អូនណាចុះនេះនេះខ្ញុំមើលអាវខ្ញុំពាក់អាវខុសហើយណាពាក់អាវខុសយើងប្រលៀនអញ្ចឹងមកគេដឹងថាយើងពាក់អាវខុសបងប្អូនណាចាពាក់អាវខុសទេអឺពួកអានឌីវាតែហៅយើងលេខបៀតាមអនឡាញហ្នឹងអត់តោះប៉ះខំមិនចាំស្អែកអូហូប៉ះខំមិនចាំស្អែកឲ្យឈ្មោះកឡួយម្លេះគាត់152មានសំណប់ចិត្តមានប៉ុន្តែគាត់ថាបញ្ជាក់ជូនបងប្អូនឲ្យហើយណាបងប្អូនដែលទិញមិនទាន់អស់ស្តុកហាមជេរអ្នកលក់បញ្ជាក់ជូនហាមជេរថាមានប្រកាច់លក់ដាច់ស្តុកលក់ដាច់ស្តុកចោលសូមអភ័យទោសបងប្អូនណា2020ក្រុមហ៊ុនសន្យាលែងអត់ដាច់ស្តុកឲ្យអ្នកអាវត្រូវខាងនេះនេះចា2020ក្រុមហ៊ុនសន្យាថាលែងឲ្យដាច់ស្តុកទៀតហើយណាចាសន្យាបើសន្យាធ្វើមិនបានក៏ខ្ញុំនឹងធ្វើមិនដែរតែគ្រាន់តែព្យាយាមសន្យាណាព្យាយាមសន្យានឹងព្យាយាមកុំឲ្យដាច់ស្តុកទៀតរដូវមកមិនទៀងប្រកាយណាសំណប់ចិត្តណារាំងរដូវចុកពោះពេលមករដូវឈឺក្បាលហិលហើយអស់កម្លាំងឧស្សាហ៍ក៏ខ្ចោចុកពោះពេលមករដូវស្រ័យសម្បត្តិគូស៊ីប្រកាយលេខ1ណាអឺគីតាគីសាច់គីឈាមហ្នឹងក៏ស្រ័យសម្បត្តិគូស៊ីប្រកាយដែរឬដងបាក់ដងសាច់ចំមុខដងគីក៏ស្រ័យសម្បត្តិគូស៊ីក៏ប្រកាយដែរខ្ញុំទៅទិញនៅហាងហើយអាណិតលើគឺអ៊ូគេណាដាច់ដាច់ទៅអូអាណិតលើថាដាច់ដាច់ទៅសំខាន់ខ្ញុំទិញហើយចាបងប្អូនទិញហើយអីទេអ្នកដែលទិញមិនទាន់ចាអភ័យទោសបងប្អូនណាបងប្អូនដែលទិញស្រ័យសម្បត្តិគូស៊ីមិនទាន់ចាហេស្លាញ់អីមើលពណ៌ហ្នឹងមើលម៉ូតហ្នឹងនេះមើលម៉ូតហ្នឹងនេះម៉ូតខាងក្រោយនេះចាម៉ូតខាងក្រោយហើយឈីបាយច្រើនពេកពុះប៉ោចាមិញឈីបាយអត់បីចាថ្ងៃហ្នឹង holiday របស់ខ្ញុំ holiday របស់ខ្ញុំចាគឺខ្ញុំគេងយូរហើយញ៉ាំបាយច្រើនចាតោះ
អូខេបងប្អូនពុកម៉ែប្រម៉ូសិនចាប់ថ្ងៃទី28បងប្អូនណា2ថ្ងៃនេះបងប្អូនអាចទិញតន់តែប៉ុន្តែចាប្រហែលជាទិញតន់ណា2ថ្ងៃប្រហែលជាស្តុកនៅគ្រប់ចាតែស្តុកគ្រប់មិនដឹងដែរបើសិនជាអត់ស្តុកទៅ2ថ្ងៃតន់ខ្ញុំមិនដឹងធ្វើម៉េចទេប៉ុន្តែខ្ញុំសួរបុគ្គលិកសិនបងប្អូនចាំតិចសួរបុគ្គលិកថាស្តុកនៅគ្រប់2ថ្ងៃអត់សួរបុគ្គលិកសិនស្តុកគ្រប់អត់2ថ្ងៃទេ2ថ្ងៃទេស្តុកគ្រប់អត់ស្តុកគ្រប់អត់សួរបុគ្គលិកសិនព្រោះអីបណ្ដាស្តុកបងប្អូនណាអភ័យទោសដែលស្តុកប្រហែលជាថ្ងៃ10ខែ1បានចូលស្តុកវិញចាពលានអានេះចេញមកខ្ញុំដឹងថាខ្ញុំពាក់អាវខុសខ្ញុំនិយាយចាំមិនចូលចិត្តលាក់លៀមទេចាបងប្អូនណាចូលចិត្តបង្ហាញអ្វីពិតចាបង្ហាញអ្វីដែលជាភាពពិតហ្នឹងចាអានេះយើងពាក់អាវខុសយើងប្រាប់គេថាយើងពាក់អាវខុសអញ្ចឹងទៅបើយកតែលើកទូសាមអង្ពៅអង្ពៅស្រ័យស្តុកគ្រាន់អត់ថ្ងៃ2ថ្ងៃហ្នឹងអាប្រកាសឲ្យលើកទូសាមអភីអា2ថ្ងៃហ្នឹងស្តុកស្រ័យគូស៊ីយើងគ្រាន់អត់ឬក៏ដាច់ស្តុកឬក៏ដោះអស់ស្តុកថ្ងៃហ្នឹងឬក៏ថ្ងៃស្អែកអញ្ចឹងណាគូស្រ័យដាច់ស្តុកបងប្អូនណាអភ័យទោសអញ្ចឹងបងប្អូនទិញតន់ទិញមិនតន់ប្រហែលជាកន្លះខែទៀតបើមានស្តុកបងប្អូនណាអភ័យទោសខ្ញុំទៅញ៉ាំគូស៊ីបានពាក់កណ្ដាលឬដងបាក់ខ្ញុំជាបាន 50% បងទីសំណប់ចិត្តអូឈ្មោះគេវែងពេកហើយអញ្ចឹងមកទៅថតមួយអរគុណសំណប់ចិត្តអញ្ចឹងបងប្អូនទិញឲ្យតន់ស្តុកណាបងប្អូនណាតោះបងប្អូនដែលត្រូវការសារាយសម្បត្តិគូស៊ីចង់ទិញឲ្យតន់ស្តុកទម្លាក់លេខចូលឆាតជាបន្តបងប្អូនណាចាហើយតាក់ទងលេខទូរស័ព្ទជាបន្តចាឬក៏តាក់ទងសមាជិកម្ដងចាយចាយជាបន្តព្រោះអីកុំឲ្យអស់ស្តុកតាន់ណាកុំឲ្យអស់ស្តុកតាន់បងប្អូនណាហើយសូមអភ័យទោសដែលស្រ័យសម្បគូស៊ីដាច់ស្តុករហូតចាស្តុកយើងគ្រប់គ្រងនិយាយចាំទៅมันអាចអីគេអីគេស្តុកយើងវាអត់មានគ្រប់អឺអារឹងគេនិយាយថាម៉េចបងប្អូនចេះនិយាយទេទីគាត់ថាខ្ញុំញ៉ាំសារាយគូស៊ីបានពាក់កណ្ដាលកំប៉ុងទេឬដោបមកខ្ញុំជាបាន 50% ហើយអរគុណសំណប់ចិត្តទីចាបងប្អូនណាខ្លះដែលហូបសារាយគូស៊ីអូមកមួយទៀតឯណាន់ណារីខ្ញុំលេបសារាយគូស៊ីនឹងជាឬដោបាក់ជាឬដងវល់ហើយក៏បាត់ជាប់ 80% អូនបងអរណាអូអរគុណបងអូយអស់ទាស់ហ្មងថតមួយសិនបងប្អូនស្ដាប់បងប្អូនស្ដាប់តោះបងណានារីក៏ថាបងលេបស្រ័យគូស៊ីនឹងជាឬដងបាក់អស់ឬដងវល់ហើយមុខក៏បាត់ជាប់ឈាម 80% ដែរចាជាប់ឈាមឈុតជាប់ឈាម138បងប្អូនណាឈុតជាប់ឈាម138បងណានារីឥឡូវបាត់ជាប់ 80% ហើយបាត់ឬដងវល់ទៀតអញ្ចឹងបងប្អូនរួមរាន់ណាប្រយ័ត្នអស់ស្តុកស្រ័យគូស៊ីដាច់ស្តុកប្រហែលជាកន្លះខែបងណាចាបងខែទី1ថ្ងៃ10ចូលស្តុកប្រម៉ូសិនសំណប់ចិត្តប៉ុន្តែគាត់ថាបើបងប្អូនចង់មកប្រម៉ូសិនថា BB Cream អត់មានទេសំណប់ចិត្តណាចាអឺមេអើខ្ញុំយំចាញ់ទេអត់ដឹងធ្វើម៉េចទេបាច់ដាច់ស្តុកអត់ដឹងធ្វើម៉េចទេភឿសួររកប្រេងបល័យពួកគាត់ឆាប់អូប្រេងសាច់ស្អាតតែនអូយប្រេងសាច់ស្អាតទុកសម្រាប់ខែមួយសម្រាប់ចិត្តខែមួយទុកសម្រាប់ខែមួយអត់លក់ទេអត់លក់ទេម៉ាក់យូរីនសម្រាប់ចិត្តឆាចុះភ័យសម្រាប់ចិត្តការរើដងបាត់ញ៉ាំអស់មួយកំប៉ុងអឺញ៉ាំអស់ម៉ាកំប៉ុងដល់អត់ដឹងសម្រាប់ចិត្តតែដឹងតែបាត់សម្រាប់ចិត្តណាពីកំប៉ុងប្រាំងកំប៉ុងដល់កំប៉ុងបើបើមានណាធ្លាក់សររមោះបកាយណាសំណប់ចិត្តទិញឲ្យតាន់បងណាជិះអស់ស្តុកហើយទិញឲ្យតាន់សំណប់ចិត្តគីដោះបកាយសំណប់ចិត្តគីដោះបកាយពូកែសំណប់ចិត្តទិញឲ្យតាន់ណាដោះអូលីវមុខរបស់អត់ទេបានន័យថាមុខម៉ែស្ងួតកំដោះបងណាសាប៊ូអូលីវដោះបានសម្រាប់អ្នកមុខខ្លាំងសំណប់ចិត្តសាប៊ូអូលីវបើសិនជាមុខបងស្ងួតកំដោះបងដោះខ្នងវិញណាដោះខ្លួនវិញសំណប់ចិត្តបងដោះបានហ្វូមការកាឡាបងណា
លៀងហើយស្នាប់ចិត្តពួកឯងសប៊ូអូលីវហ្វុងការកឡាបែងចែកជា2សម្រាប់អ្នកមុខខ្លាញ់មុខស្ងួតបងសម្លាញ់ណាម៉ាក់យាយខ្ញុំទឹកនោមផ្អែមនៅស្រែគូស៊ីលេងឡើងជាស្កហើយបងខ្ញុំឲ្យក្មួយលេបដែរអរគុណស្រីនាងក៏ថាម៉ាក់យាយគាត់ទឹកនោមផ្អែមហូបស្រែគូស៊ីឥឡូវលេងឡើងជាស្កហើយឥឡូវគាត់ឲ្យក្មួយគាត់ហូបដែរអរគុណស្រីនាងស្នាប់ចិត្តអរគុណអ្នកលើជាស្កចូលចូលមើលបងណាចាប់អរំតែងទីអត់តបងណាចានេះធីតានីតាផ្ចាយខ្ញុំឬដងបាត់ខ្ញុំប្រើទៅបានតែមួយអតិតិឥឡូវឬដងបាត់ខ្ញុំបាត់ 50% ហើយពូកែមែនអរគុណនីតាធីតានីតាអរគុណស្នាប់ចិត្តថតមួយអរគុណស្នាប់ចិត្តចាបងប្អូនទីអត់តបណាលក់ចិត្តអស់ស្តុកបងណាចាបងចាន់ KPC អ្នកកំពុងចាំភ្នាក់ឯងបងសម្លាញ់ឆាតចូលផេសស្នាប់ចិត្តអូនអ្នកកំពុងចាំភ្នាក់ឯងឆាតចូលផេសស្នាប់ចិត្តតោះលក់មិនតោះអញ្ញមមកផ្លែបងប្អូនណាចាព្រោះអីចិត្តអស់ស្តុកក៏បានឡាយយូរដែរបងប្អូនណាចាអម៉ាក់អ៊ូម៉ាស្អីអូនបងចង់កំងទុកបានអត់អូនបងញ៉ាំស្រាគូស៊ីត្រូវណាអូនបងបានតែ10ថ្ងៃសោះបងជារឺដងបាត់ច្រើនណាអូនអរគុណដល់ស្រាគូស៊ីបងរបស់ស្អីអូនច្រើនណាអូនចាម៉ាក់អ៊ូម៉ាកំងទុកបានបងប្រហែលបើសិនជាបងកំងថ្ងៃណាតាន់អស់ស្តុកណាឬក៏ស្អែកលក់ប្រងថ្ងៃស្អែកថ្ងៃស្អែកអស់ស្តុកបងប្អូនចាំថ្ងៃ10អញ្ចឹងណាចាអញ្ចឹងបងប្អូនទិញឲ្យតាន់បងប្អូនណាកុំអស់ស្តុកតាន់អរគុណម៉ាក់អ៊ូម៉ាទិញបានបងសំឡាញ់ទឹកនោមផ្អែមជួយបានបងឬដងបាក់ថ្ងៃហ្នឹងយើងសបោប្រម៉ូស្អះ feedback អ្នកឬដងបាក់ម្លេះអត់ទេប្រេងបល័យបើកលួយស្នប់ចិត្តប្រេងបល័យខ្ញុំអត់លក់ទេខ្ញុំទុកកដោជូនទុកកដោជូនអតិថិជនចាតែអត់ដឹងអត់ដឹងកដោមិនទេតែចាំខែ1បងប្អូនណាខែ1ដឹងហើយណាប្រេងបល័យទុកសម្រាប់ខែ1សម្រាប់ចិត្តអូខែ1មានអីពិសេសសម្រាប់តែជូនហ្នឹងតោះអូខេអូខេខ្ញុំអាន feedback ចាប់ហើយបងប្អូនណាអស់ feedback ហ្នឹងណាអស់ feedback ហើយខ្ញុំសូមប្រម៉ូសិនបងណាចាតោះអស់ feedback ហើយអស់ feedback ហើយខ្ញុំសូមប្រម៉ូសិនជូនបងប្អូនសារ៉ាសម្បត្តិគូស៊ីជិតដាច់ stock បងប្អូនណាជិតដាច់ stock ហើយចាអញ្ចឹងបងប្អូនទិញឲ្យតាន់សម្រាប់ចិត្តអូនណាបងប្អូនអតិថិជនចាស់អតិថិជនថ្មីសូមអភ័យទោសណាអភ័យទោសដែលសារ៉ាគូស៊ីដែលស្តុករហូតអភ័យទោសហើយបងប្អូនខ្លះក៏សួរហើយសារ៉ាគូស៊ីនឹងហួរលេថ្ងៃណាបងមិនភ័យទេមិនភ័យថាអារឿងហួរដលេមិនខ្វល់ហ្មងសួរថាសារ៉ាគូស៊ីស្តុកគ្រប់អត់ដាច់ស្តុករហូតហ្នឹងណាមិនភ័យទេនៅថៃមានតាសំណាប់ចិត្តអឺវីសានៅថៃមានសំណាប់ចិត្តតោះពីកំប៉ុង76សំណាប់ចិត្តហូបបាន2ខែទៅ3ខែនេះសារ៉ាសមត្ថគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែខែមែនតែនតែន BB cream 130ឡា1 BB cream នេះ130ឡាលាបានទាំងប្រុងស្រីចំនួនម្សៅទំនាប់ចំនួនម្សៅទំនាប់ចំនួនម្សៅផាក់ម្សៅផាក់បានសំណាប់ចិត្តណាចាអ្នកលក់តឡានទៀតហើយណា BB cream ចំនួនម្សៅទំនាប់ចំនួនម្សៅផាក់ពូកែណាសំណាប់ចិត្តណាលាបការពារដំណើរថ្ងៃលក់លាបឲ្យមុខសស្អាតហើយកុំឲ្យឡើងអីរួយទាំងថ្ងៃណាគាត់ណាពូកែណាសំណាប់ចិត្តចាអញ្ចឹងមកមើល BB cream 2 BB cream 1 30ឡាខ្លាយសម្រាប់គូស៊ី2កំប៉ុង76ណាចាខ្ញុំញ៉ាំសារ៉ាគូស៊ីបាន3កំប៉ុងធូរបញ្ហារោគស្ត្រីបាន 50% បងអរគុណវិជការសំណាប់ចិត្តអរគុណវិជការសំណាប់ចិត្តអរគុណវិជការអរគុណសំណាប់ចិត្តបងប្អូនបងប្អូនដែលមើលនៅក្នុងវីដេអូពេលខ្ញុំផុសផ្សេងផ្សេងគាត់ថាមិនជឿណាលៀងហួយខ្ញុំផ្ទះខ្ញុំញ៉ាំទាំងអស់គ្នាមកអរគុណលៀងហួយសំណាប់ចិត្តលៀងហួយសំណាប់ចិត្តអរគុណណារិនសំភ័ហេហេបងសូមអរគុណដល់បងសម្លាញ់ពុកអូនបានជាពីជំងឺអឺឈប់ណារិនសំភ័ហេហេសូមវិតបែបម្ដងទៀតអត់ទាន់ច្បាស់អូនជំងឺថ្លើមមិនមែនថ្លើមសេមិនមែនបើបងអរគុណដល់បងសម្លាញ់ឪពុកបងបានជាពីជំងឺថ្លើមមកហើយឈប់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 អត់ទាន់ច្បាស់ប៉ាមីណារិនសំភ័ហេហេសូមអរវិតបែបម្ដងទៀតពុកអូនបានជាពីថ្លើមប្រភេទសេមិនមែនបើ
សូមអាវិតបែម្ដងទៀតសំណប់ចិត្តណារិនសំភ័ពៅមាសតោះស្បងស្រាប់ជួយបានសំណប់ចិត្តលេមេជីកកងខ្ចីលៀបបានសំណប់ចិត្តសៃណែតលេមេជីកសរងសាចាំនិយាយចំកងខ្ចីអ្នកតងន់លៀបមកស្លាញ់មកស្អាតណាមកស្អាតផលិតផលខ្ញុំអ្នកតងន់អ្នកកងខ្ចីប្រើបានអស់តោះបងមើលម្ដងទៀតបងណាទិញអត់ទាន់សំណប់ចិត្តអស់ស្តុកសូមអភ័យទោសហាមជេរអ្នកលក់កុំមកថ្ងៃនឹងចាំយកថ្ងៃ10បានអត់បងបានសំណប់ចិត្តបានអូនឯងកក់គេណាអូនឯងកក់គេតោះពួកអីបើថាអូនឯងអត់ទិញតថ្ងៃនឹងទេថ្ងៃ10បានចុះសុកអញ្ចឹងណាបើថ្ងៃនឹងជួនកាលវាអាចស្អីនឹងអត់ស្តុកអីអញ្ចឹងអភ័យទោសហើយណាអញ្ចឹងបងប្អូនទិញតមិនតទិញមិនទិញតតទិញមិនតអភ័យទោសសូមលើកដៃសំពះតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ឥឡូវបងមើលឈុតធំនេះឈុតធំសំណប់ចិត្តឈុតធំសំណប់ចិត្តនេះតែបងណានេះបាទយកឈុតធំសំណប់ចិត្តណាស្រ័យសម្បត្តិគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារសំណប់ចិត្តណាតោះស្រ័យសម្បត្តិគូស៊ី4កំប៉ុងបងនេះនេះ4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែទៅ7ខែបងណាចានេះ1 2 3 4នេះបងណានេះស្រ័យសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែម4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែប្រើជារោគហើយសស្អាតទៀតត្រូវសំណប់ចិត្តភ័ក្រភាសុករក្សាត្រូវសំណប់ចិត្តគាត់ថាប្រាជាហើយសស្អាតទៀតត្រូវអ្នកញ៉ាំស្រ័យសម្បត្តិគូស៊ីជាពីជំងឺហើយសស្អាតទៀតណា4កំប៉ុង152 1 2 3 4 4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមម៉ាស់ស្រ័យជាបាជ្រុញពូកាលី1ឲ្យ1សាប៊ូអូលីម្ដង BB cream 1ហ្វុងកាក្លាប1អូអានេះឈុត152ច្រើនណាបងណាឈុត152ឡាច្រើនណាសំណប់ចិត្តអើយច្រើនណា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 ផ្លៅបេអរគុណសំណប់ចិត្តអូសុំម្ដងទៀតមកណារិនអូនឯងដាក់អើថាប៉ាខ្ញុំហូបស្រ័យសម្បត្តិគូស៊ីបានជាពីបានធូរពីបញ្ហាផ្លៅភេទបេអញ្ចឹងប៉ាមាសណាអរគុណណារិនសពហេហេអរគុណប៉ាមាសអរគុណសំណប់ចិត្តអរគុណប៉ៅតាអាយ៉ានីតាបងនីតាបងនីតាធីតាខ្ញុំរើដងបាតពេលបាត់ជើងមកធ្លាក់ឈាមពិបាកនៅក្នុងការបាត់ជើងតែឥឡូវញ៉ាំខ្ញុំជាបាន 50% ហើយបងប្អូនខ្ញុំគាត់ថាបើពូកែអញ្ចឹងចាំគាត់ប្រាប់ដែរអរគុណសំណប់ចិត្តអូយបងនីតាបងធីតានីតាត្រូវអត់បើមិនពូកែយើងមិនលក់ទេណោះចាអតិថិជនណោះត្រូវអត់អតិថិជនប្រចាំក្រុមហ៊ុនសំណប់ធម្មជាតិត្រូវអត់សម្រាប់ធម្មជាតិបើមិនពូកែមិនលក់ណោះត្រូវអត់សំណប់ចិត្តបើមិនពូកែយើងអាចឈរជើងលក់ដល់ឥឡូវឯងណោះហើយពេលដែលខ្ញុំផុសវីដេអូបងប្អូនខ្លះគាត់និយាយថាមិនជឿវាមិនដាច់ចាបងបងចាំតាមដានខ្ញុំ live 3ខែបងណាគ្រប់ពេលដែលខ្ញុំ live feedback អ្នកជាមករហូតអ្នកធូមករហូតណាមានគ្រប់អ្នកខ្លះកាឡាកំប៉ុងធូអ្នកខ្លះ2កំប៉ុងធូអ្នកខ្លះ10កំប៉ុងជាអ្នកខ្លះ8កំប៉ុងជាគឺមានរហូតណាហើយ feedback ខ្ញុំមិនអាចខុសទេព្រោះអីវាច្រើនពេកណោះ feedback ច្រើនពេកពិបាកណាស់បបាក់នឹងការផុសពួកអីមិនដឹងផុសមួយណាអត់ពេលច្រើនពេកទៅឡេងបានផុស feedback Facebook ឯងបងណាចាឡេងហើយចាបងនេះរតនាឆាតចូលផេកសំណប់ចិត្តបងប្អូនឲ្យចង់បានហាមតម្លាក់ឡេងបងណាឆាតចូលផេកសំណប់ចិត្តប្រយ័ត្នចោលតាក់តងទៅអញ្ចឹងសូមនិយាយម្ដងទៀតអាមុំលក់គ្រឿងកោបសំណប់ចិត្តឆាតចូលផេកនៅថៃមានដំណាធំនៅថៃពើមាសតោះអបងមួយថ្ងៃលៀបម៉ានមានក្រដាស់ណែនាំបងសម្លាញ់ណា
សារាយសមត្ថធូស៊ីដោះស្រាយបានបញ្ហាពោះធំចំនួន4ខែឡើងទៅហូបជួយអីខ្លះណាសម្រាប់ខ្ញុំបងជឿក៏ជឿបងអត់ក៏អត់សម្រាប់ខ្ញុំពេលតងន់ខ្ញុំញ៉ាំសារាយធូស៊ីខ្ញុំអត់ចេះចាញ់ទេសម្រាប់ខ្ញុំសុខភាពល្អខ្ញុំមានកម្លាំងក្នុងការធ្វើការអត់ចេះឡើងសង្វាទេអត់ចេះហៅបាយហើមជើងទេអត់មានបញ្ហាជំងឺកាឡាភ្លើងក្នុងពេលអំឡុងពោះពោះណាគឺជួយបានច្រើនសម្រាប់ម្ដាយហើយនិងកូនកូនកើតមកសុខភាពរឹងមាំមិនងាយឈឺកូនខ្ញុំមិនងាយឈឺទេណាកូនខ្ញុំមិនងាយឈឺទេចាសុខភាពគាត់រឹងមាំដោយសារតែខ្ញុំញ៉ាំស្រ ாய் គូស៊ីជំនួយសុខភាពគាត់តាំងពីដើមមកអញ្ចឹងណាតែបងជឿក៏ជឿអត់ក៏អត់អត់ហ៊ានបខំទេណាទាស់រីងរៃពូកែលេខ1អ្នកទាស់រីងរៃហូបស្រ ாய் គូស៊ីពូកែណាឆ្លងតលេហើយកូនខ្ជិលចំណាយនាំមកហូបស្រ ாய் គូស៊ីណាឬដងបាតពូកែណាដងគីពូកែណាដោះសាញ់ពងកោដោះសាច់ចំោះពូកែណាអាលេខចំោះពូកែណាណាបងប្អូនហាមទម្លាក់លេខទូរស័ព្ទណាខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតបងប្អូនហាមទម្លាក់លេខទូរស័ព្ទហាមទម្លាក់លេខទូរស័ព្ទបើចោលតាក់តងទៅខ្ញុំអត់ទទួលខុសត្រូវទេបងសម្រាប់ចិត្តអូនណាតើតាប្រើវិធីនេះទើបអាចទប់ស្កាត់បានតើមិនអញ្ចឹងទេចោលបោករងថ្ងៃអញ្ចឹងខ្ញុំសូមហាបងប្អូនកុំទម្លាក់លេខទូរស័ព្ទបើបងប្អូនទម្លាក់លេខទូរស័ព្ទគឺចោលនឹងតាក់តងរបស់បងប្អូនណាមកហឹកមុនគឺខ្ញុំវល់មករឿងចោលហ្នឹងហ្មងតែពេលឥឡូវហ្នឹងគឺខ្ញុំលែងឲ្យទម្លាក់លេខទូរស័ព្ទទៅលែងមានបញ្ហាចោលហើយតែប្រហែលជាកន្លះខែមុនជួបបញ្ហាមួយចោលបោកដែរណាអញ្ចឹងបងកុំទម្លាក់លេខទូរស័ព្ទជឿតាមខ្ញុំណាបើបងទម្លាក់លេខទូរស័ព្ទចោលនឹងតាក់តងទៅបងប្អូនចាតតតតតអើយ feedback មួយទៀតឲ្យសូមអាន feedback សិនស្នប់ចិត្តអើកូនជឿកម្មាចាស្នប់ចិត្តឆាតជួបពេករៀងតបយឺតបន្តិចណាចាអញ្ចឹងបងប្អូនសូមកុំទម្លាក់លេខទូរស័ព្ទស្នប់ចិត្តណាខ្លាចចោលតាក់តងទៅស្នប់ចិត្តណាចាបងឆេងអីចារតនៈរតនៈណាចាំបុគ្គលិកតាក់តងទៅណាប្រពន្ធបងមិនល្អទេចាចែមុនពូកែមិនអីចេះអូចាចាបើមិនពូកែមិនខ្លាក់ឈាមប្រើតាមួយអាទិត្យបាត់ 50% ហើយបើមិនពូកែមិនចែករំលែកទេខ្ញុំនិយាយអារម្មណ៍ពិតចាអរគុណធីតានីតាអរគុណសំណប់ចិត្តចាគាត់ហូបតាមអាទិត្យបាត់ខ្លាក់ឈាមហើយឬដងបានណាចាអញ្ចឹងបងតម្លាក់លេខមិនខ្ញុំឲ្យបុគ្គលិកតាក់តងទៅតែបងប្អូនកុំតម្លាក់លេខទៀតបងណាកុំឲ្យចោលតាក់តងទៅបងប្អូនប៉ាខ្ញុំញ៉ាំស្រាសម្រាប់គូស៊ីហ្នឹងគាត់ថាឥឡូវក្ពះពវៀនគាត់រៀងធូរហើយអរគុណជីមីសំណប់ចិត្តអរគុណជីមីថាមួយអរគុណជីមីសំណប់ចិត្តចាអរគុណបងប្អូនណាដែលឲ្យ feedback រហូតចាតោះបងជំរះពីនឹងចង់បានសរុំមកជីអូអត់បានទេសំណប់ចិត្តសរុំភុកសរុំសំណប់ចិត្តចាអូគេកំណត់ promotion អញ្ចឹងពើមានណាតោះបងប្អូនចាសូមកុំទម្លាក់លេខទូរស័ព្ទសំណប់ចិត្តណាខ្លាចចោលតាក់តងទៅតោះស្រ ாய் សមត្ថគូស៊ី2កំប៉ុងវិជ្ជការនារីខ្ញុំញ៉ាំស្រ ாய் គូស៊ីរាល់ថ្ងៃអឺខ្ញុំលើឈាមឥឡូវបានធូរច្រើនហើយអរគុណបងវិជ្ជការនីអរគុណបងវិជ្ជការនីគាត់ញ៉ាំស្រ ாய் គូស៊ីរាល់ថ្ងៃឥឡូវគាត់ធូរអឺលើឈាមហើយណាតោះស្រ ாய் សមត្ថគូស៊ី2កំប៉ុង76ឡាហូបបាន2ខែបងណាជិតដាច់ស្តុកឲ្យបញ្ជាក់ជូនបងប្អូនឲ្យហើយណាហើយប្រម៉ូសិននៅសល់2ថ្ងៃទៀតបងប្អូនណាសូមទិញឲ្យតាន់ណាប្រម៉ូសិននៅសល់តែ2ថ្ងៃទៀតទេថ្ងៃទី27ថ្ងៃទី28ចាប់ប្រម៉ូសិនណាថ្ងៃទី28ចាប់ប្រម៉ូសិនឲ្យស្នប់ចិត្តណាថ្ងៃទី28ចាប់ប្រម៉ូសិនឲ្យបងប្អូនសូមតាក់ទងទិញឲ្យលឿនណាដើម្បីឲ្យតាន់ស្តុកនេះរតនៈស្នប់ចិត្តតិចទៀតមានបុគ្គលិកតាក់ទងទៅឲ្យស្នប់ចិត្តតោះស្រ ாய் សមត្ថគូស៊ី2កំប៉ុង76ឡាហូបបាន2ខែ3ខែថែម BB cream ការពារដំណើរថ្ងៃជួយបងមួយ
ណាចំនួនម្សៅតំណប់ចំនួនម្សៅផាត់1 30ដុល្លារថែមបង1ណាពីកំប៉ុង76 63 2ខែ3ខែបើបងយក4កំប៉ុងបងកំប៉ុង152ដុល្លារសំណប់ចិត្តណាបងប្អូនណាបងកំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែហូបបានយូរហើយប្រើតែមុខងាយងាយណាបងកំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែហូបតែមុខងាយងាយអត់ថ្លៃទេហូបបានយូរណាថែមថែមចិត្តសំណប់ចិត្តនេះថែមម៉ាស្ការ៉ាព្យាបាលជ្រួយ140ដុល្លារថែមមួយសាប៊ូអូលីវដោះបាត់បញ្ហាគ្រប់ប្រភេទណា110ដុល្លារថែមមួយ BB ក្រែមការពារដំណើរថ្ងៃចំនួនម្សៅទំនប់ចំនួនម្សៅផាត់ការពារកុំឲ្យឡើងឲ្យរួចទាំងថ្ងៃណាគាត់130ដុល្លារថែមជួយបងមួយហ្វូមការក្លាប់ហ្វូមទឹកណាដោះបាត់មុនដោះបាត់ស្នាមដោះបាត់សង្វា120ដុល្លារថែមជួយបងមួយអាហ្នឹងគឺឈុត152ដុល្លារសំណប់ចិត្តណាលក់តែ2ថ្ងៃទៀតទេសំណប់ចិត្តណាលក់តែ2ថ្ងៃទៀតទេចាថ្ងៃនេះខ្ញុំបានអតិជនមួយគិះមួយទៀតហើយគាត់លេបតែមួយកំប៉ុងទេគាត់ថាលទ្ធផលល្អណាស់ចាអូយគិះពូកែណាបងសម្លាញ់គិះពូកែណាសំណប់ចិត្តត្រូវអរគុណបងលាក់គីថាវិញសំណប់ចិត្តចាណប់អូនញ៉ាំសារ៉ាសមុទ្រនឹងរៀងឡើងគីឡូអូបើចាយចុះវិញហ្នឹងឯងចាឆនសារ៉ែតបងសម្លាញ់សុំដោឈុតធំវិញបងណោះចាយកឈុតធំទៅបងចំណែងអាណិតលើខ្ញុំកើតគិះទឹកលេបបាន2កំប៉ុងធូរខ្លះហើយអរគុណសំណប់ចិត្តគិះទឹកថតមួយប៉ាមៀអាណិតលើអាណិតលើខ្ញុំកើតគិះទឹកលេបតែ2កំប៉ុងទេធូរខ្លះហើយអរគុណសំណប់ចិត្តអ្នកគិះទឹកបើជាជាក់ក៏ទិញយកប្រាប្រាស់បងណាចាបងមើល feedback មិញបងជាជាក់ទិញយកប្រាប្រាស់បងណាចាវាងាយងាយអត់ពិបាកទេព្រោះអីវាតែមួយមុខណាដាច់ stock សំណប់ចិត្តដាច់ stock សំណប់ចិត្តអត់ដឹងបើចាស់ដឹងថាស្អែកអាចមាន stock អត់ទេតែណៃសាក់ទិញបើទិញទិញថ្ងៃហ្នឹងឲ្យហើយសំណប់ចិត្តណាចាទិញថ្ងៃហ្នឹងអត់ទាន់សំណប់ចិត្តព្រោះអីចាយដឹងថាវាជិតអត់ stock ហើយចាបងនេះរតនាតិចតិចក៏តាក់តងតើបងបុគ្គលិកតាក់តងតើណាអឺចាដឹងថាវាជិតដាច់ stock ហើយបានត្រឹមថ្ងៃ27 28មាន stock បើថាលក់ដល់ថ្ងៃ29មាន stock ទេអញ្ចឹងបានខ្ញុំបិទប្រម៉ូសិនថ្ងៃ28បងប្អូនណាប្រម៉ូសិនសារ៉ាសមាគមស៊ីខ្ញុំបិទត្រឹមថ្ងៃ28ព្រោះអីអត់មានស្តុកលក់ទៀតទេបើបងចង់ទិញទិញពីសមាជិកតំណាងចែកចាយទិញឲ្យលឿនណាចាព្រោះអីពួកគាត់ក៏មានច្រើនដែរតំណាងចែកចាយសមាជិកក៏គាត់មានតិចតិចអត់មានច្រើនដែរព្រោះអីស្តុកយកគ្រប់ណាអញ្ចឹងបងប្អូនចង់ទិញទិញឲ្យតាន់ថ្ងៃទី28ចាចាក់ប្រម៉ូសិនចា29ខ្ញុំអត់ដឹងថាមានស្តុកទេណាឈុត100ក៏ចង់ថ្ងៃ28គ្នាណាម៉ាក់ខ្ញុំញ៉ាំជិតអស់មួយកំប៉ុងហើយក៏ថាធូររងខ្លួនបានច្រើនណាស់គេងបានអរគុណបងសៃនីតអរគុណសំណប់ចិត្តថតមួយឈុត100ក៏អស់ស្តុកដូចគ្នាបងប្អូនណាអេឈុត100អស់ស្តុកឈុត100ក៏ចាប់ប្រម៉ូសិនដូចគ្នាសំណប់ចិត្តណាឈុត100ចាតោះខ្ញុំប្រាជិតអស់ពីកំប៉ុងឥឡូវខ្ញុំជាហើយអរគុណចាណាប់ស្រីនួនខ្ញុំប្រាសារ៉ាជិតអស់ពីកំប៉ុងឥឡូវជំងឺខ្ញុំជាជិតអស់ហើយអរគុណចាណាប់ថតមួយសំណប់ចិត្តអរគុណសៃនូសំណប់ចិត្តចាតោះអញ្ចឹងបងប្អូនមើល feedback ណាបើបងជឿជាក់ក៏ទិញយកប្រាប្រាស់បើបងមិនជឿជាក់អត់អីទេណាខ្ញុំប្រម៉ូសិនជូនបងម្ដងទៀតណាហើយខ្ញុំប្រម៉ូសិនជូន100ខ្ញុំឡាយបានបន្តិចទេព្រោះអីស្តុកក៏មានគ្រប់អញ្ចឹងខ្ញុំឡាយយូរទេណាខ្ញុំឡាយយូរដូចរាល់ដងទេខ្ញុំឡាយតែបន្តិចទេប្រម៉ូសិនជូន100ក៏ចាប់ថ្ងៃ20ក៏ចាប់ថ្ងៃ28ដែរសំណប់ចិត្តណាថ្លើមមុននឹងគេអត់ feedback បងសរុំមុននឹងគេអត់ feedback ឪពុកគាត់បានគាត់ថាពួកគាត់បានជាពីថ្លើមដោយសារសារ៉ាយគូស៊ីអញ្ចឹងណាមុននឹងគេអត់ feedback តោះអីគេអីគេសំភោះហេហេមិញហ្នឹងក៏អត់ feedback ថ្លើមឪពុកគាត់ជាតោះម្ដងទៀតបងណាតែងឲ្យតន់សំណប់ចិត្តតែងឲ្យតន់សំណប់ចិត្តណាចាប់ថ្ងៃ28ហើយស្រ័យសមត់ជួយបានបញ្ហាជំងឺរឺដងបាតដោះសាច់ច្រមុះដងគីឈឺក្បាលលហិតលហើយអស់កម្លាំង
សោយរាំងរដូវចុះពោះពេលមករដូវទាស់រីងរៃធ្លាក់សកម្រិតធ្ងន់ណាបងណាទិញមកកំប៉ុងបានសំណាត់ចាត់ឆាតចុះពេកបងប្អូនពុកម៉ែមានបញ្ហាហឺតបញ្ហាម្រេចក៏ជួយបានដែរពលឡានក៏ជួយបានកុកខ្យល់ជាប្រចាំក៏ជួយបានណាកតុយថ្លៃដកដកកតុយថ្លៃសវាំងផ្លែក៏ជួយបានអំបៅអំបៃក៏ជួយបានកាពះពវៀនលៀកកាពះពវៀនក៏ជួយបានឡើងជាតិអាស៊ីតក៏ជួយបានលើជាតិខ្លាញ់ក៏ជួយបានបេះដូងរីកខ្លាញ់រួមបេះដូងក៏ជួយបានជួយបានច្រើនស្បូននន់ស្បូនស្រុតក៏ស្រ័យសម្រាប់គូស៊ីជួយបានណាជួយបានច្រើនមុខមែនតើណាមិនស្រីនាងអត់មួយស្នាប់ចិត្តក្មួយខ្ញុំ5ឆ្នាំហើយមិនចេះវាមិនចេះដើរលេបស្រ័យគូស៊ីបានមួយកំប៉ុងឥឡូវវាចេះវាហើយអូវិតបេប្រចាំឆ្នាំធម្មតាទៀតអូហូវិតបេប្រចាំឆ្នាំម៉ាសាម៉ៃខ្ញុំបាន feedback អ្នកដែលអស់ខ្លាញ់ជង្គង់ត្រូវវះកាត់ដងអង្គញគាត់ហូបបាន10ថ្ងៃក៏ដើរបានធម្មតាវិញណាគាត់ចំណេញ3000ដុល្លារទៅវះនៅវៀតណាមគាត់លែងវះហើយណាម៉ាសាម៉ៃមានអ្នកជំងឺបញ្ហាស្អីគេទៅនេះក៏គាត់លែងវះដែរហូបស្រ័យគូស៊ីឥឡូវនេះ feedback ប្រចាំឆ្នាំមិនស្រីនាងក្មួយខ្ញុំ5ឆ្នាំពុទ្ធោកូនខ្ញុំតា9ខែជាងអឺតា9ខែជាងតោងដែរហ្នឹង10ខែដើរបានតិចតិច11ខែដែរណា11ខែរត់កូនខ្ញុំ11ខែរត់តោះមិនស្រីនាងគាត់ថាក្មួយខ្ញុំអាយុ5ឆ្នាំមិនចេះវាមិនចេះដើរលេបសារ៉ាគូស៊ីអស់មួយកំប៉ុងឥឡូវវាចេះវាហើយអរគុណបងគ្មានសង្ឃឹមទេឥឡូវមានសង្ឃឹមវិញហើយអូយវាជួយឲ្យកោសិកាគាត់រឹងមាំណាដោយសារតែគាត់ខ្វះវីតាមីនស្នប់ចិត្តអរគុណបងប្អូនអរគុណមិនស្រីនាងអរគុណចំពោះការអាប់ feedback អរគុណចំពោះការជឿជាក់ណាភរិយាបងប្រុសនិយាយមែនបងខ្ញុំទាស់សរសៃញ៉ាំបាន12ថ្ងៃឥឡូវធាត់ជាងមុនសប្បាយចិត្តណាបងអើយអរគុណភរិយាបងប្រុសទាស់សរសៃទាស់ស្គមមីងរៃហូបស្រ័យគូស៊ីឥឡូវបានធូរហើយអរគុណស្នប់ចិត្តចាអរគុណស្នប់ចិត្តឬដងបាត់ពូកែណាស្នប់ចិត្តអេងមេងហ៊ួនតែញរួចហើយឈុត152ម៉ែក៏ហូបញោមក៏ហូបអរគុណបងមៃហួនអរគុណសំណប់ចិត្តអានិតលើបលេបហើយសាច់ស្អាតទៀតត្រូវសំណប់ចិត្តសារាយគូស៊ីលេបហើយជាពីជាងឲ្យសាច់ស្អាតទៀតថតមួយសំណប់ចិត្តថតហើយមិនដៃផុសទេ feedback ខ្ញុំថតហើយមិនដៃផុសហីល្អអ่ะប្របៃអ่ะចា feedback រាប់ម៉ឺន feedback ណាថតហើយមិនដៃផុសទេណាដល់ពេលផុសមួយពីរមួយពីរខ្ជិលណាអានិតលើបគាត់ថាលេបជាឲ្យសាច់ស្អាតទៀតចាត្រូវស្រ័យគូស៊ីលេបជាហើយសាច់ស្អាតទេសំណប់ចិត្តណាអឺជាងម៉េងហួយគៀងម៉េងហួយខ្ញុំធ្លាក់សញ៉ាំអស់មួយកំប៉ុងបាត់ 70% ហើយអរគុណម៉េងហួយអរគុណសំណប់ចិត្តថតមួយទៀតម៉េងហួយក៏ថាខ្ញុំធ្លាក់សញ៉ាំអស់មួយកំប៉ុងបាត់ 70% ហើយអរគុណសំណប់ចិត្តនៅក្រេមានបញ្ឆាចុះផេកគេឲ្យណាចាចៃនៅក្រេប៉មៀស្ត្រីបាអំបៅដោះហូបបានល្អណាស់បងសំឡាញ់បងនេះរតនៈហូបល្អណាស់បងសំឡាញ់ណាបងនេះតោះតេញតន់តន់បងតេញមិនតន់អភ័យទោសបងណាព្រោះអីចិត្តដាច់ស្តុកអីចាន់ណាព្រឹកមីអូនតេញជម្រើសហាពីព្រោះអូនមានដុំដោះអូតេញតើអូនដុំដោះប្រកាណាសម្រាប់ចិត្តតិចតិចឲ្យ feedback ចែកវិញផងណាហូបទៅបាត់ប្រមាណកំប៉ុងបាត់ឲ្យ feedback ចែកវិញផងចាសិលាទៅហាងទៅប៉ុមមាសបើសិលាតោះឲ្យ feedback ណាក្មេងប្រាប់បានសម្រាប់ចិត្តបើឲ្យ feedback អាផ្លោយោអាផ្លយហ្នឹងញ៉ាំសារគូស៊ីជាតាំងយំ7ខែសម្រាប់ចិត្តអូខេតោះខ្ញុំប្រម៉ូសិនជួយបងប្អូនម្ដងទៀតខ្ញុំសូមលើកឈុត100ឈុត100លក់តែប្រហែលថ្ងៃទេណាបងណា2ថ្ងៃទៀតចាប់ឈុត100ឯតោះកូនអំបៅដោះហូបល្អណាស់សារសម្រាប់គូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម
BB cream ជូតបង1បងណាថែម BB cream ជូតបង1ស្រាយសម្រាប់គូស៊ី2កំប៉ុង76ហូបបាន2ខែទៅ3ខែហូបបានយូរណាស់ថែម BB cream 1ឥឡូវបងមើលឈុតធំតោះឈុតធំតែនតែនតែន1 2 3 4 4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែទៅ7ខែតាមអាយុអ្នកជំងឺតាមសុខភាពអ្នកជំងឺបើពុកម៉ែចាស់ចាស់ហូបបាន8ខែ6ខែ7ខែ8ខែណា4កំប៉ុងហ្នឹងណាបនតុងបងអបងពុទ្ធាបនតុងមានអ្នកហូបជួយបានគាត់ឡើងបោះរហូតណាគាត់ហូបគូស៊ីទៅក៏លែងឡើងបោះជួយបានបងសម្លាញ់ណាខ្ញុំធ្លាប់បាក់សមាជិកខាងដំណាងចាយចាយណាដែលឲ្យ feedback ប្រហែលជា3 4ថ្ងៃមុនគាត់ឡើងគាត់ធ្លាប់ឡើងបោះតុងរហូតគាត់ហូបគូស៊ីក៏ថាលែងឡើងហើយសប្បាយចិត្តចង់ប្រកាច់ណាបងជឿប្អូនក៏ជឿជាអត់ជឿក៏អត់ឈុតមកឲ្យមុនហ្នឹងខ្ញុំបានផុស feedback អ្នកដែលអស់ខ្លាញ់ជកងត្រូវវះកាត់អង្គញនៅវៀតណាមឥឡូវគាត់លែងវះកាត់ហើយគាត់ហូបគូស៊ីក៏ដាក់បានហើយណាអ្នកឈឺជកងជួយបានតែនតែនតែនតោះ1 2 3 4សារាយសម្រាប់គូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមហ្វូមកាក្លាប់ឯ1 BB cream មក1សបួលនេះ1ម៉ាសារាយ1ម៉ាសារាយជាបាជ្រួញអូលីវជាបាបញ្ហាសារស្បែកគ្រប់ប្រភេទ BB cream ការពារកម្ដៅឡើងរួយឡើងរួយទាំងថ្ងៃអនាគតហ្វូមកាក្លាប់ដោះបាត់មុនបាត់ស្នាមដោះបាត់សង្វាណាផលិតផលនេះអានេះ20ដុល្លារនេះ30ដុល្លារនេះ10ដុល្លារនេះ40ដុល្លាររបស់ថែមគឺសិតតែរបស់ល្អណាមានបញ្ជីការមានច្បាប់ពីក្រសួងសុខាភិបាលទាំងអស់ណាម្ដងទៀត4កំប៉ុង152ហូបបាន4ខែទៅ6ខែថែមប្រផុសប៉ុណ្ណឹងណាបងទិញតន់ទិញមិនតន់អត់សោះហាមជេរអ្នកលក់បងប្អូនណាចាអភ័យទោសឈុត100ណាស្រាយសម្រាប់គូស៊ីប្រម៉ូសិនចាប់ថ្ងៃ28ថ្ងៃ28ចាប់ប្រម៉ូសិនហើយក៏អត់ស្តុកដែរឥឡូវសូមមើលឈុត100ឈុតបងសម្លាញ់ឈុត100បងណាឈុត100ឈុត100លក់ជូនបងប្អូន2ថ្ងៃដូចគ្នាណា2ថ្ងៃទៀតចាប់ប្រម៉ូសិនឈុត100បងណាចាខ្ញុំបញ្ជាក់ជូនបើថាតែអត់តន់ហាមជេរអ្នកលក់មានប្រកាញ់លក់តិចដែរស្តុកលក់តិចដែរស្តុកអូដាច់រហូតមិនដឹងធ្វើម៉េចទេបងណាចាអភ័យទោសតោះអឺសន្យាជាមួយបងប្អូន2020លេខដែរស្តុកហើយសន្យាសន្យាបើនៅដែរស្តុកទៀតឲ្យធាក់ក្បាលអ្នកលក់ណាតោះស្រ័យសមត្ថគូស៊ីឥឡូវប្រម៉ូសិននៅសល់តែ2ថ្ងៃលក់2ថ្ងៃទៀតដែរស្តុកអភ័យទោសចាំថ្ងៃ10ចូលស្តុកលេបហើយស្រួលខ្លួនណាបងអើយកូនក៏លេងហាជុំកូនកលមានកម្លាំងទៀតអរគុណមីហួយហូបតែមានកម្លាំងសម្រាប់ចិត្តតោះឈុត100គូស៊ីមនុស្សចាស់ក៏ស្បងស្រត់ហូបបានបងសម្លាញ់បងមុនថៃភឿនហូបបានតោះឈុត100លក់2ថ្ងៃទៀតបងសម្លាញ់សងសុទ្ធសុភះសុំទោសមួយអភ័យទោសបងប្អូនណាឈុត100ទើបតែចូលស្តុកទេឈុត100ទើបតែចូលស្តុកទេហើយក៏ចិត្តដាច់ប្រម៉ូសិនដូចគ្នាចាប់ប្រម៉ូសិនដូចគ្នាបងប្អូនដែលគាត់ទិញឈុត100គាត់ថាទើបតែប្រម៉ូសិនសោះចាប់ប្រម៉ូសិនអភ័យទោសហាមជាអ្នកលក់ដល់បងណាឈុត100ទៀតមកចូលស្តុកក៏ចិត្តដាច់ស្តុកក៏ចិត្តចាប់ប្រម៉ូសិននេះគ្នានៅសល់តែ2ថ្ងៃទៀតទេចានៅសល់តែ2ថ្ងៃទៀតឈុត100គឺចាប់ប្រម៉ូសិនហ្នឹងបងប្អូនណាអញ្ចឹងបងប្អូនទិញឲ្យតាន់សំណក់ចិត្តទិញមិនតាន់ហាមជាអ្នកលក់តោះឈុត100មានអីខ្លះឈុតជួមឈុតអាចរុយឈុតមុនគ្រប់ប្រភេទដកមុនអត់មុនឈុតមុខខ្មៅឈុតបដោសាច់មុខឈុតជ្រួញឈុតស្បែកសឈុតសង្វាឈុតសាប៊ូព្យាបាលបញ្ហាសើស្បែកផ្សេងផ្សេងគឺលក់ជូនបងប្អូនក្នុងតម្លៃតែ100ដុល្លារតែមាន8មុខណា8មុខលក់ជូនបងប្អូនតែ100ដុល្លារតែប៉ុណ្ណោះតម្លៃពេញចិត្ត300ដុល្លារតម្លៃពេញចិត្ត300ដុល្លារលក់ជូនបងប្អូនតែ100ដុល្លារតែប៉ុណ្ណោះបងណាចា
លោកជូនបងប្អូនតែ100ដុល្លារតែប៉ុណ្ណោះចឹងបងប្អូនរងថ្ងៃ28ចាប់ប្រមូលសិនហើយតោះទិញហើយបង6កំប៉ុងទេម៉ាក់ប្ដីមួយថ្ងៃលេខប្រមាណគ្រាប់ចាសំណប់ចិត្តអានតាមបណ្ដាណែនាំបើជឿកាពះបកកាយណាបងខ្ញុំទោះអាស័យទោះអាស័យបកកាយណាប៉ុមីតោះអូខេអញ្ចឹងឈុន100បងប្អូនមួយម្ដងទៀតណាឈុន100គឺមានគ្រប់មុខតែម្ដងណាឈុតស្បៃសឈុតមុខជួនឈុតអាចរុយឈុតសាស្បែកណាឈុតសង្វាគឺមានជូនបងប្អូនគ្រប់មុខតែម្ដងគ្រប់មុខតែម្ដងបងសម្លាញ់ណាគ្រប់មុខតែម្ដងចាអញ្ចឹងតោះខ្ញុំសេហើយខ្ញុំបង្ហាញឈុត100ជូនបងប្អូនតោះឈុត100ឈុត100តោះតែនតែនតែននេះលេមេជីកសរងសាច់ចាំជួយបានឥឡូវសូមដាក់ជាឈុតហ្មងទៅណាសម្រាប់បងប្អូនដែលខ្មោតប្រហោងនេះបួនមុខនេះណាបងនេះរតនៈអត់អីទេបងតិចតិចបុកលឹងតាក់តងទៅហើយតោះបងណានេះលេមេជីកសេរ៉ូមសាច់ចាំម៉ាស្ការ៉ាសមុទ្រហ្វូមកាកឡាបញឹមសូមបញ្ជាក់ពីអត្ថប្រយោជន៍មួយមួយជូនបងប្អូនចាបើសិនជាបងប្រើទៅបួនមុខនេះសម្រាប់បងប្អូនដែលមានមុនខ្ទូមុនដបមុនធំធំមុនកក់ពូកែសម្រាប់បងប្អូនដែលមានជួមអាចរុយពូកែសម្រាប់បងប្អូនដែលមានមុខខ្មៅក៏ពូកែសម្រាប់បងប្អូនដែលមានជ្រួញក៏ពូកែព្យាបាលស្បែកមុខដែលខូចបានប៉ុន្តែបងប្រើដបគឺធ្វើទុកហ្នឹងណាបងប្រើដបគឺធ្វើទុកបងសម្លាញ់ផុតពីអាការៈធ្វើទុកទៅស្អាតអញ្ចឹងបងសម្រាប់ចិត្តច្បាស់មុនដបទិញណាបងសម្រាប់ចិត្តច្បាស់មុនដបទិញឈុតនេះទៅប្រើប្រាស់បញ្ជាក់ហើយបញ្ជាក់ទៀតបងណាឡេមេជីក150ដុល្លារបើសិនជាបងទិញឈុត100ចោះជូនបងតែ12ដុល្លារ5កែសេរ៉ូមសាច់ចាំ180ដុល្លារបើបងទិញឈុត100ចោះជូនបងតែ12ដុល្លារ5កែដូចគ្នាម៉ាស្រាយព្យាបាលជ្រួញពូកែលេខ1បិទភ្លាមសភ្លាមទៅនាយជូនណា140ដុល្លារចោះជូនបងតែ12ដុល្លារ5កែទេណាហ្វូមកាក្លាបសង្វាពូកែដោះមុខក៏ល្អណា120ដុល្លារចោះជូនបងតែ12ដុល្លារ5កែទេបើបងទិញឈុត100ណាអញ្ចឹងឥឡូវខ្ញុំសូមលើកឈុត100ជូនបងប្អូនមើលណាខ្ញុំចង់បានឈុត100ខ្លាំងណាស់តាក់លុយអូជូលីកាជូលីកាស្អាតអត់ចោលៀបលេមេជីស្អាតចោស្រីនួនខ្ញុំសម្រាប់បាន6ខែញ៉ាំគូស៊ីហើយកូនខ្ញុំសាច់ស្អាតណាស់ខ្ញុំក៏សាច់ស្អាតដែរចាត្រូវត្រូវសម្រាប់ចិត្តបើញ៉ាំស្អាតគូស៊ីទាំងម៉ែទាំងកូនសាច់ស្អាតទាំងពីរអរគុណស្រីនួនសម្រាប់ចិត្តនិយាយត្រូវសម្រាប់ចិត្តតោះឥឡូវខ្ញុំសូមលើកឈុត100ជូនបងប្អូនណាលក់តែ2ថ្ងៃទេទេឈុត100លក់តែ2ថ្ងៃទេទេបងណាតោះរាជនីស្បាយសខាត់ស្បាយសតនីជូនណារាជនីស្បាយសខាត់ស្បាយសតនីជូនម៉ារូណាចែខ្លាចគេដឹងរោគថ្មីមែនម៉ារូណាហឺចែខ្លាចគេដឹងរោគថ្មីមែនអត់ដាក់ផ្លាអាចូលក្នុងទេហីនិយាយនេះដឹងតោះរាជនីស្បៃសខាត់ហើយស្បៃសតនីជូនមិនសមិនយកលុយបងឯងអ្នកខ្លះប្រអប3ប្រអប់សអ្នកខ្លះមកប្រអប់សខ្ញុំតនីជូនមកឈុត25ដុល្លារ3ឈុត50ឯងបងលក់តែ2ថ្ងៃបងណា2ថ្ងៃទៀតចាប់ប្រម៉ូសិនរាជនីស្បៃសឯងឥឡូវបងមើលឈុត100រាជនីស្បៃស120ដុល្លារមកឈុត20ដុល្លារប្រើបាន4ដង16ដង25ដុល្លារ
ចុះនៅសល់12ដុល្លារ5កាក់បងយកឈុត100ឈុត100បងមើលឈុត100ណាអាឡូអូនបងទិញឈុត100ចាអូអកូនបងសៃលឹងអកូនបងសំឡាញ់អាឡូអូនបងទិញឈុត100ឈុត100ម៉េចអូនតោះចាបងសំឡាញ់ឈុត100បងទិញចុះគ្រប់មុខនៅសល់តែ12ដុល្លារ5កែមកឥឡូវបងមើលណាបងសំឡាញ់ណាអូនលើកជូនបងមើលឈុត100រីជានេះស្បាយសអ125ដុល្លារចុះនៅសល់12ដុល្លារ5កាក់ឲ្យបងមួយមួយម៉ាសរ៉ៃជាបាជួយជំនាញជូនណាបើសិនជាបងបិទម៉ាសរ៉ៃ15ថ្ងៃទៅ30ថ្ងៃជាប់គ្នាបងនៅទទួលបានស្បែកមុខសបាត់ជ្រួញសបាត់ជ្រួញបាត់ខ្មៅក្រុមណេករុនរោមធំធំប្រមទុយឡើងវិញណាពូកាលីមួយ140ដុល្លារចុះរសល់12ដុល្លារ5កាក់ដូចគ្នាឲ្យមួយទៀតសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែនណាសេរ៉ូមសាច់ចាំសេរ៉ូមខូឡាជែន180ដុល្លារបើបងទិញជុំ100ចុះជូនបងនៅសល់12ដុល្លារ5កាក់ឲ្យបងមួយទៀតណាអូនទៅខាត់ហើយយកមាញ់សោះកប់សាហាវណាចាសំណប់ចិត្តត្រូវណាស់ម៉ារណារាជនីស្បែកសតនីថាខាត់ហើយសតនីមិនសមិនយកលុយបងតនីជូនណាតទៀតហ្វងកាកឡាប់ដោះមួយអសខាត់ស្បែកអសខាត់ស្បែកបំបត្តិសវ៉ាដោះមុខបាត់មុនបាត់ស្នាម120ដុល្លារចុះរសាត់12ដុល្លារ5កាក់ដូចគ្នាមួយទៀតឲ្យ2ហ្វងកាកឡាប់ឲ្យ2ហ្វងកាកឡាប់ឲ្យ2ណាបងណាតទៀតសាប៊ូអូលីវណាដោះមុខសបាត់មុខបាត់មុខខ្លាញ់មុនរលតាំងមុខបាត់ជ្រួញដោះខ្នងបាត់មុនខ្នងបាត់លមាស់បាត់សែងក៏លមាស់ផ្សេងផ្សេងណាដោះឆ្កែបាត់បើឆ្កែបងគេស៊ីក៏ដោះបាត់ដែរណារលផ្សេងផ្សេងក៏បាត់ដែរណាមកដុំ10ដុល្លារឡើងទៅ12ដុល្លារ5កាក់វិញខុសគេតទៀតចុងក្រោយ1 2 3 4 5 6 7អោះទី7លេមេជីកព្យាបាលបញ្ហាមុខគ្រប់ប្រភេទណាពូកែណាតែប្រើដំបងធ្វើទុកផត់ពីធ្វើទុកបានស្អាតដូចបងម្សិលមិញក៏ថាប្រើទៅអត់ត្រូវទេមិនអត់ត្រូវបងធ្វើទុកផត់ពីធ្វើទុកបានស្អាតណា150ដុល្លារចុះនៅសល់12ដុល្លារ5កាក់យើងបងធ្វើទុកបងមិនភ័យទេតើតអ្នកលក់បងណាចុងក្រោយទី8 8មុខលក់តែ100ឯង BB cream ការពារកម្ដៅថ្ងៃការពារកុំឲ្យឡើងអីរួចថ្ងៃអនាគតណា130ដុល្លារចុះនៅសល់12ដុល្លារ5កាក់ឈុត100គឺមានប៉ុណ្ណឹងណាឈុត100គឺមានប៉ុណ្ណឹងសំណាក់ចិត្តណា8មុខ8មុខលក់ជូនបងតែ100ដុល្លារបងសំឡាញ់ណា8មុខបងសំឡាញ់8មុខលក់ជូនបងតែ100ដុល្លារបងតម្លៃពេញចិត្ត300ណាលក់តែ2ថ្ងៃទេបងណា2ថ្ងៃទៀតចាប់ប្រម៉ូសិនបង2ថ្ងៃទៀតចាប់ប្រម៉ូសិនបងសំឡាញ់បញ្ជាក់ជូនបងហើយណា2ថ្ងៃទៀតចាប់ហើយសូម៉ារណាអូនទៅនឹងខាត់ហើយយកមិញសកប់ហ្មងសសាហាវណាអរគុណសំណាក់ចិត្តអញ្ញឹមចាក់ថប់មួយណារាជនីស្បៃសខាត់សខាត់សខាត់សណារាជនីស្បៃសខាត់សខាត់សខាត់សទៅហើយណាបើបងចង់សស្អាតតាន់ចិត្តអូហូយលេលេទាំងអប់ម៉ែល្អបងណាមិនល្អមិនយកលុយណាខ្ញុំលាបលេនឹងតែ2ថ្ងៃសហើយអត់មានជាតិកាត់ទេបងសធម្មជាតិណាបងណាមានច្បាប់ពីក្រសួងខែបាបងសំឡាញ់ណាតោះឥឡូវខ្ញុំសបង្ហាញមួយព្រេងបល័យព្រេងស្អាតសិនណាប្រេងបន្លៃប្រេងស្អាតសម្រាប់បងប្អូនដែលមានស្បែកខូចណាសម្រាប់អ្នកដែលមានស្បែកខូចណាប្រេងបន្លៃនេះគឺផ្សំឡើងពីបន្លៃល្មៀតផ្សេងផ្សេងច្រើនរាប់រយមុខណារាប់រយមុខវាមិនដែរអត់ដឹងប្រហែលមុខឯងខ្ញុំសួររោគចាក់ច្បាស់សិនណាអូនេះផ្សំដែលប្រេងរាប់រយមុខមិនដឹងទេចេះតែញ៉ៃទេខ្ញុំសួររោគចាក់ច្បាស់សិនថាគេផ្សំអីខ្លះប្រេងបល័យប្រេងស្អាតណាខ្ញុំសូមនិយាយ
អរិជនីខាត់សអត់ឯងអត់មានផៅប៉ះពាល់កូនទេបើមានកុំឲ្យខាត់កន្លែងសដានទេបងអរឯងលាស្អាតតលីអីឯងតោះប្រេងបន្លៃប្រេងសិតស្អាតខែ1មានកដោពិសេសជូនបងប្អូនណាអត់លក់ឯងសោជាតិសួរយកមកសំណប់ចិត្តឆាតចុះផេសំណប់ចិត្តអត់លក់ទេប្រេងសិតស្អាតណាប្រេងបន្លៃសិតស្អាតហៅប្រេងសិតស្អាតកាត់កាត់ទៅប្រេងយូលីនសិតស្អាតប្រេងយូលីនសិតស្អាតអញ្ចឹងណាប្រេងហ្នឹងគឺបេប៊ីក្រីមលាបស្អាតសាហាវណាបងអូកូនកូនណូលីអូយណូលីសំណប់ចិត្តបេប៊ីក្រីមល្អណាស់សាច់លេខ1ជំនាញជូនបេប៊ីក្រីមលាបហើយសាច់ស្អាតសាហាវណាស់អូកូនសំណប់ចិត្តណូលីគូស៊ីហេឈ្មោះគេដូចគូស៊ីណោះតោះសូមណែនាំប្រេងបន្លៃសាច់ស្អាតសិនអត់លក់ទេកដោជូនបងប្អូនសម្រាប់ខែ1ណាសម្រាប់ខែ1បងប្អូនត្រៀមយកកដោប្រេងបន្លៃសាច់ស្អាតបើលាបបងប្អូនណាបញ្ជាក់វិធីប្រើបើសិនជាស្បែកបងប្អូនខូចជ្រួញបងប្អូនណាចាបងមុតមុតបងមុតមុនជំរាបសួរបងមុតបងមុតមុនចាជំរាបសួរបងមុតមុនខ្ញុំចង់បានសារ៉ាគូស៊ីឈុតធំចាបងមុតមុនសំណាប់ចិត្តអូនបងសំឡាញ់ឆាតចូលភ័យសំណាប់ចិត្តបងណាចាបងប្រុសបងប្រុសជាទីសំឡាញ់បងមុតមុនឆាតចូលភ័យបងសំឡាញ់តោះបងមុតមុនចាឃើញដាក់ profile ចាបងមុតមុនចាឆាតចូលភ័យបងប្រុសបងប្រុសសំណាប់ចិត្តតោះប្រេងបន្លៃសាច់ស្អាតបើសិនជាស្បែកបងប្អូនខូចណាស្បែកបងឡើងអីរុយស្បែកបងជ្រួញតើបងត្រូវធ្វើយ៉ាងណាគឺបងត្រូវមុជទឹកឲ្យស្អាតដកខ្លួនឲ្យស្អាតណាបងយកប្រេងបន្លៃមកចាក់លើដៃបងនេះបងយកប្រេងបន្លៃមកចាក់លើដៃបងបន្ទាប់មកបងធ្វើការលាបណាបងធ្វើការលាបម៉ាស្សាណាបងធ្វើការលាបម៉ាស្សាលាបម៉ាស្សាពេលហ្នឹងគឺសាច់វាពណ៌លឿងអញ្ចឹងណាបងធ្វើការលាបម៉ាស្សាលាបម៉ាស្សាណាអត់ញីខ្លាំងទេបងម៉ាស្សាច្បាច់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 លេមេជីកលាបបាន3ថ្ងៃបានផលអរគុណបងណាសានិតអរគុណបងសំឡាញ់អត់មួយសោះណាតោះម្ដងទៀតបងបងធ្វើការលាបម៉ាស្សាលាបម៉ាស្សាអ្វីដែលបងទទួលបានបងលាបហើយបងគេងណាមិនលាបលាងចេញទេតែបើសិនជាបងគិតថាបត់ចេះទេអូខេបងលាបទុក3ម៉ោងបងលាងចេញទៅណាអូជូលីជូលីកាកា2ដូច30ហើយអូនដឹងមិនពីពីប៉ុន្មានហ្នឹងនេះខ្ញុំជាកូនអ្នកត្បូងឃ្មុំជំរាបសួរបងអ្នកកូនត្បូងឃ្មុំប្រេងក្លិនអត់ប្រេងខ្យល់បើមានសំណប់ចិត្តប្រេងហ្នឹងគឺបល័យមកអូនណាបងមើលបងអូនណែនាំមកហើយណាខែ1ត្រៀមទទួលកដោប្រេងស្អាតស្អាតបងប្អូនណាអតិជនខែ1ត្រៀមទទួលកដោខ្ញុំប្រាយឈុតល្អគ្រប់មុខអរគុណបងប្រើសេរ៉ូមទៀតឯងខែ1ត្រៀមទទួលកដោប្រេងស្អាតស្អាតណាអញ្ចឹងខ្ញុំប្រាប់វិធីប្រើអាហារបងណាថ្ងៃដល់ពេលចៃអូនរត់ប្រាប់ទៀតទេនិយាយចាំទៅថ្ងៃខែ1អតិថិជនត្រៀមទទួលកដោសាច់ស្អាតណាខ្ញុំអត់ហ៊ានខ្ញុំអត់បញ្ជាក់ថាអតិថិជនទិញអីទេអត់ដល់អតិថិជនទិញអីទេណាតាមបងប្អូនតាមសំណពរបងប្អូនថាអតិថិជនមិនមានហ្វ្រីអីឲ្យណាត្រៀមបង
ត្រៀមបងសំឡាញ់ណាខែ1ខ្ញុំត្រៀមប្រេងបលៃស្អាតស្អាតជូនអតិថិជនអត់ដឹងអបងទិញអីទេណាអត់ទាន់ប្រែប្រម៉ូសិនទិញអីថែមិនដឹងឲ្យទេណាតែខែ1ត្រៀមទទួលប្រេងនឹងប្រើសម្រាប់ម៉ាស្សាល្អណាស់ម៉ារ៉ូណាប្រេងនឹងណាម៉ាស្សាតែមិនមែនគ្រាន់តែម៉ាស្សាធម្មតាទេឈ្មោះវាគឺប្រេងបលៃស្អាតស្អាតសម្រាប់បងប្អូនចាដែលមានស្បែកជ្រួញស្បែកអត់ស្អាតស្បែកខូចស្បែកឡើងអាចរុយស្បែកគ្មានសំណើមណាកោសិកាស្បែកលែងបង្កើតខូឡាជែនណាបាត់បង់ខូឡាជែនច្រើនប្រេងបលៃសាច់ស្អាតជួយបង្កើតជួយសាងខូឡាជែនឡើងវិញបងណាប្រេងបលៃសាច់ស្អាតជួយសាងខូឡាជែនដល់ស្បែកបងប្អូនឡើងវិញអ្វីដែលស្បែកបងទទួលបានណាគឺមានខូឡាជែនបាត់ជ្រួញបាត់រុយស្បែកភ្លឺរលោងស្អាតបាទអ្នកស្បែកសខ្ញុំបញ្ជាក់ជូនណាសម្រាប់អ្នកស្បែកសគឺធ្វើឲ្យស្បែកគាត់បែកឈុកហ្មងណាបងណាបើសិនជាស្បែកគាត់សគាត់លាបប្រេងបលៃសាច់ស្អាតទៅគឺបែកឈុកហ្មងណាគឺចេញបែកឈុកហ្មងបងសំឡាញ់សបែកឈុកហ្មងណាសបែកឈុកស្អាតហ្មងអញ្ចឹងត្រៀមខែ1សម្រាប់អតិថិជនម្ដងណាកន្លងមកខ្ញុំមានកដោថែមសម្រាប់បងប្អូនជាទូទៅអតិថិជនគាត់តបថាអតិថិជនគាត់តបថាគាត់ថាចុះមិនក៏មិនអោយអតិថិជនអាឡើងអតិថិជនត្រៀមអតិថិជនត្រៀមបងណាមិនដឹងថាបងទិញឈុតណាបានប្រេងបលៃស្អាតទេខ្ញុំមិនដឹងទេណាខ្ញុំដឹងថាអតិថិជនដែលទិញគឺត្រៀមខ្ញុំមានប្រេងបលៃស្អាតថែមជូនបងណាខ្ញុំឲ្យស្បែកបងស្អាតគ្រប់គ្នាណាឲ្យស្បែកបងចាំគ្រប់គ្នាស្បែកចាំហ្មងសាច់ចាំហ្មងណាអងាយចាស់ហេធានាជូនចម្រាញ់ហ៎បងបងលែមកជីសេរ៉ូមមកជីប្រើមួយណាមុនមួយណាក្រោយសេរ៉ូមមុនហាណាទ្រូសេតហាណាសេរ៉ូមមុនមកជីក្រោយប៉មីសំណប់ចិត្តណាលាបម្ដងទេបងមើលលាបពេលយប់ហើយគេងល្អណាស់អ៊ំរដ្ឋាសុដីបងមីងខ្ញុំគាត់ទៅនឹងកាត់កូនរួចហើយគាត់មានបញ្ហាដោះគាត់មានដុំរឹងដូចអង្គញ់បានបងបងអ៊ំរដ្ឋាជំរាបសួរបងអ៊ំរដ្ឋាហូបបានបងហូបបងយើងមានអតិជនដែលមានគីសដំច្រើនណាស់បងជួយបានបងឲ្យគាត់ហូបណាបងណាឲ្យគាត់ហូបបានអត់អីបងរដ្ឋាណាបានបនធ្វើបនបានបងជំរាបសួរបាត់យូណាអញ្ចឹងប្រេងបលៃស្អាតបងត្រៀមហើយបងមើលខ្ញុំប្រាខ្ញុំប្រាប់បងឲ្យហើយណាចាហាណាកំសាហាមដាណារាជនីស្បែកសចាំទីស្នប់ចិត្តឡៃហួយចាំទីស្នប់ចិត្តអញ្ចឹងប្រេងបលៃស្អាតវិធីប្រើដល់ល្អបំផុតណាបងលៀបហើយគេណាចោលអស់ហើយបងចោលអស់ហើយអត់អីទេចោលអស់លេងហើយណាវាពណ៌លឿងអញ្ចឹងពេលបងលៀបចូលស្បែកទៅវារៀងបែកលឿងណាវារៀងបែកលឿងបន្តិចណាប្រេងហ្នឹងវាមានពណ៌លឿងអញ្ចឹងពេលបងលៀបចូលស្បែកវារៀងពណ៌លឿងស្អែកឡើងពេលបងលៀងចេញលៀងទឹកចេញវាបែកចេញជាសវិញណាប្រេងហ្នឹងវាប្រែវាប្រែទៅជាពណ៌សទៅដល់គោវិញណាវាទៅជាសទៅដល់គោវិញណាប្រេងហ្នឹងពេលលៀបពណ៌លឿងពេលលៀងចេញវាសទៅដល់គោណាអញ្ចឹងបងលៀបហើយគេងបងលៀបគេងល្អបងណាខ្ញុំដាក់ថែមទៀតហើយខ្ញុំចូលចិត្តលៀបអាពេលឡាយហ្នឹងព្រោះអាធម្មតាពេលនៅតែឯងខ្ញុំខ្ជិលលៀប
អញ្ចឹងឈៀតពេលឡាយនឹងល្អណាស់លៀបអត់លៀងទឹកចាញ់ទេលៀបហើយនឹងចាំទុកចាំណាប្រេងបន្លែងស្អាតស្អាតបងមួយអាទិត្យលៀងម្ដងមួយអាទិត្យលៀងមួយថ្ងៃណាមួយអាទិត្យបងប្រើមួយយប់ម្ដងណាមួយអាទិត្យបងប្រើម្ដងបងលៀបហើយបងគេងបងសម្លាញ់កុំលៀងចាញ់ណាបងលៀបហើយបងពេលអាយវែងហើយបងគេងទៅល្អណាបងណាសាងខូឡាជែនអរគុណបងមុំសាងខូឡាជែនបងហួយសឹកមកអរគុណបងសម្លាញ់ណាសាងខូឡាជែនឲ្យស្បែកបងប្អូនតឹងណែនបាក់ជ្រួញបំបត្តិបញ្ហាជ្រួយណាជួយឲ្យសាច់ចាមក្មេងជាងវិញងាយចាស់បើសិនជាអ្នកលៀបនឹងស្បែកកត់សគឺធ្វើឲ្យបែកឈុកហ្មងសបែកឈុកបងសម្លាញ់ណាសបែកឈុកណាបើសិនជាសបបងខ្មៅបងលៀបបងលៀបប្រេងបលៃសាច់ចាមណាបងខាត់ស្បែកសិនបងខាត់រាជនីស្បែកសសិនណាបងចង់បានស្បែកសបងខាត់រាជនីស្បែកសសិនណាបងលៀបប្រេងបលៃសាច់ចាមស្អែកឡើងបងលៀបលេទាំងអស់ណាស្អែកឡើងបងលៀបលេទាំងអស់បងសម្លាញ់ណាបងធ្វើអញ្ចឹងបងដឹងណាខ្ញុំប្រាប់បងឲ្យច្បាស់បងដឹងថាប្រេងបលៃសាច់ចាមមួយទឹកបងប្រើមួយយប់មួយទឹកបងប្រើមួយយប់មួយទឹកបងប្រើមួយយប់ណាថ្ងៃដែលបងប្រើប្រេងបលៃបងលៀបលេបងលៀបលេទាំងអស់ណារាជនីស្បែកស3ថ្ងៃបងប្រើម្ដង3ថ្ងៃបងប្រើម្ដង3ថ្ងៃបងប្រើម្ដងពេលអាចទៅវិញមកសម្លាញ់ស្បែកបងសសាច់ចាំអត់ងាយចាស់ឯធានាជូនណាស្បែកបងសសាច់ចាំអត់ងាយចាស់ឯបងសម្លាញ់ណានេះលាបម៉ាសាលាបម៉ាសាបងសម្លាញ់ណាលាបទៅវាបាយពណ៌លឿងអញ្ចឹងព្រោះឯសាច់វាពណ៌លឿងណាទឹកវាពណ៌លឿងប្រេងហ្នឹងទឹកវាពណ៌លឿងលាបទៅវារៀងពេលបងប្អូនលាបទៅវារៀងក្ដៅតិចតិចក្ដៅកាហាមិនក្ដៅកាហាក្ដៅតិចតិចតិចណាក្ដៅតិចតិចតិចអត់យល់រៀងតិចតិចតិចច្រឡំក្ដៅលាបទៅវារៀងតិចតិចតិចបងប្អូនណារៀងតិចតិចអញ្សឹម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 តិចតិចណាតិចអញ្សឹមអញ្សឹមតិចតិចបងលាបហើយមកអាចចូលស្ពងបានណាបើបងចង់បងលាបហើយចូលស្ពងឬស្ពងហើយបងលាបក៏បានដែរណាស្ពងហើយបងលាបម៉ាសាអញ្ចឹងបងម៉ាសាបើឲ្យសាងខូឡាជែនណាបើអត់ម៉ាសាសាងខូឡាជែននេះបងលាបបងម៉ាសាម៉ាសាបងតាប់តិចតិចម៉ាសាតាប់តិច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 បងប្អូនណាបង្កើតខូឡាជែនឲ្យស្បែកបងប្អូនបង្កើតខូឡាជែនឲ្យស្បែកបងប្អូនអត់ងាយចាស់ទេសាច់ចាំល្អណាស់សាច់ចាំល្អណាស់បងសម្លាញ់ណាសាច់ចាំល្អណាស់បងសម្លាញ់ណាសាច់ចាំល្អហ្មងប្រេងបលៃសាច់ស្អាតត្រៀមខែមួយបងប្អូនអតិជនត្រៀមទទួលកដោប្រេងបលៃសាច់ស្អាតបាទបងខ្ញុំទៅនឹងទិញឲ្យប្រពន្ធមួយឈុតដែរហ្នឹងបងទិញអូបងអ៊ំរដ្ឋាអគុណបងសម្លាញ់អគុណបងបងអ៊ំរដ្ឋាប្រពន្ធបងហូបទៅបានធូរជួយឲ្យ feedback ផងបងណាចង់បានជម្រុញ52ចុង28អឺបានអឺបងថ្ងៃគីមបានបងបានបងទិញថ្ងៃ28បានបងសម្លាញ់អឺយីបងរីយីរីលក់មិនបងចាសំណាប់ចិត្តណៃចង់បានប្រេងបលៃស្អាតអត់លក់អីបើប្រេងបលៃស្អាតលក់ទេត្រៀមទុកជូនបងប្អូនអឺស្រែស្រូវដូចបងអូមិនអាចទេហើយខួរក្បាលមិនអាចអាចមែនបាននិយាយអាចទេហើយឈួតទេអីអាហ្នឹងមិនអាចទេប្រេងបលៃប្រេងបលៃណាមានច្បាប់ពីក្រសួងសុខាភិបាលឡប់ណានេះមើលច្បាស់នេះប្រេងបលៃស្អាតមានច្បាប់ពីក្រសួងសុខាភិបាលហើយទៅអាចអីឡប់ភ្នែកហែងឈួតមែនអឺអាភ្នែកមានបញ្ហាប្រេងបលៃស្អាតទៅអាចឲ្យមុនឈួតមែនតាវាខួរក្បាលវាសិតតែលាមកអាលាមកអាប្រែតអូអាប្រែតភ្នែកក៏ខ្វាក់នោះខ្វាក់ហើយតិចចេញទៀតអើចេញមក account fake បងប្អូន
ចេញមកសើពួកអា account fake មកជេអើយអាប្រែតអាថោកមិនដែរមិនអាថោកណាអូខេបងប្អូនចានេះប្រេងប្រៃសេះស្អាតណាឥឡូវនេះមកលេទៅអប់វិញចាលេទៅអប់សំណប់ចិត្តណាលេទៅអប់សំណប់ចិត្តលេទៅអប់សម្រាប់បងប្អូនដែលចង់បានស្បែកសសម្រាប់ខ្ញុំខ្ញុំលាប2ថ្ងៃឃើញផ្លែឃើញសអតីតជនខ្ញុំគាត់លាបតែ3ថ្ងៃឯងគាត់លាបតែ3ថ្ងៃគឺថាឃើញផ្លែឃើញសហើយម្សិលមិញហ្នឹងគាត់ថាស្បែកខ្មៅមិនដែរជាសហើយលាបលេនឹងទៅជាប្រែសបល់មកសវិញអញ្ចឹងណាអញ្ចឹងបងចាប់អារម្មណ៍ប្រម៉ូសិនក៏មានដូចគ្នាដែរណាលេទឹកអប់150ជន់សល់30បងណាលេទឹកអប់ជំនួយស្បែកសសធម្មជាតិសច្ចាមិនងាយចាស់ណាឲ្យស្បែកភ្លឺរលោងដូចគ្នាចាបើបានប្រើគូជាមួយប្រេងប្រឡេស្អាតបានប្រើគូជាមួយនឹងរីជីនីស្បែកសទៀតអូស្បែកសស្អាតបងណាស្បែកសស្អាតណាស់បងសម្លាញ់150ជន់សល់30ឡៃហួយជេហើយសំណប់ចិត្តលេទឹកអប់លក់មិនសំណប់ចិត្តលេទឹកអប់130ប៉មាសតម្លៃពេញ50ចន់ចោលនសល់130បងម្ដាយខ្ញុំហូបសារ៉ាគូស៊ីនឹងហើយគាត់រៀងក្តៅខ្លួនអូគាត់ក្តៅខ្លួនដោយសារគាត់លើខ្លាញ់បងបងអ៊ុំរថាឲ្យគាត់បន្ថយគ្រាប់ឲ្យតិចបងណាឲ្យគាត់បន្ថយគ្រាប់ឲ្យតិចបងតើឲ្យបន្ថយគ្រាប់ទេក្តៅខ្លួននឹងប្រហែលជាមួយអាទិត្យអីបងណាឬក៏3ថ្ងៃមួយអាទិត្យអញ្ចឹងបងឲ្យគាត់បន្ថយគ្រាប់ទៅលែងក្តៅបងសម្លាញ់ណាអីមកទៀតមកអីមកទៀតមកឥឡូវដល់វគ្គលេទៅអប់វិញណាលេទៅអប់អត់ឈឺទៅហើយអត់ឈឺទៅអញខ្វល់មួយហេអត់ឈឺទៅហើយទៅនេះអញខំមិនទៀតទៅអញចង់ខំមិនអីខំមិនទៅអញនឹងឈឺបើសិនជាហែងដាក់ profile ពុតហែងជេណាហែងចង់ហែងប្រខោឈ្មោះផលិតផលអីអាហ្នឹងអញឈឺតែបើហែងដាក់ profile មក fake profile ឲ្យមក comment អញ្ចឹងណាអត់ឈឺទេអាកូនណាអត់ឈឺទេអាបើអូរាជនីស្បៃសបើរាជនីស្បៃស125ឡាបើអូនឯងលាងខ្លួនឲ្យស្អាតបើមានលាងខ្លួនឲ្យស្អាតហើយឯងលាយចូលគ្រប់មុខនឹងខាត់ណាហើយខាត់ទុករយៈពេល15ទៅ20នាទីណាមួយអាទិត្យអូនឯងអាចខាត់បាន2ដងណាឲ្យបុគ្គលិកតបឆាតបងដាវីអើយដាវីស្នប់ចិត្តហើយបុគ្គលិកឡើងដាច់កន្លៅទៅពើមាសបុគ្គលិកឡើងដាច់កន្លៅទៅពើមាសស្នប់ចិត្តបុគ្គលិកអោះមកយកមិនបុគ្គលិកតបដល់ម៉ោង2យប់ហ្នឹងបានគាត់ឈប់ម៉ោង2យប់បានគាត់ឈប់តបស្នប់ចិត្តណាម៉ោង2យប់បានគាត់ឈប់តបអភ័យទោសបងប្អូនឲ្យតបឆាក់អត់តន់ទេស្នប់ចិត្តហើយណាអញ្ចឹងអាមួយស្អីអាអ្នកស្រែស្រូវអាស្រែស្រូវស្រួយអីនេះណាហើយមិនបាច់មកខំមិនដុតអញទេហាអញមិនឈឺអញនឹងខ្វល់ខួរក្បាលមួយគួរក្បាលអញទៅខ្វល់មួយហើយទេណាគាត់ហូបកន្លះក្របហើយបងអូកន្លះក្របហើយនៅតែក្តៅមកក្របពុះជា4មួយថ្ងៃមួយចំណិតទេបងសម្លាញ់បងរថាមួយថ្ងៃតែមួយចំណិតទេបងសម្លាញ់ណាចាអញ្ចឹងអញឈឺលូត្រាតា account ពិតណា account ពិតប្រខោចផលិតផលប្រខោចឈ្មោះផលិតផលអញអាមោះបងប្អូនអភ័យទោសណាអភ័យទោសខ្ញុំសូមនិយាយពាក្យមួយវាអញ្ចឹងហ៎អូប៉ុន្តែក៏និយាយអញ្ចឹងវាដូចជាអសុជីវធម៌នេះបងប្អូនណោះគឺត្រូវនិយាយថាខ្ញុំណាខ្ញុំអត់ឈឺទេអូខ្ញុំអត់ឈឺខ្ញុំក៏អត់ឈឺដែរណានិយាយពាក្យឲ្យសមរម្យព្រោះឲ្យគាត់លក្ខណៈថោកទាបកម្រិតមានជីវធម៌ណោះខ្ញុំនឹងឈឺបើសិនជា account ពិតណាបងខូចឈ្មោះប្រផលខ្ញុំណាអានោះខ្ញុំឈឺតែក៏មិនឈឺណាស់ណាដែរព្រោះអីក៏មានអតីតជនខ្ញុំចាំកាន់ជើងណោះអតីតជនណោះបងប្អូនណោះហើយក៏អត់ខ្វល់ដែរបើចេញមកភ្លាវភ្លើអញ្ចឹងណា
្រាន់តែអតីតជនខ្ញុំស្ដោះទឹកមាត់ណាក៏ស្លាប់ដែរណាអតីតជនខ្ញុំស្ដោះម្នាក់មួយម្នាក់មួយម៉ាត់ម្នាក់ម៉ាត់ហ្នឹងក៏ស្រុតក៏លងទឹកមាត់អតីតជនខ្ញុំស្លាប់ដែរអញ្ចឹងក៏ខ្ញុំមិនខ្វល់ដែរណាអញ្ចឹងមិនបាច់មកព្យាយាមបង្ខូចឈ្មោះប្រផាខ្ញុំឯងណាបញ្ជាក់ជូនណាអូយក្អូបណាស់សំណប់ជ្រៃក្អូបម៉េះលេទឹកអប់លេទឹកអប់ម៉ែក្អូបបងហើយលៀបសោះឲ្យក្អូបទៀតអញ្ចឹងខ្ញុំសូមបញ្ជាក់មិនបាច់មកព្យាយាមបង្ខូចឈ្មោះផលិតផលខ្ញុំទេវាអត់ប្រយោជន៍ត្រូវបងប្អូនត្រូវអត់វាអត់ប្រយោជន៍ទេគ្រាន់តែអ្នកឯងបខូចណាអតីតជនខ្ញុំគាត់ចេញមួយម៉ាត់ម៉ាត់ម៉ាត់មកអ្នកឯងនឹងក្អួតឈាមស្លាប់ហើយកុំមកអីណាមិនបាច់ព្យាយាមមកបង្ខូចឈ្មោះផលិតផលខ្ញុំទេវាអត់ប្រយោជន៍តែព្យាយាមដាររកយុទ្ធសាស្ត្រណារីរកយុទ្ធសាស្ត្រសម្រាប់លក់ប្រផោខ្លួនឯងវិញទៅណាព្យាយាមរីរកយុទ្ធសាស្ត្រថ្មីថ្មីដើម្បីលក់ផលិតផលខ្លួនឯងឲ្យដាច់ទៅមិនបាច់មកបង្ខូចឈ្មោះផលិតផលគេទេណាក្រុមហ៊ុនគេធំប៉ុណ្ណេះណាគេបង្កើតក្រុមហ៊ុនគេបានធំប៉ុណ្ណេះលក់មានច្បាប់ត្រឹមត្រូវនេះមិនមែនប្រផោគេអត់ទេត្រូវបងប្អូនពេញពេញទៅអត់យកខួរក្បាលខ្លួនឯងខួរក្បាលខ្លួនឯងគិតពិចារណាតែប៉ុណ្ណឹងឯងខួរក្បាលណាមួយដុំមួយគីឡូដូចគេណាគិតអញ្ចឹងបើប្រតិផលគេអន់សួរថាគេបរិក្រមហ៊ុនបានធំអត់ណាបើប្រតិផលគេអន់គេអាចអង្គុយមកឡាយលក់មានអ្នកមើលអញ្ចឹងអត់គិតតែប៉ុណ្ណឹងឯងបានហើយណាខួរក្បាលគិតឲ្យមានប្រយោជន៍បរដ្ឋាអគុណបងអគុណបងសុកចិត្តណាហ្នឹងហើយលៃហួយណាអញ្ចឹងឈប់ល្មមឈប់ណាអាបង្កើត account មកជេរមកបខុសឈ្មោះប្រផោគេឈប់ទៅទៅរកស៊ីខ្លួនឯងវិញហ្នឹងត្នេត្នេម៉េះណែមិនឆ្ងល់បងប្អូនបងប្អូនជួយជួយជួយទីខ្ញុំអត់យល់ណាខ្ញុំអត់យល់អាពួកហ្នឹងវាត្នេខ្លាំងហ៎ណាឆ្ងល់ពីតនេខ្លាំងហ៎តោះលេទាំងអស់បងណាមកដល់50ចុះដល់30បងសម្លាញ់ណាប្រម៉ូសិនទាំងអស់គ្នាណាបងណាអរគុណលីដាអរគុណពេញពេញបើអ្នកឯងមិនជឿកុំខំមើលអីឆ្ងល់ដល់ហើយហ្នឹងហើយសុភ័ក្រអឺហើយតែខួរក្បាលគាត់ហ្នឹងចង់ថាវល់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 អីចឹងណាហើយមនុស្សគាត់ហ្នឹងចង់ថាគាត់អត់ចូលចិត្តឲ្យគេមានក្តីសុខទេគាត់ចូលចិត្តធ្វើឲ្យគេហ្នឹងក្តៅក្រហាយហើយបើសិនគាត់អាចយកខួរក្បាលគិតសាថ្មីបើសិនជាខ្ញុំបើសិនជាគាត់នឹងជាខ្ញុំហើយអង្គុយឡាយើងមានគេមកខមមិនអញ្ចឹងអញ្ចឹងសួរថាខឹងអត់គាត់អាចដែរចេះយកខួរក្បាលគាត់ឬក៏យកចិត្តគេដាក់ចិត្តខ្លួនឯងឯងអូអញ្ចឹងឯងអោះខ្ញុំសុំទោសខ្ញុំនិយាយលេងទេចាយកំខឹងអញ្ចឹងវិញអត់អីទេសំណប់ចិត្តចាយស្មានតែឯងពួកខលខោចពួកអីសបោរហងថ្ងៃនឹងអញ្ចឹងស្រែស្រូវដូចបងសំណប់ចិត្តព្រោះឥឡូវនឹងសបោណាស់អ្នកដែលបង្ខូចឈ្មោះប្រផោចាយសត្វតអ្នកលក់ប្រផោដូចគ្នាតែគាត់បង្កើត account fake មកមកជេរមកបង្ខូចអត់អីទេបើចង់ថាអីទេអូនសំឡាញ់អត់អីទេចែស្មានតាពួកអាក្រក់ដែរវាធ្វើអីស្រែស្រូវវាធ្វើអីទេក្រៅពីបង្កើត account fake មកបង្ខូចឈ្មោះប្រផោគេអញ្ចឹងណាដំបងចែឈឺរហូតដល់លែងឈឺណាមុនដំបងខឹងខ្លាំងណាមុនដំបងអាពួកអាបង្កើត account fake មកជេរខឹងដល់ពេលគិតសបទៅណាគេថាវាស៊ាំណាវាស៊ាំដដែលវាមានបំណងចង់ឲ្យយើងខូចឈ្មោះ
ដើម្បីឲ្យគេលែងទិញលឿងលែងជាជាក់ប៉ុន្តែដោយសារតែខ្ញុំមានអតីតជនបងប្អូន fan នៅ Facebook អតីតជនខ្ញុំគាត់គ្រប់ត្រូលគាត់នៅតែលើកទឹកចិត្តគាត់នៅតែជួយយើងអញ្ចឹងខ្ញុំលែងខ្វល់ឯងបងប្អូនអញ្ចឹងណានេះសិតរបស់បងប្អូននេះគាត់ខំមិនទាំងអស់នេះសិតរបស់គាត់កាន់ជើងសិតរបស់គាត់យល់ដឹងពីប្រផាសារាគូស៊ីសិតរបស់គាត់ស្គាល់សតអតីតជនឯគាត់ជាអញ្ចឹងគាត់ជួយយើងដល់ពេលអញ្ចឹងឥឡូវខ្ញុំលែងខ្វល់ហើយចង់ប្រខុយប្រខួយអីខ្ញុំលែងខ្វល់ហើយបងប្អូនលែងខ្វល់ហើយណាអរគុណណាអូយអរគុណសំណាក់ចិត្តអរគុណបងប្អូនអតីតជនដែលជួយគ្រប់ត្រួតរហូតមិនជួយតែគ្រប់ត្រួតណាជួយការពារទៀតជួយការពារទៀតណាអរគុណលៃហួយជួយការពារអត់ឲ្យអ្នកណាប៉ះពាល់យើងបានទៀតអតីតជនខ្ញុំថានិយាយថាជាទីស្រឡាញ់ណាស់មីមែនអតីតជនខ្ញុំអញ្ចឹងអតីតជនខ្ញុំអត់បានទេអត់អីទេស្រែស្រែរីបងអត់អីសំណាប់ចិត្តអត់អីបើអូនឯងល្អណាអូនអូនឯងដឹងថាខ្លួនឯងធ្វើខុសអូនឯងសុំទោសអូនឯងធ្វើបានល្អណាបើមាសមនុស្សត្រូវចេះអត់ឱននៅតែចេះលើកលែងមនុស្សត្រូវចេះដឹងពីកំហុសខ្លួនឯងល្អណាបើអត់អីទេសំណាប់ចិត្តអីឯងអូនឯងធ្វើបានល្អអាឡែនអើយអាឡែនមិនដូចគ្នាទេបើពូក៏ជួយបានអូនអាឡែនមនុស្សមិនដូចគ្នាទេគាត់ព្យាយាមបង្ខូចឈ្មោះយើងឲ្យខូចទៅដើម្បីឲ្យយើងលក់ដាច់ដើម្បីលក់ដាច់លំផោះគាត់ប៉ុន្តែមានដាច់ស្អីគ្រាន់តែគាត់បង្ខូចឈ្មោះយើងផ្លែតអាពេជនចេញមកព្រុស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 ដាក់មួយម៉ាត់មានអ្នកខ្លះជេរអញ្ចឹងជេរយោអ្នកខ្លះការពារអញ្ចឹងអ្នកខ្លះការពារអញ្ចឹងដោយសន្យានេះណាបងប្អូនផ្សេងផ្សេងទាំងអស់នេះគាត់ការពារសារាយគូស៊ីណាគាត់ថាកុំប៉ះពាល់សារាយគូស៊ីណាគាត់និយាយអញ្ចឹងកុំប៉ះពាល់ប្រផាននឹងព្រោះអីគាត់ជាឫសាហ្នឹងគាត់និយាយកថាគាត់ជារសាស្រ័យគូស៊ីអញ្ចឹងកុំប៉ះពាល់ប្រផលគាត់ចែប្រាក់ឈ្មោះខ្ញុំផងឈ្មោះចែមិនដឹងទេគាត់និយាយកថាកុំប៉ះពាល់ស្រ័យសម្បត្តិគូស៊ីរបស់គាត់គាត់ជារសាហ្នឹងអញ្ចឹងហាមអ្នកណាប៉ះប្រផលគាត់និយាយថាគាត់និយាយមកខ្ញុំរំភើបខ្លាំងណាខ្ញុំនិយាយមែនខ្ញុំរំភើបខ្លាំងដោយសារអតីតជនគាត់ស្រាញ់អីស្រាញ់ស្រ័យស្រីរីបអគុណពៅមាសច្រឡំដោយសារអតីតជនគាត់ស្រឡាញ់សារាយសមុទ្រគូស៊ីគាត់ជាដោយសារសារាយសមុទ្រគូស៊ីត្រូវអត់បងប្អូនខ្ញុំនិយាយត្រូវអត់បើខ្ញុំនិយាយខមមិនមួយថាលើបអូលើបឲ្យគេស្រឡាញ់រហូតឈឺក្បាលថ្ងៃសារាយគូស៊ីប្រកែកណាពៅមាសត្រូវអត់អតីតជនត្រូវអត់អីតូណូស៊ីនស្នាប់ចិត្តខ្ញុំនិយាយត្រូវអត់ជំរាបសួរអតីតជននិយាយទីស្រឡាញ់ខ្ញុំនិយាយត្រូវអត់បើនិយាយត្រូវខមមិនមួយផងខ្ញុំនិយាយត្រូវអត់អាឡែនត្រូវសំណាប់ចិត្តខ្ញុំនិយាយត្រូវអត់ស្រ័យគូស៊ីជឿក្បាលជាប្រចាំប្រកាយណាសំណាប់ចិត្តតើឥឡូវសូមបង្ហាញលេទៅអត់ណា3ប្រភេទនេះតើអានេះអត់មានលក់ទេជំភូស្អីជំភូអានេះសម្រាប់ហ្វ្រីជាកាដូនៅខែ1ខែ1យើងត្រៀមយកកាដូប្រេងបល័យសាច់ស្អាតណាតើខ្ញុំសូមបញ្ជាក់មិនចាយមិនដឹងទេស្រ័យស្រីបងខ្ញុំសូមបញ្ជាក់សម្រាប់អ្នកដែលចង់បានសាច់សសាច់ចាំមិនងាយចាស់សែនស្អប់ត្រូវអ្នកចាន់ធីក៏ថាត្រូវម៉ាក់យូរីនក៏ថាត្រូវលើបអូលើបមែនលើបមែនលេអេមលីអូនឯងសួររឿងសមាជិកនឹងគេលែងនិយាយអូចាខ្ញុំក៏ប្រាប់ប្រផគូស៊ីដែរអូអាឡៃដល់កូនសម្រាប់ចាត់ខ្ញុំឆ្លៃសម្រាប់ធម្មជាតិនោះអូយូមីអរគុណយូមីនេះអរគុណយ៉ានីអរគុណយ៉ានីខ្ញុំប្រើសារាយគូស៊ីល្អណាស់បងកើតឬដងបាក់នឹងរោគស្ត្រីហើយស្បែកខ្ញុំឡើងខ្មៅអឺពីមុនរោគស្ត្រីស្បែកឡើងខ្មៅឥឡូវប្រើបាត់ហើយបើគីឡូឡើងរហូតទៀតអូមកបងមិនអី
តិចទៀតស្រក់គីឡូវិញប្រហែលដូចខ្ញុំអញ្ចឹងណាបងសុខៀងប្តីខ្ញុំគាត់ទិញ4កំប៉ុងហូបអស់មួយកំប៉ុងគាត់ថាហូបមួយថ្ងៃប្រមាណគ្រាប់អូបងសុខៀងកណ្ដាស់ណែនាំមកសម្លាញ់លេបត្រូវហើយល្អណាស់អរគុណសៀងលៀងស្រ័យស្រ័យរីបអរគុណសំណាប់ចិត្តបានបនធ្វើបនបានបនមកលីសត្រូវអត់ត្រូវត្រូវចាន់ទីពិសិដ្ឋចាន់ទីខ្ញុំមិនដែរប្រាប់លផបងទេខ្ញុំប្រើចង់បានប្រម៉ូសិនអូឆាសំណាប់ចិត្តឆាសំណាប់ចិត្តអឺរៀលឆាសំណាប់ចិត្តតោះអរគុណឃីតោះឥឡូវនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនណាប្រេងបលៃសាច់ស្អាតដល់លក់ទេទុកកដោជូនសម្រាប់បងប្អូនខែ1មកខែ1ហ្នឹងគឺខ្ញុំដាក់កដោប្រេងបលៃសាច់ស្អាតដល់បងប្អូនសម្រាប់អ្នកដែលទិញផលិតផលណាចាកដោជូនអតិថិជនម្ដងណាអញ្ចឹងប្រេងបលៃសាច់ស្អាតណាប្រាគូជាមួយលេទាំងអស់ប្រាគូជាមួយរាជនីស្បែកសស្បែកបងស្អាតណាស់ស្បែកសស្អាតសាច់ចាំអង្គចាស់ខ្ញុំធានាជូនណាបង្កើតខូឡាជែនលើស្បែកបងប្អូនឡើងវិញណាប្រេងបលៃសាច់ស្អាតសម្រាប់បង្កើតខូឡាជែនឲ្យស្បែកបងស្អាតសាច់ចាំអង្គចាស់រាជនីស្បែកសនឹងលេទាំងអស់ជួយស្បែកបងសសាច់ចាំអង្គចាស់ដូចគ្នាស្បែកបាត់ស្នាមសបាត់ស្នាមបាត់សង្វាណាអញ្ចឹងស្បែកសបាត់ស្នាមបាត់សង្វាសាច់ចាំអង្គចាស់បង្កើតខូឡាជែនបងប្រើឈុតអញ្ចឹងណាអានេះមួយឈុត25 3ឈុត50អានេះមួយឈុតនេះ50ដុល្លារជាន់សល់30$50ដុល្លារជន់សល់30ណាសំណប់ចិត្តសំណប់ចិត្តណាចាប្រផបងប្រើល្អទាំងអស់កូនសំណប់ចិត្តអាលីយ៉ាគាត់ឥឡូវឲ្យប្តីគាត់ប្រើទីល្អណាស់ចាយអរគុណអាឡែនអាឡែនសំណប់ចិត្តបងលេបថ្នាំនឹងធ្វើទុកបន្ថយគ្រាប់មែនបងអ៊ំខ្ញុំក៏លេប3 4ថ្ងៃហើយធ្វើទុក4ថ្ងៃបន្ថយគ្រាប់អូនទួយបន្ថយគ្រាប់តិចផុតសំណប់ចិត្តណាបាត់ថយគ្រាប់ឲ្យតែញផត់បងស្រីខ្ញុំដោះសាច់ច្រមុះលេបាន4ថ្ងៃធូរដកដង្ហើមស្រួលលីសាប្រៃវៃអកូនស្នប់ចិត្តលីសាប្រៃវៃអកូនស្នប់ចិត្តថត1គាត់លេស្រាគូស៊ីបាន4ថ្ងៃគាត់ដកដង្ហើមបានធូរវិញគាត់មានបញ្ហាដោះសាច់ច្រមុះអកូនស្នប់ចិត្តតឥឡូវខ្ញុំសូមប្រម៉ូសិនម្ដងទៀតណាឥឡូវនេះខ្ញុំសូមរៀបប្រម៉ូសិនឈុតសង្វាឈុតសង្វាកងជ័យបច្ចៈជួនប្រេងប្លែអត់តន់លួយអញ្ចឹងសូមដកចេញណាប្រេងប្លែសេះស្អាតសូមដកចេញអត់ប្រម៉ូសិនឲ្យបងប្អូនទេតោះឥឡូវនេះសម្រាប់បងប្អូនចារៀងរដូវប្រកែនេះសម្រាប់ចិត្តសម្រាប់បងប្អូនដែលមានស្បែកខ្មៅហើយស្នាមហើយសង្វាច្រើនតោះស្បែកខ្មៅសង្វាសង្វាហើយស្នាមអ្នកកូនខ្ចីអ្នកកូនខ្ចីល្អណាស់ណាឈុតសង្វាកូនខ្ចីឈុតស្បែកសខ្ញុំរៀបឈុតឲ្យបងប្អូនមើលណារាជនីស្បែកសមួយឈុត25ពើមាសខ្ញុំប្រាឈុតមុខមួយឈុតឆាប់ឃើញផលិតផលណាចាយអូឈុត100មែនស្នាប់ចិត្តឈុត100មែនស្នាប់ចិត្តប្រាប់ចាយតិចមកប្រហែលឈុត100ឯងស្នាប់ចិត្តណោះឈុត100លក់ថ្ងៃសាក់ខាងស្អែកថ្ងៃទៀតណាសូដាលីស្នាប់ចិត្តខ្ញុំប្រាឈុតមុខមួយឈុតឆាប់ឃើញផលិតផលណាចាយអរគុណដាលីបាត់អីគេបើជួយប្រាប់ផងបាត់អីគេស្នាប់ចិត្តជួយប្រាប់ផងណាតោះអូខេណាំបុនរៀលសំណប់ចាក់ថ្ងៃ29មកថ្ងៃ29គេទៅបើកលក់មួយថ្ងៃទៀតណាដាលីនអូនឯងបាត់អីគេជួយប្រាប់ផងសំណប់ចិត្តណាដើម្បីអ្នកមានបញ្ហាដូចអូនក៏ទិញប្រើដែរតោះឥឡូវនេះខ្ញុំសូមរៀបឈុតសាច់ចាំឈុតស្បែកសឈុតសង្វាអឺអ្នកលក់តឡាននេះបងប្អូនណាតោះឥឡូវនេះខ្ញុំសូមបង្ហាញពីឈុតស្បែកសឈុតសង្វាជូនបងប្អូនណាបើសិនជាបងប្អូនមានសង្វាបងប្អូនខាត់រាជនីស្បែកសណាហើយមកខាត់ហ្វូមការក្លាបន្ទាប់មកមកលាបឡេមុខ
មុនបាត់រោលស្បែកមុខអត់ជាតិខ្លាញ់អស់ជាតិខ្លាញ់អបាត់មុនបាត់រោលស្បែកមុខអស់ជាតិខ្លាញ់អអរគុណសំណប់ចិត្តប្រាមេជីសេរ៉ូមសាច់ចាំឈុត100មែនបាត់មុនបាត់រោលស្បែកមុខអស់ជាតិខ្លាញ់អរគុណសំណប់ចិត្តដាលីនអូនឯងប្រើឈុត100មែនជួយប្រាប់ចាយផងអូនណាក្រុមហ៊ុននៅផ្លូវ271សំណប់ចិត្តតោះឥឡូវនេះខ្ញុំសូមប្រម៉ូសិនឈុតស្បែកសឈុតសឈុតសង្វាណាបងប្អូនឆ្លងតលេហើយមានសង្វាអ្នកដែលឆ្លងតលេហើយមានសង្វាបងកុំអស់សង្ឃឹមខ្ញុំណែនាំបងប្រើកុំទុកយូរបើបងពយាទុកយូរស្បែកបងសង្វាមិនងាយបាក់វិញទេសង្វាខ្មៅគឺខ្មៅកប់ហ្មងណាអ្នកខ្លះសង្វាក្រហមអ្នកខ្លះសង្វាខ្មៅឈុត100ហើយសារាគូស៊ីទៀតចាអូកូនដាលីនសំណប់ចាត់ពីមុនប្តីគេទិញឲ្យនឹងមែននឹងមែនឬថាពីមុនប្តីទិញឲ្យមែនតោះអញ្ចឹងបើបងឆ្លងតលេហើយបងមានសង្វាក្រហមសង្វាខ្មៅណាខ្ញុំប្រើឈុត100បាត់មុនអស់ 50% ហើយផលិតផលសម្រាប់ធម្មជាតិល្អទាំងអស់អូអរគុណសំណប់ចិត្តអឺខំប្រឹងឲ្យ feedback ទៅឈុត100លើកតែ2ថ្ងៃទៀតទេអូនលេហ่ะថត1ខ្ញុំប្រើឈុត100បាត់មុនបានផល 50% ហើយផលិតផលសម្រាប់ធម្មជាតិល្អទាំងអស់អរគុណសម្រាប់ចិត្តចាឈុត100គេលើកតែ2ថ្ងៃទៀតគេបិទលេងលុបអីបាត់ម៉ាសរាយអាចលាបលេយកចារាយូបាត់ម៉ាសរាយហើយតបតបហើយលាបសរោមលាបសរោមហើយលាបលេល្អណាស់សំណប់ចិត្តស្អែកជំនាញទឹកចាញ់តោះឥឡូវនេះខ្ញុំសូមបង្ហាញឈុតសង្វាសម្រាប់អ្នកកងខ្ចីកើតកូនហើយឆ្លងតលេហើយសង្វាក្រហមសង្វាខ្មៅមែនបងប្រាឈុតនេះបាក់ហាមទុកយូបើបងបដោយទុកយូម៉ែបើបងបដោយទុកយូមិនព្រមប្រអអីលាបសង្វាបងអត់ងាយបាក់ទេសង្វាបងខ្មៅជាប់ណាអញ្ចឹងបងប្រាឈុតនេះអត់ថ្លៃទេធូរថ្លៃលេទឹកអប់លាបស្បែកសសាច់ចាំងាយចាស់ណាស្បាត់ស្នាមបាត់សង្វា1ដប50ចុះដល់30ទេប៉ុន្តែរូបអឺមុខងារនេះសង្វាសើផ្ដោតទេណាអានេះអត់សើផ្ដោតសង្វាទេបើពីរនេះសង្វាខ្លាំងរាជនេះស្បែកសហើយនឹងហ្វូមការក្លាសង្វាខ្លាំងតែបងបានប្រើ3មុខណាបងខាត់រាជនីស្បែកសបងមកខាត់ហ្វូមការក្លាបងមកលាបលេទឹកអប់សង្វាបាត់លឿនសង្វាបាត់លឿនបងសម្លាញ់ណាសង្វាលឿនសង្វាកងខ្ចីឲ្យតែសង្វាកងខ្ចីបកកែណាស្នប់ចិត្តតែបងសង្វាយូរឆ្នាំអត់ងាយបាត់ទេសង្វាក្រហមសង្វាខ្មៅពូកែណាតែសង្វាមិនមែនប្រាហ្នឹងទៅដោះអាសាច់ដោះចិត្តវិញអត់មានទេបាត់ក្រហមមកខ្មៅប្រែមកពណ៌សព្រាព្រៀនមើលឲ្យឃើញហើយណាប៉ុន្តែសាច់វាចិត្តឡើងវិញឯងប្រាប់ហើយណានេះអញ្ចឹងលេទៅអប់150ចុះ30ហ្វូមការក្លាប120 225 120ក្លាប225រាជនីស្បៃសមកឈុត25 3ឈុត50នេះរាជនីស្បៃសមកឈុត25 3ឈុត50លក់តែ2ថ្ងៃទៀតបងណាលក់តែ2ថ្ងៃទៀតសំណប់ចិត្តចាប់ប្រម៉ូសិនហើយបញ្ជាក់ជូនបងប្អូនឲ្យហើយណាប៉ាហេងកូនម៉ាណាវបងខ្ញុំវេលុយហើយឥឡូវតែកលើទូរស័ព្ទអូនសំណប់ចិត្តឆាចូលភ័យវិញឆាចូលភ័យវិញសំណប់ចិត្តតែមិនងាយលើកទេអតិជនច្រើនណាស់បើមេអូនឯងឆាចូលភ័យវិញបើមេឆាចូលភ័យវិញសំណប់ចិត្តឆាចូលភ័យវិញបើមេសំណប់ចិត្តខ្ញុំប្រាមិនតាន់អស់ទេបងស្រឡាញ់ណាស់ប្រផលសំណប់ធម្មជាតិអឺអោ feedback នឹងចង់បានឈុត100ទៀតមែនអូនលាក់
ហើយបើចាយប្រាប់ឯងថាឈុត100គេចាប់ថ្ងៃ2ថ្ងៃទៀតគេបិទលេងលក់ឯងមិនអូនឯងមិនវិញអូនលេងឯងប្រាប់អារម្មណ៍ពិតមកបើចាយប្រាប់ឯងថាឈប់លក់ឈុត100ហើយអត់ចំណេញទេអូនឯងមិនវិញអូនលេងឯងប្រាប់អារម្មណ៍ចាយមួយបើចាយប្រាប់ឯងថាឈុត100ក្រុមហ៊ុនលេងលក់ហើយព្រោះអត់ចំណេញអូនឯងមិនវិញបើបាតកម្មលើគេបាតកម្មលើគេអូឆាយលៃហួយលៃហួយស្នាប់ចិត្តឆាតចូលផេសស្នាប់ចិត្តអូនណាកូនកាបានមួយខែនេះប្រើបានហើយមួយខែ2ខែ3ខែប្រើបានស្នាប់ចិត្តណាកូនកាបានមួយខែ2ខែ3ខែប្រើបានហើយណាចាប្រើបានហើយតែរាជនីស្បាយសបើសិនជាកូនខ្ចី3ខែចុះអូនឯងខាត់កុំឲ្យខាត់ដោះណាកុំខាត់ដោះឲ្យសោះកុំខាត់កន្លែងសដនឲ្យសោះខាត់វៀងទៅខាត់កន្លែងសង្វាបានហើយណាបញ្ជាក់ជូនណាអ្នកកូនខ្ចីបើសិនរាជនីស្បាយសខាត់កន្លែងសង្វាបានហើយណាអានឹងយកទៅលាបកន្លែងសង្វាបានហើយព្រោះអីខ្ញុំខ្លាចអត់ចេះលាងអត់ស្អាតទៀតកូនមិនដោះពិបាកអញ្ចឹងណាចាបញ្ជាក់ជូនបងប្អូនឲ្យហើយខ្ញុំវេលុយឲ្យហើយបើឆាប់អូសំណប់ចិនរៀងយឺតបន្តិចបុគ្គលិកតបឆាក់តាន់រៀងយឺតបន្តិចសំណប់ចិត្តឥឡូវកំពុងពិបាកនឹងទេពាក់ប្តីសិនរឹសលេលឿនប្តីប្រៃមិនអាយរឹសលេទូរស័ព្ទជួយទិញឲ្យលឿនបន្តិចណាព្រោះឥឡូវនេះបុគ្គលិកពិបាកមែនតែនហើយពិបាករឿងទេមែនតែនហើយសក់បងឥឡូវបងកំពុងតេសសាប៊ូប៉ុន្តែសក់បងវាពីដើមមកវាអញ្ចឹងបើមាសប្រាប់បងប្អូនត្រង់ណាសក់ខ្ញុំពីដើមមកវាក្រាស់វាវែងតាំងដើមមកតែឥឡូវខ្ញុំកំពុងតេសសាប៊ូបើសាប៊ូនឹងល្អខ្ញុំតិចចេញសាប៊ូកក់សក់បន្ថែមទៀតឥឡូវកំពុងតេសឥឡូវកំពុងរើសពីប្រទេសអាឡាម៉ែឥឡូវខ្ញុំកំពុងតែរើសសាប៊ូពីប្រទេសបារាំងអីតាលីអញ្ចឹងណាឥឡូវនេះខ្ញុំកំពុងតេសសាប៊ូរបស់បារាំងបន្ទាប់មកខ្ញុំនឹងទៅរកបើសិនជាមិនល្អបើសិនល្អខ្ញុំនឹងយកសាប៊ូពីបារាំងមកលក់បើសិនខ្ញុំផលិតសាប៊ូពីបារាំងមកលក់បើសិនជាអត់ល្អទេខ្ញុំនឹងរត់ទៅប្រទេសអ៊ីតាលីវិញណាពលទៅរកអ៊ីតាលីវិញខ្ញុំនឹងរកសាប៊ូកក់សក់អូខេពីរហ្នឹងប្រទេសពីរហ្នឹងបារាំងអ៊ីតាលីសាប៊ូកក់សក់ដែលខ្ញុំកំពុងតេសអូខេតោះអញ្ចឹងម្ដងទៀតបងណាសម្រាប់អ្នកដែលចង់បានស្បែកសអត់មានសង្វាណាលេទាំងអប់មកដល់50ចុះដល់30ឯងខ្ញុំលេតែ2ថ្ងៃផ្លែឯងបងប្អូនណាខ្ញុំលេតែ2ថ្ងៃគឺផ្លែឯងទៅលេទាំងអប់ហ្នឹងណាបាទតែជនខ្ញុំក៏លេតែ3ថ្ងៃមួយអាទិត្យហ្នឹងគឺចាប់ផ្ដើមឃើញផ្លែសហើយសម្រាប់ខ្ញុំសម្រាប់ខ្ញុំលេបលេនេះសម្រាប់ខ្ញុំលេបលេទាំងអប់តែ2ថ្ងៃគឺឃើញផ្លែសហសម្រាប់អតីតជនខ្ញុំមានអ្នក3ថ្ងៃឃើញផ្លែសអ្នកខ្លះមួយអាទិត្យសតែក៏មានអ្នកខ្លះមួយខែមិនសដែរតែបើសិនជាបងប្អូនដឹងហើយថាស្បែកខ្លួនឯងងាយសគឺបងត្រូវទៅតបដល់បងគឺបងត្រូវទៅខាត់រាជនីស្បៃសហើយបងត្រូវទៅខាត់រាជនីស្បៃសហើយបងសបញ្ជាក់ជួយបងឲ្យហើយណាលេទៅអប់មកដល់50ចុះដល់30រាជនីស្បៃសមកឈុត25 3ឈុត50ណាបងប្រាជាគូនឹងស្បៃបងសបើបងលៀតលេទៅអប់សុតអត់ងាយសដូចគ្នាដែរខ្ញុំឬដងបាត់ពូកែខ្លាំងណាស់ខ្ញុំប្រើតែមួយអាទិត្យបាត់ 70% ហើយអរគុណយ៉ានីអរគុណយ៉ានីសំណប់ចិត្តក៏ប្រើសារ៉ៃសម្បត្តិគូស៊ីមួយអាទិត្យបាត់ឬដងបាត់បាន 70% អរគុណយ៉ានីសំណប់ចិត្តណាសុគន្ធារីសំណប់ចិត្តខមមិនច្រើនពេកតតនេះសំណប់ចិត្តបងប្រើអស់មួយឈុតបាត់មុនបាត់ជាប់អស់ 70% ហើយអូនឈុតបងប្រើបាន4ខែអូហូយបងសារ៉ានអរគុណបងសំឡាញ់អើយចុះបងខ្ញុំប្រាប់បងឯងថាឈុត100គេលេងលក់ហើយបងឯងសុខចិត្តអត់ក៏សប្បាយចិត្តទេក៏ជេរខ្ញុំទៀត
បងសារ៉ាណាកូនបងសម្លាញ់អូនថតមួយគាត់ប្រើមួយឈុតបាត់មុនបាត់ជួមអស់ 70% ហើយប្រើមួយឈុតបាត់4ខែអូយគេបងប្អូនឈុតនេះខ្ញុំក្រង់ទីឲ្យប្រើ2ខែណាតែបងសារ៉ាន់ក៏ប្រើបាត់4ខែអរគុណបងសារ៉ាន់ក៏ប្រាប់បាត់មុនបាត់ជួមបាន 70% ហើយមួយឈុតគាត់ប្រើបានអស់4ខែអរគុណបងសម្លាញ់ម៉ាក់ដុល្លារកន្ធាខ្ញុំចង់សំណើពោឲ្យមានឈុត100រហូតអូនព្រោះវត្តផលអូនល្អខ្លាំងណាស់បងទិញអស់3ឈុតហើយសារ៉ាគូស៊ីអស់ឈុតទី4ឈុត4កំប៉ុងមួយដែរអូខចាម៉ាក់ដុល្លារកន្ធាជំរាបសួរបងសំឡាញ់ចាបងចាបងថតមួយទៀតអត់ច្បាស់ម៉ាក់ដុល្លារកន្ធាខ្ញុំចង់សំណើពោឲ្យមានឈុត100រហូតអូនព្រោះប្រផលអូនល្អទាំងអស់បងទិញអស់3ឈុតហើយសារ៉ាគូស៊ីឈុត4កំប៉ុងមួយដែរអញ្ចឹងអស់4អញ្ចឹងគាត់ទិញទាំងឈុតឡេមឈុត100 3ឈុតគាត់ឈុត4កំប៉ុងមួយឈុតគាត់ទិញអស់4ឈុតម៉ាក់ដុល្លារកន្ធាជំរាបសួរបងសម្លាញ់ចាហ្នឹងហើយបងឈុត100 2ថ្ងៃទៅចាប់ប្រម៉ូសិនណាអតិជនគឺគាត់សំណើពោឲ្យមានឈុត100រហូតបងប្អូនគាត់សំណើពោរហូតដល់ឈុត100ហ្នឹងគាត់សំណើពោឲ្យមានរហូតកុំឲ្យឈប់ហ្មងណាចានិយាយចាំធ្វើអីធ្វើទៅក្រុមហ៊ុនខាតអីខាតទៅសំខាន់គាត់បានឈុត100ចាអរគុណបងម៉ាក់ដុល្លារកន្ធាអរគុណបងសំឡាញ់ចាសំណើពោឲ្យមានឈុត100រហូតអូនព្រោះបងប្រើឈុតព្រោះផលិតផលអូនល្អទាំងអស់អរគុណបងសំឡាញ់កាតមុនព្រោះបានអូនដកមុនអត់មុនបាត់ឯពើមាសអត់លុយទិញព្រោះឥឡូវអក្រក់ណាស់អូនណាសំលុយពើមាសសម្រាប់កន្ធីអូបងសំឡាញ់លេនឹងលេមានបងសំឡាញ់ចិត្តអូនបើចាប់បានលេ50មែនចាំមេប្រម៉ូសិនបងលៀបលេមេជីកអត់ធ្វើទុកទេស្បាយមុខបងឡើងសមុតម៉ត់រលោងអរគុណបងអូយល្អណាស់បងសំឡាញ់អើយតែសារស្បាយមុខបងដែរប្រើជាតិកាត់ពីមុនគាត់ថាគាត់លៀបលេមេជីកអត់ធ្វើទុកអីទេស្បាយមុខគាត់ឡើងអសឡើងសហ่าលោងអរគុណបងសំឡាញ់អរគុណបងអប៉ាគាត់ហូបឃូស៊ីបាន2ថ្ងៃហើយប៉ាថាអត់កម្លាំងបន្ថយគ្រាប់ពើមានយានយានសុករុនសុករុនត្រូវអីសុករុនសុករុនប្រើបានតែ2ខែតែបងសារ៉ាន់ក៏សារ៉ាន់ក៏ប្រើបាន4ខែយានយានឲ្យប៉ាបន្ថយគ្រាប់ពើប៉ាធ្វើទុកឲ្យអូនប៉ាធ្វើទុកសំណប់ចិត្តបន្ថយគ្រាប់ពើមានមុខប្រហោងអូនមុខប្រហោងលេមេជីសេរ៉ូមសាច់ចាំម៉ាស់សារាយសមុតហ្វូមកាកាឡាពូកែលេខ1មុខប្រហោងពូកែណាសំណប់ចិត្តមុខប្រហោងសតអេអេឡាអាឡាដាំងសំណប់ចិត្តចាំវែកក្រោយពើមាសតអាឡាដាំងតោះកូនក្មេងមុខឌឺស្ដីប៉ៅតោះអូខេបងប្អូនសូមប្រម៉ូសិនម្ដងទៀតណាបងទិញស្តុក2ឈុតទុកហើយហើយអស់ឈុត100អស់ទៅអូហូបងសារ៉ាន់ក៏ថាអូនឯងអត់លក់ឈុត100ក៏អត់លក់ទៅចាក់ខ្វល់ទេចាក់ទិញ2ឈុតទុកហើយចាក់ទិញ2ឈុតទុកប្រើបានចង់មួយឆ្នាំអូនឯងឈប់លក់ប្រម៉ូសិនឈុត100ក៏ឈប់លក់ទៅចាក់ខ្វល់ទេអញ្ចឹងណាបងសារ៉ាន់គឺគាត់អញ្ចឹងគាត់ចង់និយាយអញ្ចឹងតោះឥឡូវនេះឈុតស្បាយសសម្រាប់បងប្អូនខ្ញុំសូមបញ្ជាក់ណាអូអត់ដូចគ្នាអឺអត់ដូចគ្នាបងណាខ្ញុំលាបឡេនេះតែ2ថ្ងៃគឺសហើយណាសក់វែងអស្រួលទេបងប្អូនណាសក់វែងអស្រួលទេទៅហិនតែនតាយណាបញ្ជាក់ជួបបងប្អូនឲ្យហើយ
ខ្ញុំលៀបលែទាំងអស់នេះលែទាំងអស់ខ្ញុំលៀបតែ2ថ្ងៃឃើញសោផ្លៃហីអតីតជនខ្ញុំលៀប3ថ្ងៃមកទឹកឃើញសោផ្លៃហីប៉ុន្តែក៏មានបងប្អូនខ្លះរៀងយូរសោដែរណាសោតាមស្បែកតាមកោសិកាស្បែកបងប្អូនសម្រាប់ខ្ញុំគឺខ្ញុំសោលឿនសម្រាប់បងប្អូនខ្លះលៀបយឺតសោរៀងយឺតអញ្ចឹងបងត្រូវប្រាគូជាមួយរាជនីស្បែកសោណារាជនីស្បែកសោមកឈុត25 3ឈុត50សំណក់ចិត្តយានយានសំណប់ចិត្តចាយប្រាប់ម្ដាយជាលើកទី2ទី3ពុំមានណាបងឯងស្ដាប់អត់តាន់យានយានសំណប់ចិត្តប៉ាធ្វើទុកឲ្យប៉ាបថយគ្រាប់ពើមីយានយានឲ្យប៉ាបថយគ្រាប់ពើមីសំណប់ចិត្តណាអញ្ចឹងបងប្អូនឲ្យចាំបានស្បែកសបើសិនជាស្បែកបងប្អូនបងប្អូនដឹងហើយហើយអូស្បែកអូនណាស្បែកបងប្រើឲ្យងាយសអីអូខេបងលៀបលែទាំងអស់គូជាមួយរាជនីស្បែកសណាបងតេញឈុតបញ្ចុះតម្លៃបងណាបងតេញឈុតបញ្ចុះតម្លៃឲ្យលក់តែ2ថ្ងៃទេបងណាឈុតបញ្ចុះតម្លៃលក់តែ2ថ្ងៃបងតេញហើយទៅរាជនីស្បែកសមកឈុត25 3ឈុត50ណារាជនីស្បែកសមកឈុត25ដុល្លារ2ឈុត50លេទាំងអស់មកដក50ចុះអសរ30ណាឈុតនេះអានេះបងណាមកឈុត25 3ឈុត50ទេរីលេទាំងអស់មកដក50ចុះអសរ30ទេបងណាមកដប50ចុះអសរតែ30ដុល្លារបងសំណាញ់ណាបងទិញឲ្យហើយបងប្រម៉ូសិនចិត្តចាប់បងណាចិត្តចាប់ប្រម៉ូសិនបងណាចិត្តចាប់ប្រម៉ូសិនបងប្អូនទិញឲ្យលឿនទិញឲ្យលឿនបងសំណាញ់ណាទិញឲ្យលឿនខ្លះចាប់ប្រម៉ូសិនបងសែអូនរាជនីស្បែកសខាត់ទុកប៉ុន្មាននាទីទុក15ទៅ20នាទីអូនបើល្មោះបើស្បែកអូនស្ដើងល្មោះអូនទុកតែ10នាទីបានហើយស្បែកក្រាស់ល្មោះហេណាគេទុកបាន20នាទីណាអញ្ចឹងបងប្រម៉ូសិនឈុតនេះបងទិញទុកឲ្យហើយបងណាបងទិញទុកឲ្យហើយបងសំណាញ់ចិត្តអូនណាបងសំណាញ់ចិត្តអូនបងទិញទុកឲ្យចិត្តចាប់ប្រម៉ូសិនឲ្យឈុត100អភ័យទោសបងសំណាញ់ណាឈុត100ឈុត100លក់ជូនបងប្អូនតែ2ថ្ងៃទេឈុត100លក់ជូនបងប្អូនតែ2ថ្ងៃទេបងសំណាញ់ណាបងខ្ញុំចង់ឲ្យមានឈុត100ស្អីតូចមកទៀតហើយឃើញហេបងប្អូនឈុត100ជាឈុតឲ្យបងប្អូនសំណងពោឲ្យមានជារៀងរហូតអត់ខ្វល់បងឯងលក់ខាតខាតទៅសំខាន់ខ្ញុំចំណាញ់ណោះសៃតោគាត់ថាបងខ្ញុំចង់បងឯងមានឈុត100រហូតដែរខ្ញុំទិញឈុត100 152អត់ពីរឈុតហើយបងឯងលក់ខាតអីខាតទៅអត់ខ្វល់ទេសំខាន់អូនចំណាញ់ចាអរគុណអូនចំណាញ់អរគុណសៃតោអរគុណណាអរគុណអ្នកអូនគិតគូរដល់បងអរគុណអ្នកអូនគិតគូរដល់បងអូនឯងគិតគូរបានល្អណាអូនអត់អីទេបើមានឈុត100គឺលក់តែ2ថ្ងៃទៀតទេបាត់ថយគ្រាប់បើមានអើយានយានគាត់លេបគាត់ញ៉ាំមកគ្រាប់ហេះមកគ្រាប់ពុះជា4ណាមកគ្រាប់ពុះជា4ញ៉ាំមួយថ្ងៃមកចំណិតបានហើយណាមកគ្រាប់ពុះជា4មកគ្រាប់ពុះជា4ចំណិតមួយថ្ងៃតែមួយចំណិតបានហើយចាំគាត់លេងសើចមកឲ្យគាត់ឡើងគ្រាប់ទៅមានណាសារ៉ាគូស៊ីធ្វើទុកខ្លាំងណាស់វីតាមីនខ្លាំងណាស់សារ៉ាគូស៊ីអ្នកខ្លះលេបធ្វើទុកខ្លាំងណាស់វីតាមីនខ្លាំងណាស់អញ្ចឹងបន្ថយគ្រាប់សំណប់ចិត្តណាបន្ថយគ្រាប់សំណប់ចិត្តតោះឥឡូវបងមកឈុត100ឈុត100លក់ជូនបងប្អូនតែ2ថ្ងៃទៀតទេសម្រាប់ចិត្តណាឈុត100លក់ជូនបងប្អូនតែ2ថ្ងៃទៀតទេអរិយសម័យហាណាពកមានអ្នកជាបងសំឡាញ់អត់បងសីហាតោះឈុត100លក់ជូនបងប្អូនតែ3ថ្ងៃទៀតទេបងសំឡាញ់ចិត្តអូនលក់ជូនបងប្អូនតែ3ថ្ងៃទៀតទេបងសំឡាញ់ចិត្តណាបានឈុតមុខឈុតខ្លួនឈុតសង្វាបានទាំងអស់ឈុតមុខឈុតខ្លួនឈុតសង្វាបានម្សែណាឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេណាឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេសំណាក់ចិត្តណា
ឈុតសង្វាឈុតស្បៃសឈុតសាប៊ូដោះម្បត្តិបញ្ហាផ្សេងផ្សេងឈុតមុខជាន់ឈុតអាចរុយឈុតមុនគ្រប់ប្រភេទណាគឺនៅក្នុងឈុត100ជាឈុតដែលបងប្អូនចំណេញបំផុត8មុខលក់តែ100ដុល្លារមកសំឡាញ់ណាហោះឲ្យតមកសំឡាញ់8មុខលក់តែ100ដុល្លារទេបងសំឡាញ់បងមើលណាតែ2ថ្ងៃទៀតទេបងណា2ថ្ងៃទៀតទេជួមមុខអាចរុយសារាយគូស៊ីកូនបើដោះហូបល្អណាបងសារាយគូស៊ីអ្នកបំបើដោះកូនហូបល្អលេខ1លីដាសំណាប់ចាំតិចប្រាប់ឈុតស្បៃសអូនណាតោះឈុត100មាន8មុខកាត់ទៅមួយមុខតែ12ដុល្លារ5កែបងបើបងទិញនេះមួយមុខ25ហើយបើបងទិញលែមេជីកមកដល់វា50ហើយតែបងទិញឈុត100ជន់អសត់12ដុល្លារ5កែសរុបសាច់ចាំ180ដុល្លារបើបងទិញឈុត100ចុះនេះនៅសល់12ដុល្លារ5កែដូចគ្នាណាតម្លៃវាទាំងអស់ណាគ្រប់មុខចុះនៅសល់12ដុល្លារ5កែ8មុខតែ100ដុល្លារឯងបង8មុខតែ100ដុល្លារបងសំឡាញ់អញ្ចឹងបងទិញឈុតនោះជាឈុតដែលចំណេញជាងគេហើយខ្ញុំមិនដឹងថាខ្ញុំត្រូវបើកឈុតនោះទៀតអត់ទេបើឈុតនោះក្រុមហ៊ុនក៏អត់ចំណេញដែរប៉ុន្តែបងប្អូនបានប្រើប្រាស់គ្រប់គ្នាឈុត100គឺឈុតចំណេញជាងគេឡាដាល្អប្រាណាស់ចាងឡាដាឈុតអីល្អប្រាណាស់ជួយប្រាប់ចាយប៉ាមាសឈុត100ឬមែនល្អមកជួយប្រាប់ផងប៉ាមាសល្អមកជួយប្រាប់ផងប៉ាមាសសម្រាប់ចិត្តឡាដាតោះអញ្ចឹងបងមើលឈុត100ស្រីមុំបងស្រឡាញ់ឈុត152ជាងបងស្រីមុំបងប៊ូស្រីមុំក៏ថាបងស្រឡាញ់ឈុត152ជាងមានបងប្អូនស្រឡាញ់ឈុត152ក៏មានបងប្អូនស្រឡាញ់ឈុត100ក៏មានបងប្អូនស្រឡាញ់ឈុត138ឈុត138គឺឈុតជាប់ឈាមបងឈុត138គឺឈុតជាប់ឈាមឈុត152គឺឈុតជំងឺផ្សេងផ្សេងឈុត100គុតគឺឈុតមុខឈុតខ្លួនម៉ាសែតបងមុនលេប2គ្រាប់ឥឡូវលេប3គ្រាប់ហើយចង់លេប2គ្រាប់បានស្នប់ចិត្តបានសៃតូចបានសៃតូចឈុត100មានអីខ្លះសម្រាប់ធម្មជាតិល្អណាស់បងចាឌីឌីស្នប់ចិត្តអរគុណបើតោះញ៉ាំបានបងល្អណាស់តបគេនេះអីស្មានឲ្យ feedback តោះឈុត100មាន8មុខញុំសោមលើកជូនបងប្អូនមើលតម្លៃពេញចិត្ត300ដុល្លារលក់ជូនបងប្អូនតែ100ដុល្លារលក់តែ2ថ្ងៃទេសខេមដោះបាត់តាស្នប់ចិត្តលក់តែ2ថ្ងៃទេណាបងប្អូនណាតែ2ថ្ងៃទេ2ថ្ងៃទេ2ថ្ងៃទេចាប់ប្រម៉ូសិនហើយខោស្មៃតិចគ្រប់មុខទាំងអស់8មុខលក់ជូនបងប្អូន100ដុល្លារណាលក់ជូនបងប្អូន100ដុល្លារតោះអូខេលើកជូនបងប្អូនមើលណារាជនីស្បៃសធានាជូនតែបងខាត់ហើយស្បៃសណាស្បៃសបាត់សង្វាបាត់ស្នាមមកឈុត25ចុះនៅសល់12ដុល្លារ5កាក់1សេរ៉ូមសាច់ចាំប្រាគូជាមួយលេមេជីកម៉ែអាសាតការសៃលីនអគុណសម្រាប់ចាត់ខ្លាំងប្រភេទ B ប្រភេទ C ជួយបានប្រភេទ C ជួយបានច្រើនមែនតើសេរ៉ូមសាច់ចាំប្រាគូជាមួយលេមេជីកម៉ែបងឲ្យបងស្បែកបងសស្អាតបាត់មុនបាត់ស្នាមបាត់សង្អបាត់សង្វាបាត់មុនបាត់ស្នាមបាត់ជាប់បាត់ជ្រួញបដោសាច់មុខឡើងវិញខ្មៅក្រុមនេះជួយបានដូចគ្នាណាបងណារុនរោមធំធំរួមតយឡើងវិញមុនខ្ទុំមុនដបងមុនធំធំមុនកក់ជួយបានដកមុនអត់មុនមុនអត់មុនជួយបាននេះណា
តម្លៃពេញ80ជន់អសត12ឡា5កាក់បងឲ្យមួយតោះលេមេជីកបងសំណាញ់ឡាដាឈុត100នឹងចាយប្រោះឲ្យមុខអលងសទៀតល្អមែនតែនចាយចាឡាដាឥឡូវលក់តែ2ថ្ងៃទៀតទេគេលេងមានឈុត100ណាសបាយចិត្តអត់ឡាដាប្រាប់ចាយតិចមកឥឡូវឈុត100គេលេងលក់អីយូរណាសបាយចិត្តអត់តោះលេមេជីកម្ដង50ឡាជន់អសត12ឡា5កាក់ព្យាបាលបញ្ហាមុខគ្រប់ប្រភេទបេបីគ្រឹមការពីអំណាចថ្ងៃលៀបបានទាំងប្រុសទាំងស្រីការពីកំឲ្យឡើងអីរួចថ្ងៃណាគាត់មួយដប30ឡាចុះដល់12ឡា5កាក់ឲ្យមួយទៀតហ្វងការក្លាប់ហ្វងការក្លាប់ដោះមកឲ្យសបាត់មុនបាត់ស្នាមដោះខ្លួនបាត់សង្វាមួយដប20ឡាចុះដល់12ឡា5កាក់ឲ្យ2ម៉ាសរ៉ៃសមុតម៉ាសរ៉ៃសមុតព្យាបាលជ្រួញពូកាលីមួយបើសិនជាបោះបិទឲ្យជាប់គ្នារយៈពេល15ថ្ងៃទៅ30ថ្ងៃធានាជូនតែបោះបាត់ជ្រួញមកសបាត់ជ្រួញសបាត់ជ្រួញមកសបាត់ជ្រួញមកសបាត់ជ្រួញមកសម៉ាសរ៉ៃសមុតជួយបាននិយាយច្រឡំទៀតដែរម៉ាសរ៉ៃសមុតណាស់ព្យាបាលជ្រួញឲ្យធ្វើឲ្យមកសពូកាលីមួយបិទឲ្យជាប់គ្នារយៈពេល15ថ្ងៃទៅ30ថ្ងៃពូកាណាបិទភ្លាមសភ្លាមហើយបិទតែថ្ងៃដំបូងឃើញផ្លៃហើយមកសសាហាវណាមួយប្រអប់40ឡាចុះដល់សមក12ឡា5កាក់ឲ្យមួយទៀតចូលឲ្យនេះ1 2 3 4 5 6 7 8សាប៊ូអូលីវឲ្យម្ដងទៀត8មុខនេះលក់តែ100ដុល្លារបងសំឡាញ់ណា8មុខនេះលក់តែ100ដុល្លារបងសំឡាញ់ណាឡាដាឈុត100នឹងល្អណាស់ចែរលងឲ្យសមុខទៀតល្អមែនតែនចង់ប្រារិជនីកមុំរិជនីកមុំអូនប្រហែលជា3ខែទៀតបានអាចបានចេញលក់ពើមាសចាំច្បាប់ពីក្រសួងសុខាភិបាលស្នប់ចិត្តសៃលីនអរគុណអ្នកគ្នាសរុំដូនរៀងឲ្យបងសៃមុំញុំស្រឡាញ់ឈុត100ណាស់ស្នប់ចិត្តសៃតូចសៃតូចខ្ញុំស្រឡាញ់ឈុត100ណាស់ពេញចិត្តទាំងអស់សៃតូចគេជិតបတ်ប្រម៉ូសិនឈុត100ណាគេឲ្យ feedback រហូតហើយសប្បាយចិត្តណាស់ចាទិញទុកទៀតប្រើពេលកោចចេញហើយគេអាប់ feedback ឲ្យហើយព្រោះអីគេដឹងថាឈុត100ឈុតលេងលក់អញ្ចឹងគេអាប់ feedback ចាដើម្បីឲ្យក្រុមហ៊ុនលក់ឈុត100ទៀតឌីឌីអូទៀតហើយឌីឌីមកទៀតហើយខ្ញុំប្រើឈុត100និងឈុត152ខ្ញុំប្រើទាំងអស់ល្អណាបងដឹងតែគេឈប់លេងលក់ឈុត100គេអាប់ feedback ទៀតហើយឌីឌីខ្ញុំចង់បានឈុត100ឆាតយកໄປលក់តែ2ថ្ងៃទៀតចប់ឲ្យពើមាសមនីលក្ខសៃមូនៅផ្ទះបើមានស្នាប់ចាត់ស្រ័យខុសស៊ីឈុត152ចាំតិចចាំចាយប្រម៉ូសិនឲ្យណាបើមានណាស្នាប់ចិត្តណាចាំតិចណាអញ្ចឹងបងប្អូនមើលឈុត100ឲ្យហើយណាលក់តែ2ថ្ងៃទៀតទេបងនេះឈុត100នេះបងមើលបងនេះសុដេម៉ូនីតាអឺអាយឡូវឈុត100ទីរាយចាំតិចអាយឡូវឈុត100គេអាហ្វីតបែកគេទៀតទេណាព្រោះគេដឹងតែចិត្តអស់ហ៎ឮតែក្រុមហ៊ុនបិទឈុត100ខំអាហ្វីតបែកឲ្យស្រឡាញ់ឈុត100ឈុត100មើលបងប្អូនណាមើលអាហើយសំណប់ចិត្តឈុត100លក់តែ2ថ្ងៃទេណាបងណាឈុត100ដុល្លារលក់តែ2ថ្ងៃទេគឺបាត់ហើយបងប្អូនណាមាន8មុខតម្លៃមួយមុខពេញគឺចុះនៅសល់12ឡា5កាក់ទេខ្ញុំទិញឈុត100ទុកឲ្យបងអូអូ I love ឈុត152ខ្ញុំទិញឈុត100ទុកឲ្យហើយបងខ្លាយអស់ឈុត100ខំទិញទុកឲ្យហើយសិតូចបងផានចន្ទី I love ឈុត152
អើយសពាន់លើបសម្រាប់ចិត្តឲ្យកុំតែលេខទូរស័ព្ទចាំឲ្យបុគ្គលិកតាក់ទងទៅណាចាំខ្ញុំលុបវិញចា I love ឈុត100ធូអរគុណសម្រាប់ចិត្តចាអរគុណណាតិចទៀតគេបិទឈុត100ហ្នឹងឯងអរគុណសម្រាប់ចិត្តអរគុណសម្រាប់ចិត្តតាអូខេអញ្ចឹងឈុត100លើជូនបងប្អូនតែ2ថ្ងៃទៅទេថ្ងៃទី28ខែ12ចាប់ប្រម៉ូសិនណាឈុត100បងប្អូនណាចារួចរាល់ទាំងអស់គ្នាណាលឿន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 ចាអូខេអញ្ចឹងខ្ញុំសូមប្រម៉ូសិនមួយទៀតគឺលេទាំងអស់បញ្ជាក់ហើយបញ្ជាក់ទៀតលេទាំងអស់ចាបងប្អូនទិញឲ្យហើយណាលេទាំងអស់ក៏ទិញឲ្យហើយដែរតោះមានប្រម៉ូសិនសម្រាប់ចិត្តណាសម្រាប់បងប្អូនដែលមានស្បែកខ្មៅខ្លាំងចង់បានស្បែកសខ្ញុំសូមលើកឈុតស្បែកសជូនបងប្អូនណាខ្ញុំសូមលើកឈុតស្បែកសជូនបងប្អូនបងទិញឈុតប៉ុណ្ណឹងទៅគឺសស្អាតហ្មងបើថាស្បែកបងខ្មៅកប់អូស្បែកខ្ញុំខ្មៅកប់ណាស់មែនអូនហើយមិនងាយសទេពីរឈុតសហើយហ្មងណាបើថាស្បែកបងខ្មៅកប់ខ្មៅកប់ខ្លាំងហ្មងមិនងាយសបងណាអាវីចាំទីបងសំឡាញ់ស្បែកខ្មៅកប់ណាស់អូនតា OMC សម្រាប់ចាក់អកូនឈុត100អស់3ឈុតហោះគេទិញឈុត103ឈុតហើយខ្លាចគេអត់លក់មែនបានទិញច្រើនណាស់ដានីខ្លាចក្រុមហ៊ុនបាត់មែនហ្នឹងចាពីអាវជ្រះតារកស្មីចាពីអាវជ្រះតាអូនចាខ្លាចគេអត់ដឹងថាចាទៅពីអាវជ្រះហាចាខំបង្ហាញអាហ្នឹងឡើងអញ្ចឹងណាដានីឈាមអូនឯងខ្លាចគេបិទលែងលក់ឈុត100មែនមិនឯងតិចបានអូនឯងតិចដាក់3ឈុតបើហើយឯងលោបលន់មិនមែនបើឈុត100តិចតិចដាក់3ឈុតនេះបើដានីរកស្មីរួយរួយចាចាពីអាវជ្រះបើមាស152អូនទិញរួយហើយចាយប្រាប់មិត្តមិត្តទៀតអូនក៏ចង់ទិញដែរអរគុណឡាដាខ្លាចគេបិទមែនឈុត100កំពុងចាំអាយឡឺឈុត100ធូអូតអូបងផានចាន់ទីបងអាយខ្លាចគេបិទឈុត100មែនមិនអោយហ្វីតបេល្អនេះអាទេជនខ្ញុំក៏ខ្លាចខ្ញុំបិទឈុត100ណាគាត់ខមមិនខ្ញុំឆ្លាញ់ឈុត100ខ្ញុំឆ្លាញ់ឈុត100ក៏លក្ខណៈខ្លាចក្រុមហ៊ុនបិទឈុត100លេងលក់អញ្ចឹងគាត់ខមមិនដែរណែណែណែគេដឹងគាត់ខមមិនដដែលដដែលឲ្យក្រុមហ៊ុនដឹងថាឈុត100នេះក៏ឆ្លាញ់ណាកុំបិទអីចាអត់អីបងលក់ទៅ2ថ្ងៃទៀតទេរាជនីម៉ាស់បិទមុខឲ្យទុនលោងសស្អាតភ្លាមភ្លាមសែនឆ្លាញ់ម៉ាស់ឆ្លាញ់សមុទ្រមិនល្អមិនយកលុយម៉ាស់ឆ្លាញ់សមុទ្រមិនល្អមិនយកលុយធានាបិទមួយខែជាប់គ្នាបាត់ជ្រួញមុខសអេចានារ៉ាស្ដីបើនេះកុំឲ្យមកឲ្យ feedback ទៀតឡើយខ្ញុំឆ្លាញ់ឈុត100ខ្ញុំឆ្លាញ់ឈុត100អូនលៀងម៉ាស់មានម៉ានម៉ាននោះបងណប់ម៉ានគេបើមាសស្ដីចន្ទរាពេជ្រគេមកឲ្យឈុត100ទៅលើហើយចំគ្រាន់តែឃើញពាក្យអាវជ្រះក៏សោយដែរពាក្យអាវជ្រះខ្លាចគេមិនដឹងទាំងអាស្ទះនេះគេដឹងណាអាហ្នឹងឲ្យយើងដឹងថាយើងពាក្យអាវជ្រះទេរកស្មីរួយរួយសហើយត្រូវថ្ងៃស្លោកអត់បងអត់អីទៅនេះអានេះហ៎សហើយត្រូវថ្ងៃគេខំឲ្យវិញឯងតែខ្ញុំមិនដែរនាំបងប្អូនត្រូវថ្ងៃឯងចែខ្លាចចែបិទទិញទុកឲ្យហើយហ្នឹងហើយគេខ្លាចគេខ្លាចលេងឆ្លាញ់ឈុត100ទៀតមកទៀតម៉ែមកទៀតម៉ែសុវណ្ណមតីឆ្លាញ់ឈុត100ណាបងមកទៀតថតទុកជាផោះតាថតទុកជាផោះតាឆ្លាញ់ឈុត100ណាបងសុវណ្ណមតីខ្លាចគេបិទឈុត100មែនគេបាត់ទេគេលក់តែ2ថ្ងៃទៀតទេគេលក់តែ2ថ្ងៃទៀតទេសុដីចន្ទរាពេជ្រ
អត់ព្រីដូចម្សិលមិញអត់ទេបងសម្លាញ់ផល្លាឈុត100គេលក់តែ2ថ្ងៃទេគេប្រាប់ទៅខមមិនខមខមមិនប្រាប់មកថាសម្លាញ់ឈុត100ហើយគេលក់តែ2ថ្ងៃទេគេបាត់ឈុត100យើងហើយអាយ៉ាគេបាត់ឈុត100យើងហើយគេប្រាប់យើងទៅយើងខំឲ្យយើងខំឲ្យខមមិនមកចាំគេយកទៅពិចារណាម្ដងទៀតថាលក់ឈុត100យើងទៀតអត់ចាអរគុណបងប្អូនសំណប់ចិត្តហើយអាណិតណាស់អាណិតណាស់ខមមិនរហូតជិះ100ជិះ100អូបងផានចន្ទីអរឌីតេញហើយទៀតជិះ100ជិះ152អរគុណបងចន្ទីអរគុណបងចាបងឯងតេញត្រូវបងព្រោះឯងគេលក់តែ2ថ្ងៃទេគេឈប់លក់ហើយរាជនីស្បាយសខាត់ហើយសែនស្លាញ់ស្បាយខ្លួនឯងចាណារ៉ាពេជ្រអរគុណសំណប់ចាត់អរគុណសំណប់ចាត់អរគុណតាឥឡូវនេះមកមើលឈុតស្បែកសវិញណាខ្ញុំបញ្ជាក់ជូនបងប្អូនឲ្យហើយបើសិនជាស្បែកបងប្អូនឬស្បែកខ្ញុំអូយស្នាប់ចិត្តកូនខ្ជិលប្រើបានមកស្រឡាញ់ស្បែកខ្ញុំខ្ញុំប្រើលេនេះតែ2ថ្ងៃឃើញសហើយណាខ្ញុំប្រើលេហ្នឹងតែ2ថ្ងៃគឺឃើញស្បែកសបដាបដាហើយអញ្ចឹងបើសិនជាស្បែកបងប្អូនឲ្យខ្ញុំទិញមួយឈុតនេះទៅប្រើអានេះ50ដុល្លារជួនសល់30អានេះមួយឈុត25 3ឈុត50បងប្អូនទិញឈុតនេះតែប្រាំមួយឈុតហ្នឹងគឺឃើញស្បាយសហើយពាក់អារវែងផងណាខ្លួនមកចិត្តហាមត្រូវកម្ដៅថ្ងៃណាត្រូវកម្ដៅថ្ងៃបានប៉ុន្តែស្បាយបងប្អូនអនាគតទៅគឺឡើងឲ្យរួយហើយជ្រួញមកទៀតហើយឌីឌីខ្ញុំឡើងឈុត100អើមកទៀតហើយឌីឌីតោះអញ្ចឹងបើសិនជាស្បាយបងប្អូនខ្មៅកប់ខ្លាំងណាបងប្រាប់ថាអូនណាស្បាយបងខ្មៅកប់ខ្លាំងណាមិនងាយសតែចាបងទិញ2ឈុតហើយបងអាចប្រើលេនេះអស់ពី10បងប្រើឈុតនេះអស់6ឈុតបានឃើញស្បែកបងសបើស្បែកបងនេះស្បែកខ្ញុំមួយឈុតហ្នឹងគឺសហើយវាខុសគ្នាត្រង់ណាបងប្អូនណាមនុស្សយើងមានស្បែកមុខស្បែកខ្លួនខុសគ្នាអ្នកខ្លះឃើញផលលឿនអ្នកខ្លះឃើញផលយឺតអញ្ចឹងអ្នកលក់ប្រាប់បងត្រង់អញ្ចឹងណាលេទាំងអស់លៀបទៅស្បែកសស្អាតហើយបាត់ចង់ឲ្យថាបាត់ស្នាមហើយក្អោបទៀតមកដល់50ចុះនៅសល់តែ30ដុល្លារបងណាមកដល់50ដុល្លារចុះនៅសល់តែ30ឯងអះត្រូវហើយមកដល់50ចុះនៅសល់30បងធីរាខ្ញុំប្រើជុំ152ពិតជាល្អមែនបងឲ្យ feedback ទៀតហើយខ្លាចគេបាត់ប្រម៉ូសិនណោះរាជនីស្បែកសមកឈុត25ចុះនៅសល់អោច្រឡំមកឈុត25មកបងទិញ3ឈុត50ឯងណារាជនីស្បៃសមកឈុត25ដុល្លារ3ឈុត50មកឈុត25ដុល្លារ3ឈុត50សំណប់ចិត្តណាទិញឲ្យតាន់ណាជិតចាប់ប្រម៉ូសិននេះគ្នាចាអញ្ចឹងបងប្អូនឃើញហើយឈុតស្បៃសមិញណាចាឥឡូវមកដល់ឈុត152សារាយសមុទ្រគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែតែ3ខែថែម BB cream ជូតបង1ថែម BB cream ជូតបង1ណាចាសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយឈុត100មកទៀតហើយបងផល្លាមកទៀតនេះខ្លះគេលេងលក់ឈុត100ឯមែនមកទៀតលីវ៉ាអូនលៀងសម្រាប់គេខមមិនច្រើនចាតបអស់លីវ៉ាគេមកទៀតហើយអូយបងប្អូនខូចណាគេឲ្យខមមិនរហូតថាគេស្រឡាញ់ឈុត100អាយអូនថតរហូតលីវ៉ាឈុត100ល្អប្រាណណាបងបងឈឹមផល្លា
ឈុត100ល្អប្រើកប់សេរីខ្ញុំស្រឡាញ់ណាស់ខ្ញុំទិញប្រើហើយបងបងខ្លាចគេបិទឈុត100ឲ្យ feedback រហូតខ្លាចគេលក់គេឈប់លក់ឈុត100ហ៎គេឲ្យ feedback រហូតបងផាឡាហើយនឹងលីវ៉ាខ្ញុំស្រឡាញ់ឈុត100ណាស់មកទៀតអត់នឹងបងប្អូនខូចហ៎ខូចមែនសុខចិត្តចំណេញខ្លួនឯងឲ្យខ្ញុំខាតតោះឥឡូវប្រមូលសិនសារ៉ៃសុខគូស៊ីជូនបងប្អូនម្ដងសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយឬដងបាតដុសសាច់ច្មោះដុំគីឈឺក្បាលរហូតហើយអស់កម្លាំងឧស្សាហ៍កកខ្យល់រាំងរដូវជក់ពោះពេលមករដូវធ្លាក់សកម្រិតខ្លាំងធ្លាក់សរ៉ាំរ៉ៃធ្លាក់សធំក្លិនរ៉ាវីថោថប់បយសុដីបើមីពកកជួយបានបើស្រីនាងពកកបងប្អូនណាពកកពីមុនបងប្អូនសួរខ្ញុំថាអូស្រ័យសមត្ថគូស៊ីញ៉ាំពកកបាត់អត់ញ៉ាំទៅពកកបាត់អត់ខ្ញុំឆ្លើយប្រាប់បងប្អូនថាខ្ញុំមិនដឹងទេ 50% ដែលទទួលបានតែឥឡូវនេះខាត់នឹងលេប៉ុន្មានអូសំណាប់ចាត់ខាត់នឹងលេខាត់350លេ130ពើមាសអូនលៀងខាត់បើអូនយក3តែ50ទេលេទាំងអប់មួយនៅសល់តែ30ដុល្លារពើមាសណាអូនលៀងអញ្ចឹងសារាយសម្បត្តិកូស៊ីបងប្អូនដែលមានពកជួយបានកុំអស់សង្ឃឹមណាសំណាប់ចាត់កុំអស់សង្ឃឹមពកជួយបានបងប្អូនពុកម៉ែដែលឈឺកាពះរ៉ាំរ៉ៃយូរខែយូរឆ្នាំស្រ័យសម្បត្តិគូស៊ីជួយបានអរគុណឆៃនីបងប្អូនពុកម៉ែដែលមានឈឺសន្លាក់ហាមដៃហាមជើងក៏ជួយបានបងប្អូនពុកម៉ែដែលមានស្ពឹកដៃស្ពឹកជើងក៏ជួយបានបងប្អូនពុកម៉ែដែលមានបញ្ហាពុលឡើងក៏ជួយបានបងប្អូនពុកម៉ែដែលមានបេះដូងរីខ្លាញ់រមបេះដូងលើជាតិអាស៊ីតក៏ជួយបានបងប្អូនពុកម៉ែដែលមានបញ្ហាលើឈាមទឹកនោមផ្អែមទឹកនោមប្រៃក៏ស្រ័យសម្បត្តិគូស៊ីជួយបានចា៎បងប្អូនដែលមានបញ្ហាទាស់រីងរៃរោគស្ត្រីក៏ជួយបានចាបងសួរឆ្លើយម្សៅគូស៊ីយកមកធ្វើអីដែរបងម្សៅគូស៊ីហូបក៏បានលាបមុខបាត់មុខក៏បានលាបតបៅក៏បានដាក់ចូលថ្មិចបាត់ឈឺថ្មិចណាម្សៅគូស៊ីបងសំឡាញ់ណាលេខយ៉ាងម៉េចអូនចាបងសុខុនសុខណាមានកណ្ដាស់ណែនាំបងសំឡាញ់អស្អែកខ្ញុំបានអវ៉ាន់អត់បងអវ៉ាន់ខ្ញុំសំឡាញ់បងទាំងអស់ប៉ាហេងកូនម៉ាណាវសំណាប់ចាត់ប្រហែលបើស្អាតអត់តាន់បានខាងស្អែកបានបើមាសណាពាក់បាឡាខ្ញុំខាត់រាជនីស្បែកសយកមិញស្បែកខ្ញុំឡើងខៀវសខៀវហើយលាបលេទឹកអប់ក៏អូបណាបងអរគុណបងបាឡាហើយឲ្យ feedback ទៀតអត់ស្លាញ់ឈុត100ទៀតអត់ចោះឲ្យទៀតមកគេលោពិចារណាលក់ជូនតទៀតឈុត100ព្រោះឯងលក់តែ2ថ្ងៃនឹងឈុត100ឈប់បិទប្រម៉ូសិនឯណាតោះអញ្ចឹងបងប្អូនបានស្ដាប់ហើយខ្ញុំរៀបរាប់ពីអត្ថប្រយោជន៍របស់ស្រ័យសមត្ថគូស៊ីជូនបងប្អូនណាចាស្រ័យសមត្ថគូស៊ីជួយបងប្អូនបានច្រើនមែនតើណាសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយណាក្រុមហ៊ុនសម្រាប់ធម្មជាតិមិនចេះលក់បោកប្រាស់ទេលក់តែរបស់ស៊ីនស៊ីនសុតសុតចាអរគុណបងសំឡាញ់អរគុណអរគុណបងខ្ញុំបើកឈុត100ហើយខ្ញុំប្រើឈុត100ទៀតហើយម៉ាក់ហេងហេងទៀតហើយម៉ាក់ហេងហេងមកទៀតមកបងប្អូនឈុត100លក់តែ2ថ្ងៃទៀតទេតែបងប្អូនខមមិនថាស្រឡាញ់ឈុត100ចាស់ខ្ញុំតទៀតខ្ញុំតបងប្អូនហើយខ្ញុំដាក់ឈុតពិសេសឲ្យទៀតខ្ញុំប្រើឈុត100ហើយល្អណាស់បងបងម៉ាក់ហេងហេងប៉ុណ្ណាយើងបងយកឈុត152មីខាសំណាប់ចាឆាតទៅផៃសំណាប់ចិត្តចាមីខាអើយដាក់ឈុំមីខាខ្ញុំបើមានដាក់អូនខាចាដានីទូណានីទិញ10ក្រុមហ៊ុនមានប្រម៉ូសិនបើមាខ្ញុំកើតកូនកណ្ដោបកែបើម្រេចកូនកណ្ដោហូបជាបើ
តាជំងឺណាហៀបជាហ៊ានប្រាប់ហើយបើថាជំងឺណាដឹងហ៊ានប្រាប់ឯងអូសែលម៉ៃសែលម៉ៃខ្ញុំទិញឈុត152ហើយល្អខប់ខប់ហ្មងអូក៏ស្នប់ចាត់ស្រឡាញ់ឈុត152ចាំមានឈុត152រហូតមែនអូក៏ស្នប់ចាត់កូនកណ្ដាលជួយបានណាស្នប់ចាត់អតុននេះមានប្រម៉ូសិននេះគ្នាប៉ាមាសវេលុយពេលព្រឹកល្ងាចបានដល់អត់បានទេបងសុខុនវេលុយព្រឹកប្រហែលជាស្អែកឬខាងស្អែកមិនបានអវ៉ាន់មកសម្លាញ់ណាមកទៀតលីរាយ៉ាឈុត100ល្អណាស់បងអើយស្នប់ចាត់ល្អណាស់ជាទីស្រឡាញ់គេកំពុងតែសំណើពោះមានឈុត100ទៀតហើយណាដឹងតែ2ថ្ងៃទេបាត់ឈុត100ខំឲ្យ feedback ហ่าបងប្អូនអតីតជនខ្ញុំខូចខូចណាស់ខ្ញុំលៀបលែមេជីកហើយមកខ្ញុំសរណាស់ឥឡូវកុនគេមកកុនកុនគេមអរគុណកុនគេមខ្ញុំលៀបលែមេជីកហើយមកខ្ញុំសរណាស់ឥឡូវអរគុណស្នប់ចាត់កុនគេមខ្ញុំចង់ឲ្យលក់ឈុត100រហូតណាអូគេញ៉ាំបងប្អូនឈុត100ជាឈុតបងប្អូនស្រឡាញ់ជាងគេហេតុអីដឹងអត់ខ្ញុំប្រាប់ដឹងហេតុអីអត់ឈុត100បានគ្រប់មុខ8មុខតែ100ឡាទេឈុតមុខឈុតខ្លួនឈុតសង្វាឈុតស្បែកមានទាំងអស់ឈុតសាប៊ូមានទាំងអស់ឈុតសារ៉ូមានទាំងអស់ឈុតអីមានទាំងអស់តែ100ឡាទេអញ្ចឹងឈុត100នេះគឺបងប្អូនស្រឡាញ់ជាងគេក៏ថាខ្ញុំចង់លក់ឈុត100រហូតណាស់លេចលក់មួយជីវិតចាអរគុណI love ឈុត152អរគុណបងចាន់ទីអរគុណបងសំឡាញ់ចាអរគុណណាបងប្អូនណាចា2ថ្ងៃទៀតបិទឈុត100លើតែ2ថ្ងៃទៀតទេស្នប់ចិត្តឈុត100ឈុត152ឈុត138ឈុត76លក់តែ2ថ្ងៃទៀតទេបងសំឡាញ់ណាឈុតស្បៃសបងអូនយកមកឈុតវាអូនណា80ដុល្លារទៅឈុតស្បៃស80ដុល្លាររេជនីស្បៃស3លេទៅអត់មួយ80ដុល្លារប៉ើមាស80ដុល្លារប៉ើមាសឈុតហ្នឹង80ដុល្លារប៉ើមាសបងប្អូនខ្ញុំប្រើលេទៅអត់បានតែ3ថ្ងៃទេនិយាយថាសល់លោកអុកបងឯងមិនឯងចាញ់ញោមបងឯងចាញ់ញោមបងសៀងហានខ្ញុំលេតែ2ថ្ងៃទេខ្ញុំលេតែ2ថ្ងៃទេសល់បងឯងលេ3ថ្ងៃប៊ីយ៉ានីស្ដីប៉ើមាសបងសៀងហានគាត់លេបលេទៅអត់3ថ្ងៃសល់កោបគួរស្រឡាញ់ណាស់បងឯងចាញ់អូនអូនលេតែ2ថ្ងៃឃើញសហើយតែមិនមែនសស្គូសខ្លាំងហើយបងគ្រាន់តែថាសជាងមុនបន្តលុយជួយ100ទៀតទៅបងតិចទៀតខ្ញុំមានលុយទិញប្រាក់ដែរទៀតចាអរគុណស្ដាប់ចិត្តអរគុណម៉ៃអរគុណម៉ៃដែលស្នើពរចាលុយខាតអូនណាម្រេងកងកណ្ដាលហូបបានប៉ាមាសម្រេងកងកណ្ដាលហូបបានប៉ាមាសស្ដាប់ចិត្តតោះបងសៀងហានលេបលេទៅអត់3ថ្ងៃសខ្ញុំលេតែ2ថ្ងៃសខ្ញុំឈ្នះមួយថ្ងៃមួយថ្ងៃតោះឥឡូវដល់វគ្គស្រ័យគូស៊ីម្ដងស្រ័យគូស៊ីជួយបានសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺដែលខ្ញុំរៀបរាប់អញ្ចឹងណាឈឺក្បាលរហិតរហៃអស់កម្លាំងសាកខ្យល់ពូកែបងគីមែនគីតឹកគីសាច់មែនពូកែឬដងបាដល់សាច់ច្មោះឬដងវល់ពូកែឈឺក្បាលរហិតរហៃអស់កម្លាំងសាកខ្យល់ពូកែគីមលៀងជំរាបសួរបងគីមលៀងបងប្អូនមានបញ្ហាឈឺក្រពះមែនឈឺក្រពះរ៉ាំរ៉ៃមែនពូកែហើយចុះបងប្អូនមានបញ្ហាស្វាំងព្រែកតុយខ្លាញ់ព្រែកមែនស្រ័យគូស៊ីមិនដែរជួយបានអត់ពូកែហើយចុះបងប្អូនមានបញ្ហាលើឈាមទឹកនោមផ្អែមទឹកនោមប្រៃមែនស្រ័យគូស៊ីជួយបានអត់ពូកែមកបញ្ញាបងស្រឡាញ់សៃអូនតាំងពីសំដែងក្រុមរតនបលឲ្យតែសៃអូនសំដែងបងពេញចិត្តអូយជំរាបសួរបងមកបញ្ញា
ជំរាបសួរបងបញ្ញាម៉ាក់បញ្ញាអគុណបងសំឡាញ់កូនបើកដោះហើយទាស់រីដីសារ៉ាទូស៊ីហូបបានអត់ពូកែកូនបើកដោះហូបទៅល្អទាំងម៉ែទាំងកូនល្អទាស់រីដីពូកែធ្លាក់សរ៉ាំរាយធ្លាក់សធំក្លិនចុកពោះពេលមករដូវស្បូនលាន់ស្បូនស្រុកស្នូកស្ត្រីជួយបានអត់ពូកែហើយចុះហូបទៅអ្វីជួយបានល្អអីខ្លះទៀតសាច់ស្អាតសាច់ស្អាតក្មេងជាងវែកងាយចាស់ហេសាច់ចាំងក្មេងជាងវែកងាយចាស់ទេកាត់បន្ថយជ្រួញកាត់បន្ថយជួមជួមឈាមជួយបានទៀតពូកែសរាយសវណ្ណគូស៊ីចំណាញ់ជួយបានច្រើនណាចាសីណាព្រាសំណប់ចាស់ត្រូវហើយឈុតស្បាយសមាន4យ៉ាងមានលេទៅអប់1មានឈុតរាជនីស្បាយស3តម្លៃ80ដុល្លារពើមានសំណប់ចិត្តត្រូវសីណាព្រាត្រូវសំណប់ចិត្តលេទៅអប់130សំណប់ចិត្តនីកាលីមេ130សំណប់ចិត្តលេទៅអប់ចាអញ្ចឹងបងប្អូនខ្ញុំបានរៀបរាប់ពីសារាយសម្បត្តិគូស៊ីចាស់ពូកែអីខ្លះសម្រាប់បងប្អូនជួនកាលគាត់ចង់ទិញប៉ុន្តែគាត់ដឹងថាអត្ថប្រយោជន៍អីជួយបានច្រើនណាបងជួយបានច្រើនមែនតើណាជួយបានច្រើនណាអញ្ចឹងប្រម៉ូសិនសារាយសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ថែម BB cream 1ណា BB cream ហ្នឹងគឺបានប្រើបានទាំងប្រុសទាំងស្រីបងណាBB cream ហ្នឹងគឺប្រើបានទាំងប្រុសទាំងស្រីចាទាំងចាស់ទាំងក្មេងការពារកុំឲ្យឡើងអាចរុយថ្ងៃអនាគតទៀតណាអឺប្រើបានទាំងប្រុសទាំងប្រុសទាំងស្រីហើយលាបបានអឺទាំងប្រុសទាំងស្រីហើយចំនួនម្សៅទំនប់ចំនួនម្សៅផាត់បានហើយការពារកុំឲ្យឡើងអាចរុយថ្ងៃអនាគតទៀតណាល្អមែនតើ130ដុល្លារបងណាខ្ញុំទិញឲ្យម៉ាក់ខ្ញុំប្រើហើយគាត់ថាល្អណាស់ម៉ាក់ហេងហេងអត់គាត់សំណប់ចិត្តអាឡេកស៊ីជាមកបកកែណាស្រីតូចពូធំតងួន4ខែឡាហូបបានបងសំឡាញ់ល្អណាស់បងណាល្អមែនតែនតោះអញ្ចឹងម្ដងទៀតបងណាសារ៉ាសមគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1ណាបងយកឈុត152យកថែមលេហ្មងយ៉ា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 បងសុខុនសុខណាសំណប់ចិត្តអូនបងសុខុនសុខណាឆាតចូលភេសសំណប់ចិត្តអូនណាអញ្ចឹងម្ដងទៀតបងណាប្រម៉ូសិនលក់តែ2ថ្ងៃទេលឿនលឿនបងណាជិតអស់ស្តុកហើយស្រ័យសមគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1បងយក4កំប៉ុងណានេះបងយក4កំប៉ុង152ទៅឈុត152ឈុតបងប្អូនស្រឡាញ់គ្រប់គ្នាណាអតិថិជនចាស់គឺគាត់ស្រឡាញ់ឈុត152ណាស្រ័យសមគូស៊ី4កំប៉ុង152បងណា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែទៅ8ខែទៀតបើសិនជាចាស់ចាស់ពុកម៉ែចាស់ចាស់អញ្ចឹងណាហូបបាន6ខែទៅ8ខែតាម152ឯងបើក្មេងៗហូបបាន4ខែណាស្រ័យសមគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែម៉ាស់សារ៉ាជាបាជួយថែជួយបង1អូបកាយលេខ1សាប៊ូអូលីវដោះបញ្ហាគ្រប់ដោះបំបត្តិបញ្ហាគ្រប់ប្រភេទ1 10ដុល្លារឲ្យ1ហ្វូមកាកាឡាហ្វូមទឹកហ្មងបងណា1 20ដុល្លារឲ្យបង1 BB cream 1 30ដុល្លារឲ្យបង1អានឹងឈុត152បងសំឡាញ់ណាឈុត152បងសំឡាញ់អល់សម្បោលៀបលេមេជីកចេញសរសៃក្រហមអូនឯងផ្អាកលៀបទៅអូនឯងផ្អាកលៀបហើយបិទម៉ាស្ការ៉ាវិញផ្អាកលៀបកន្លះខែបិទម៉ាស្ការ៉ាកន្លះខែលៀបឡើងវិញនៃអីឯអូនប៉ុន្តែអូនឯងត្រូវប្រាប់គេថាពីមុនឯងលៀបលផអីខ្លះពីមុនមកឯងលៀបលផអីខ្លះបើមានសំណប់ចិត្តអូនប្រាប់គេដឹងផងស្រ័យសម្បត្តិគូស៊ីអាចជួយមានកូនបានណានៅថៃស៊ីណាព្រះអូនឯងទិញអូនឯងឆាតចូលភេទទៅគេឲ្យតំណែងចែកចែកនៅថៃប៉មៀ
តោះឥឡូវនេះខ្ញុំញ៉ាំសារ៉ាគូស៊ីបងប្អូនមើលសិនណាតែតែតែខ្ញុំញ៉ាំសារ៉ាគូស៊ីបងប្អូនមើលសិនព្រោះអីខ្ញុំញ៉ាំមួយថ្ងៃ6គ្រាប់ខ្ញុំញ៉ាំញ៉ាំពេលឡាយមួយថ្ងៃខ្ញុំញ៉ាំ6គ្រាប់ខ្ញុំញ៉ាំពេលឡាយបងប្អូនមើលណា6លើហើយ6គ្រាប់បងណានេះ6គ្រាប់បងសម្លាញ់ណា6គ្រាប់តែបងប្អូនហាមលេបដូចខ្ញុំណាប្រយ័ត្នឆាប់អស់មិនសមចៃហូបតិចតិចពេលបងប្អូនចង់អំឡងពេលបងប្អូនអត់តន់ជាបងប្អូនអាចលេបឲ្យគ្រប់ដល6គ្រាប់បានតែបើសិនជាបងប្អូនជីហើយបើសិនជាបងប្អូនជីហើយហាមលេប6គ្រាប់ឲ្យខ្ញុំប្រយ័ត្នឆាប់អស់មកទិញខាតដោយបងប្អូនមិនសមចៃខ្ញុំចង់ឲ្យអតិជនខ្ញុំមិនសមចៃខ្ញុំអត់ចង់ធ្វើបាបអតិជនខ្ញុំទេណាបើដឹងតែខ្លួនឯងជាបាន 90% ហើយបើថយគ្រាប់មកសល់មួយថ្ងៃតែ3 4គ្រាប់បានហើយព្រឹកឡើងដាក់3គ្រាប់ហើយព្រឹកឡើងហូបតែ3គ្រាប់ទៅតែកុំផ្ដាច់ហូបជាប្រចាំដើម្បីសាច់ស្អាតគ្មានជាងវែកងាយចាស់ខ្ញុំញ៉ាំរហូតព្រោះអីចង់សាច់ស្អាតព្រោះសារាយសមុទ្រហ្នឹងវាជួយឲ្យយើងជាជំងឺឲ្យសាច់ស្អាតគ្មានជាងវែកងាយចាស់អញ្ចឹងខ្ញុំញ៉ាំ6គ្រាប់ទៅ8គ្រាប់តែអតិជនហាមហូបច្រើនដល់ខ្ញុំព្រឹកឡើងដាក់តែ3គ្រាប់ហើយហើយឯងវាជួយបងប្អូនសាច់ស្អាតអត់ងាយចាស់ហើយបាត់ជាំណាបាត់ជ្រួញវាជួយការពារកុំឲ្យឈឺទៀតបងអ៊ីកូនខ្ញុំម្លាក់ស៊ីច្មោះឥឡូវជីហើយម៉ាក់ជីជីអរគុណម៉ាក់ជីជីស្នាប់ចិត្តម៉ាក់ជីជីស្នាប់ចិត្តអរគុណក៏ថាកូនអ៊ីកូនពីណាគេមិនឲ្យម្លាក់ស៊ីជីហើយម្ដងទៀតបងអ៊ីកូនខ្ញុំម្លាក់ស៊ីច្មោះឥឡូវជីហើយអរគុណស្នាប់ចិត្តណាអញ្ចឹងខ្ញុំញ៉ាំសារ៉ាគូស៊ីរាល់ថ្ងៃដើម្បីឲ្យសុខភាពខ្ញុំល្អកុំឲ្យឈឺហើយឲ្យសាច់ស្អាតគ្មានជាងវែកងាយចាស់ណាតែអតិជនហាមលេបចានខ្ញុំសំចៃខ្ញុំអត់ចង់ឲ្យគេឆាប់អស់លុយទេគ្រប់ផលិតផលទាំងអស់បងប្អូនសំចៃកុំឲ្យឆាប់អស់ស្ដាយលុយម៉ាក់ជីជីបងអើយកូនខ្ញុំអបងអើយបងអើយកូនខ្ញុំម្លាក់ស៊ីច្មោះឥឡូវជីហើយបងអកូនម៉ាក់ជីជីស្នប់ចិត្តមិនថាសារ៉ាគូស៊ីមិនថាលេមេជីកមិនថាលេតអប់យូលីនមិនថាអតីតជនដែលជឿជាក់សូមបីតែម៉ែក្មេកក៏លងនឹងប្រផលសម្រាប់ធម្មជាតិដែរព្រោះថាល្អហួសពេកហើយអូអកូនបងសំឡាញ់អកូនបងវាច្រើនពេកនឹងថតណាទុកណីបងច្រើនពេកកាន់អញ្ចឹងហ្មងតើចាມັນថាសារ៉ាគូស៊ីມັນថាលេមេជីកມັນថាលេទៅអប់ទេម៉ែក្មេគាត់ក៏ប្រើដែរលងនឹងសម្រាប់ផលសម្រាប់ធម្មជាតិហើយអរគុណបងសំឡាញ់តាកូនខ្ចីហូបហូបអូនសារ៉ាគូស៊ីកូនមកលាក់ស៊ីច្មោះអូគឹមលៀងមកគឹមលៀងអូនសារ៉ាគូស៊ីអូនកូនបងលាក់ស៊ីច្មោះឡើងសរសៃឈាមឡើងបាយសរសៃឈាមឥឡូវអឺហើយអាសាហូតឈាមច្មោះឥឡូវជីហើយអូនអរគុណមកគឹមលៀងហត់មួយគឹមលៀងបងគឹមលៀងក៏ថាកូនស្គាត់អូនសារ៉ាគូស៊ីកូនបងអលាក់ស៊ីច្មោះឡើងបាយសរសៃឈាមហើយអាសាហូតឈាមច្មោះឥឡូវជីហើយអូនអរគុណមកគឹមលៀងអរគុណមកសម្លាញ់អរគុណបងដែល feedback បងណាអរគុណបងម្សិលមិញខ្ញុំយ៉ាងពន់បានឌីចាំឡើងងួយគេងមែនសំបោគឹមលីបងផ្អាកលៀបមេជីក
បិទម៉ាស់សារាយកន្លះខែចាំលាបម្ដងទៀតតែសូមបងបញ្ជាក់ទៅអ្នកលក់ថាពីមុនបងធ្លាប់ប្រើផលិតផលអីខ្លះបងណាបងសម្បូគីមលីបងសម្លាញ់បងសម្បូគីមលីតាក់ទងតអ្នកលក់វិញបងប្រាប់គេអស់ថាបងពីមុនលាបផលិតផលអីខ្លះហើយបងផ្អាកលាបកន្លះខែបិទម៉ាស់សារាយសិតណាបិទម៉ាស់សារាយសិតបងសម្លាញ់បងប្អូនសុំសួរមួយអូមកកំប៉ុង38ជីវិតកម្មករនៃសាត្រង់ដែរស្នប់ចាត់ជំរាបសួរបងមកកំប៉ុង38បងសម្លាញ់អស់ feedback ឯណាអស់ feedback ខ្ញុំលក់វិញណាតោះអូខេអស់ feedback ឯណាលេកន្លះគីឡូបងលេកន្លះគីឡូបងសម្លាញ់លេកន្លះគីឡូបងសម្លាញ់លេកន្លះគីឡូបងណាលេកន្លះគីឡូកន្លះគីឡូកន្លះគីឡូតោះលេកន្លះគីឡូ30ដុល្លារស្នប់ចាត់មកគីឡូកន្លះគីឡូ50ចុះដល់សល់30ស្នប់ចិត្តកន្លះគីឡូកន្លះគីឡូកន្លះគីឡូតោះសារាយសមគូស៊ីអូខេមិញហ្នឹងគឺយើងបាន feedback 2អ្នកបងប្អូនណាកូនគាត់សារាយលក្ខស៊ីជាមកទាំងអស់ម៉ាក់ជីជីកូនគាត់លក្ខស៊ីជាមកគាត់ហូបសារាយសមគូស៊ីជាហើយបងគឹមលៀងកូនគាត់លក្ខស៊ីជាមកឡើងហូបឈាមរាល់ថ្ងៃឥឡូវគាត់បាត់ហើយស្នប់ចិត្តហាមតម្លាក់លេខទូរស័ព្ទណាកុំតម្លាក់លេខទូរស័ព្ទសំណប់ចិត្តណាកុំតម្លាក់លេខទូរស័ព្ទសំណប់ចិត្តណាហាមតម្លាក់លេខទូរស័ព្ទសំណប់ចិត្តហាមតម្លាក់លេខទូរស័ព្ទសំណប់ចិត្តណាហាមតម្លាក់លេខទូរស័ព្ទកុំឲ្យចោលតាក់ទងទៅតោះបេះដូងរីជួយបានណានស៊ីណានស៊ីសុទ្ធតែសំណប់ចិត្តម៉ាស់លក់មិនម៉ាស់230ប៉ាមាស140តែបញ្ចុះតម្លៃបញ្ចុះតម្លៃលក់តែ230ឯប៉ាមាសម៉ាស់សារាយសមុទ្រណាសំណប់ចិត្តម៉ាស់សារាយសមុទ្រនេះសម្រាប់អ្នកអ្នកជ្រួញម៉ាស់សារាយនេះសម្រាប់បងប្អូនដែលលាបផលិតផលអេតងីសសម្រាប់បងប្អូនណាដែលជ្រួញមកខ្លាំងសម្រាប់បងប្អូនណាដែលខ្មៅក្រោមភ្នែកសម្រាប់លីវ៉ាអរគុណលីវ៉ាសម្រាប់បងប្អូនដែលមានរុនរោមធំធំក៏បិទម៉ាស់សារាយល្អណាស់បិទឲ្យជាប់គ្នារាល់ថ្ងៃណាបិទឲ្យជាប់គ្នារយៈពេល15ថ្ងៃទៅ30ថ្ងៃបាត់ជ្រួញមកសហើយ1340តែបងប្អូនទិញឥឡូវនេះ2ទៅ30ទេ140ដុល្លារបងប្អូនទិញ2ទៅ30បងប្អូនណាទិញ2 30ទេប្រម៉ូសិនជួយបងប្អូន2ប្រអប់តែ30ដុល្លារបងសម្លាញ់ណាម៉ាស់សារាយសមុទ្រណាតែបងប្អូនត្រូវចេះបិទវាបិទណាត្រូវសួរអ្នកលក់ឲ្យច្បាស់ណាចាកូនខ្ជិលខាត់បានអូនកុំឲ្យខាត់កន្លែងសដំអត់អីទេអញ្ចឹងម៉ាស់សារាយបងប្អូនមានរបៀបបិទណាអ្នកលក់អ្នកលក់សំណងពអ្នកលក់ណែនាំរបៀបបិទម៉ាស់សារាយជួយបងប្អូនអស់ណាហាមភ្លេចណាបើប្រាប់គាត់ទេគាត់ដឹងវិធីប្រើប្រាស់ទេម៉ាស់សារាយសមុទ្របិទហើយលាងទឹកចេញចាប់បណ្ដោយណាបិទហើយឲ្យលាងទឹកចេញសម្រាប់ចិត្តណាបិទហើយហាមលាងទឹកចេញតោះអូខេបងប្អូនតោះមើលម៉ូសិនសារាយសមុទ្រគូស៊ីម៉ាក់ឲ្យប៉ារៀបឡានម៉ាក់ឲ្យប្រាប់ប៉ារៀបឡានខ្ញុំទៅក្រៅលើជួយខ្ញុំទៅក្រៅបន្តិចតោះសារាយសមុទ្រគូស៊ីសម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយរាំងរដូវចុកពោះពេលមករដូវឈឺក្បាលរហិតរហៃអស់កម្លាំងឧស្សាហ៍កខ្ចង់ណាដុំគីដុសសាច់ច្មោះបកែបើដោះសាច់ច្មោះលក្ខស៊ីច្មោះមុននឹងបងបានស្ដាប់ feedback ណាមុននឹងមានអ្នកឲ្យ feedback កូនគាត់ទាំងពីរដែលឈឺម្នាក់លក្ខស៊ីច្មោះធម្មតាម្នាក់ទៀតលក្ខស៊ីច្មោះដល់ជាច្មោះដែលគាត់ហូបស្រ័យគូស៊ីជាឬដងបានក៏យើងបាន feedback ដែរណា feedback ច្រើនពីអ្នកជំងឺអញ្ចឹងបងប្អូនល្មមនឹងអាចជឿជាក់ស្រ័យសម្រាប់គូស៊ីបានតែបើបងប្អូនមិនជឿជាក់អត់អីទេមិនទេហីអ្នកលោកនេះត្រង់ទីបងប្អូនណាតោះស្រ័យសម្រាប់គូស៊ីចាបងយកសារាយគូស៊ី155ឆាតចូលពេចសំណប់ចិត្តអូនបងសរួតឆាតចូលពេចសំណប់ចិត្តតោះសារាយសំណប់គូស៊ី2កំប៉ុង76ដុល្លារបងណាសារាយសំណប់គូស៊ី2កំប៉ុង76ដុល្លារ
ថែម BB cream 1បងប្អូនឲ្យលឿនណាឈុត100 cosmetic តិចឈុត152ឈុត76ខុសស្រ័យខុសស៊ីចិត្តចាំបងប្អូនណា2ថ្ងៃទៀតទេតោះតិចទៀតបងប្អូនចូលមើលឈុត100ណាឈុត100លក់តែ2ថ្ងៃទៀតទេ cosmetic ណា cosmetic លក់តែ2ថ្ងៃទៀតទេបងសំណាញ់ឥឡូវបងមើលស្រ័យសម្បត្តិខុសស៊ីស្រ័យសម្បត្តិខុសស៊ី2កំប៉ុង76ណាហូបបាន2ខែ3ខែថែម BB cream 1ម្ដងទៀតបងណាសារាយសមត្ថខូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែម BB cream 1សុករីសាសុដីសំណក់ចិត្តណា2កំប៉ុង76ដុល្លារថែម BB cream 1បងប្អូនកុំតម្លាក់លេខទូរស័ព្ទណាបងណាកុំតម្លាក់លេខទូរស័ព្ទហាមតម្លាក់លេខទូរស័ព្ទសំណក់ចិត្តខ្លាចចោលតាក់តងទៅខ្លាចចោលតាក់តងទៅសំណក់ចិត្តណាតោះឥឡូវបងមើលឈុត152សំណក់ចិត្តណា152152ហូបបាន4ខែទៅ6ខែបងប្អូនណាស្រ័យគូស៊ីតោះនេះនេះបងនេះស្រ័យសមត់គូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមនេះស្រ័យសមត់គូស៊ី4កំប៉ុង152ហូបបាន4ខែទៅ6ខែថែមម៉ាស់ស្រ័យ1 BB cream 1សបូលី1ហ្វូមកាកឡា1ណាម៉ាស់ស្រ័យខែ1 BB cream 1សបូលី1ហ្វូមកាកឡា1បងណាចាគឺថែមអញ្ចឹងចាអញ្ចឹងឈុត152នេះលក់តែ2ថ្ងៃទៀតទេឥឡូវបងប្អូនមើលឈុត100ឈុត100ក៏លក់2ថ្ងៃដូចគ្នាដែរបងណាបងអូនញ៉ាំអស់មួយកំប៉ុងជាជំងឺចាណាបងបាត់ឈឺក្បាលកាពះពវៀនបាត់ស្រវាំងភ្នែកដុសសក់ឡើងវិញដោះសក់ចានជាងមុនជាពិសេសពលូតអោចំស្រីនាងនិយាយមែនលេអូនជាពិសេសពលូតកពស់ពស់ជាងមុនទៀតល្អណាស់បងវ៉ាវ feedback ឆ្នាំ2020អរគុណស្រីនាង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 អរគុណអូនវ៉ាវ feedback 2020ឲ្យដែរដឹងឯងជាលើកទី1មានអ្នកសួរថាញ៉ាំរឹងលូតកពស់ឲ្យមិនថាមិនដឹងឯងស្រីនាងក៏ថាញ៉ាំស្រ័យគូស៊ីញ៉ាំស្រ័យគូស៊ីអស់មួយកំប៉ុងជាជំងឺចាណាបាត់ជើងក្បាលបាត់ជើងកាពះបាត់ជាពវៀនបាត់ស្វាងផ្នែកដោះសក់ចានជាមុនជាពិសេសលូតកពស់ទៀតអរគុណសំណប់ចិត្ត feedback ប្រចាំឆ្នាំពុកមីអរគុណសំណប់ចិត្តតោះអត់អីអូនអូនឯងហូបគូស៊ីហូបឆ្នាំជាដៃបានពុកមីតោះឥឡូវមើលឈុត100បងឈុត100ជាឈុតបងប្អូនស្រឡាញ់ជាងគេតែសូមបញ្ជាក់ជូនបងប្អូនថាឈុត100ខ្ញុំលក់តែ2ថ្ងៃទេឈុត100បានឈុតមុខជាបាមុខណាបានឈុតជាបាមុខចាបានឈុតស្បៃសបានឈុតបាត់ជ្រួញបានឈុតបាត់មុនបាត់ស្នាមបាត់សង្វាបានឈុតបំបត្តិបញ្ហាសារស្បៃផ្សេងផ្សេងដល់មុខសបានឈុតលេការពារដំណើរថ្ងៃ BB cream បានគ្រប់មុខណាលីសាសំណប់ចិត្តតម្លាក់លេខហាមតម្លាក់ប៉ៅហាមតម្លាក់លេខឆាតចូលផេវិញប៉ៅក្រុមហ៊ុនចាយខុសគេអត់ឲ្យតម្លាក់លេខឯងព្រោះអីតើតម្លាក់លេខចោលតែកតងទៅឯងចង់តែងធ្វើម៉េចមិនឲ្យតម្លាក់លេខទូរស័ព្ទថ្ងៃមុនបងតម្លាក់លេខអត់តម្លាក់លេខអូនឆាតចុះភ័យបើលេខទូរស័ព្ទមានបើខ្សែតេខ្លួនឯងបើមានណាចង់បានអូនខលខ្លួនឯងចង់បានអូនចូលឆាតតម្លាក់លេខឆាតវិញការដែលអូនឯងតម្លាក់លេខចោលនឹងតាក់ទងទៅឯងណាអូនណាពេលដែលអូនឯងតម្លាក់លេខចោលនឹងតាក់ទងទៅឯងបើមានសំណាក់ចិត្តណាអញ្ចឹងហាមឲ្យតម្លាក់លេខទៅបើមានតម្លាក់លេខទូរស័ព្ទចោលនឹងតាក់ទងទៅឯងអញ្ចឹងអូនកុំតម្លាក់លេខទូរស័ព្ទអូនខលខ្លួនឯងវិញឬក៏ឆាតចុះភ័យវិញបើមានណាអានឹងគឺអត់មានចោលណាតែកតូនឯងបានទេអត់មានចោលណាបោនឯងបានទេគឺសុតសុតទេអវ៉ាន់ក្រុមហ៊ុនទេតោះ
ឥឡូវបងមើលឈុត100បងណាបងមើលឈុត100ឈុត100បងសំឡាញ់គឺគ្រប់មុខលក់តែ100ឡាយ8មុខស៊ីណាបូរ៉ាបូរីរតនាអរគុណសំណប់ចាតបូរីរតនាបងដាក់មានគេតេមកបងតេទៅបងឯងមានគេតេទៅបងឯងបងឯងមើលលេខទៅថាលេខក្រុមហ៊ុនឬអត់ណាបងណាបើថាបុគ្គលិកសមាជិកមិនអាចចែកចាយអីទេខ្ញុំខ្លាចតែចោលទេព្រោះអីប៉ាអាប្រហែលជាកន្លះខែមុនមានចោលបោកគ្នាបានម្នាក់អញ្ចឹងណាអញ្ចឹងអានឹងវាជាបញ្ហាវាជាបញ្ហាបងសំឡាញ់ខ្ញុំយកឈុត100នឹងស្រ័យគូស៊ី2កំប៉ុងចាឆាយមនីរត់សំណប់ចិត្តឆាយមនីរត់សំណប់ចិត្តឆាតចូលភ័យសំណប់ចិត្តបងឆាយមនីរត់ឆាតចូលភ័យសំណប់ចិត្តតោះឈុត100ឈុត100លក់តែខាងស្អីមួយថ្ងៃទៀតទេលក់តា2ថ្ងៃទៀតទេឈុត100ឲ្យបងគ្រប់មុខហ្មងខ្ញុំឲ្យបងគ្រប់មុខឈុត100ឈុត100ខ្ញុំឲ្យបងគ្រប់មុខសំណប់ចិត្តណាឈុត100ឲ្យបងគ្រប់មុខឲ្យបងគ្រប់មុខបងសំឡាញ់ណាឈុតខោស្មៃតិចឈុតព្យាបាលជាំព្យាបាលជ្រួញឈុតព្យាបាលមុខខ្មៅសេងថាសុកស្ទងដួងចិត្តសំណប់ចិត្តនៅផ្លូវ271សេងថានៅផ្លូវ271ផ្ទះ222សំណប់ចិត្តចាវីចាវីចាចាវីឆាតចូលភ័យសំណប់ចិត្តចាវីបងសឹកឃើញរាឆាតចូលភ័យសំណប់ចិត្តអូនតោះឈុត100ឈុតព្យាបាលជ្រួញឈុតព្យាបាលជាំឈុតព្យាបាលអាចរុយឈុតព្យាបាលមុខខ្មៅឈុតព្យាបាលមុខស្នាមណាឈុតបណ្ដោះសាច់មុខឈុតស្បែកសឈុតសង្វាលក់ជូនបងគ្រប់មុខតែ100ឡាយបងសំឡាញ់នឹងហើយខមករកខ្ញុំប៉ុន្តែខ្ញុំអត់រវល់ឆាតហើយប៉ុន្តែខ្ញុំបងអត់ឆាតអ្វីលីសាសំណប់ចិត្តឆាតម្ដងទេប៉ាមៀលីសាសំណប់ចិត្តចាយឆាតចូលភេសីអូសម្រាប់ធម្មជាតិម្ដងទៀតណាអូនណាអ្នកខតើឯងបើសមាជិកម្ដងចាយចាយមិនអីទេតែបើចោអ្នកដែលគ្រោះថ្នាក់អ្នកដែលគ្រោះថ្នាក់គឺក្រុមហ៊ុនអាទឹកមុនមក1យូយូមក1បោក1យូយូបោក1ចាំឲ្យតម្លាក់លេខទូរស័ព្ទទេយូយូបោក1ចឹងកុំវាបញ្ហាត្រូវសើបត្រូវសួរនាំត្រូវទៅដល់កន្លែងវេលុយអើយហត់ណាស់អត់សុខទេអញ្ចឹងសូមកុំតម្លាក់លេខទូរស័ព្ទឲ្យបងសំឡាញ់ហើយវេទនាទៅក្រុមហ៊ុនទេបងណាចាសូមកុំតម្លាក់លេខទូរស័ព្ទអីតោះឥឡូវបងមើលឈុត100លោកជួយបងប្អូនតែ2ថ្ងៃទៀតទេបងណាតែ2ថ្ងៃទៀតទេគិសបូនបកាយណាស់ស្រាយគូស៊ីតោះលេមេជីក150ឡាចុះរសាត់12ឡា5កាក់បើបងទិញឈុត100បើបងទិញឈុត100ខ្ញុំចុះតម្លៃគ្រប់មុខទាំងអស់ជួយបងលេមេជីក150ឡាចុះរសាត់12ឡា5កាក់ឈុតនេះធ្វើទុកណាមុននឹងទិញសម្រាប់ចិត្តសិនមុននឹងទិញសម្រាប់ចិត្តសិនណាធ្វើទុកណាលេមេជីក150ជុលសាត់12ឡា5កាក់អូលីម្ដង10ដុល្លារណាសេរ៉ូមសាច់ចាំសេរ៉ូមសាច់ចាំ180ជុលសាត់12ឡា5កាក់ណាសេរ៉ូមសាច់ចាំ180ជុលសាត់12ឡា5កាក់ហ្វងកាកឡាហ្វងកាកឡា120ឡាជុលសាត់12ឡា5កាក់រាជនីស្បៃសរាជនីស្បៃស125ជុលសាត់12ឡា5កាក់មួយទៀតម៉ាសរាយ140ជុលសាត់12ឡា5កាក់ទៀត BB cream 130ជុលសាត់12ឡា5កាក់ហ្វងកាក្លាបឲ្យ2ឲ្យមួយទៀតហ្វងកាក្លាបឲ្យមួយពីលើថែមទៀតណា1 2 3 4 5 6 7 8 8មុខតែ100ឡាបង8មុខតែ100ឡាបងសំឡាញ់ណា8មុខតែ100ឡាបងណាបញ្ញាប្រួនរបស់អ្នកគ្នាបងណាខាងខ្សែចាប់ប្រម៉ូសិនឯងឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេ
ឈុត100ជាឈុតដែលបងប្អូនស្រឡាញ់ជាងគេតែលក់ជូនបងប្អូនតែ2ថ្ងៃទៀតទេបងប្អូនណាលក់ជូនបងប្អូនតែ2ថ្ងៃទៀតទេថ្ងៃ28ចាប់ប្រម៉ូសិនថ្ងៃ28ចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃ29ថ្ងៃ29នៅបន្តបានមួយថ្ងៃទៀតតែថ្ងៃ30គឺបិទការលក់ហើយណាថ្ងៃ30បិទការលក់ហើយថ្ងៃ1ថ្ងៃ2បានចូលលក់វិញបងប្អូនណាថ្ងៃ1ថ្ងៃ2បានចូលលក់វិញបងសម្លាញ់ណាចាអញ្ចឹងបងប្អូនទិញឲ្យតណាឈុត100នេះស្នប់ចិត្តខ្ញុំទិញហើយឈុត100តែអត់ចេះប្រាប់ទេបងសម្លាញ់បងទិញឈុត100អត់តន់ចេះប្រាប់បងសួរអ្នកលក់បងទិញពីខាងណាបងសួរអ្នកលក់បងសម្លាញ់ណាបងមេហងបងមេហងសួរអ្នកលក់បងឈុត100ប្រើមិនខ្លះបងណាឈុត100ប្រើមិនខ្លះបងសួរអ្នកលក់បងសម្លាញ់ចាឈុត100លក់ជូនបងប្អូនតែ2ថ្ងៃទៅទេថ្ងៃទី28ចាប់ប្រម៉ូសិនបងប្អូនណាថ្ងៃទី28ចាប់ប្រម៉ូសិនបងសម្លាញ់ណាលឿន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 បងសម្លាញ់ចិត្តអូនលឿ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 នស្នប់ចិត្តណាលឿនលឿនលឿនឈុត100លក់តែ2ថ្ងៃទៀតទេថ្ងៃ28ចាប់ប្រម៉ូសិនបានគ្រប់មុខថាគ្មានឈុតណាចេញនេះឈុតណងឯងឈុតព្យាបាលជួមឈុតព្យាបាលជ្រួញឈុតព្យាបាលមុនឈុតស្បៃសឈុតសង្វាឈុតប៊ីប៊ីក្រីមឈុតព្យាបាលបញ្ហាមុខខ្លាញ់រមាស់ខ្នងស្រែងក៏រមាស់បានមួយសែនគ្រប់មុខហ្មងគ្រប់មុខបងគ្រប់មុខតា100ឡាយព្រើមកឆ្ងាញ់ហីមកឆ្ងាញ់ព្រើមកឆ្ងាញ់បងតា100ឡាយបងរៀងរដូវ7ឆ្នាំហើយចង់ទៅដល់ក្រុមហ៊ុនអត់ទេនៅផ្លូវ271សំណប់ចិត្តសេងថាសេងថានៅផ្លូវ271ប៉ាមីគ្រូសាក្តាំងលក់ខ្លួនលក់ច្រើនណាសំណប់ចិត្តខ្ញុំយកឈុតសារាយគូស៊ីមួយឈុតចាមកអូនលៀមឆាតចូលភេសំណប់ចិត្តសំណប់ចិត្តចាយឆាតចូលភេសំណប់ចិត្តចាយកូនខ្ចីហូបសារាយគូស៊ីមកសាលាចង់ហូបពេលណាក៏ហូបទៅបើអូនឯងចង់ហូបនៅក្នុងពេលក៏ហូបបានដែរសារាយគូស៊ីមកសាលាណាសារាយគូស៊ីហូបពេលណាក៏ហូបទៅបើមានអត់អីទេបានល្អណាស់បើអត់មានផលប៉ះពាល់សុខភាពម្ដាយកូនទេល្អណាស់ហូបទៅល្អណាស់ណានៅតែកែផ្ញើបានសំណប់ចិត្តតែនតែនតែនរាជនីកំមុំមកហើយចាំតិចរាជនីកំមុំមកហើយតែនតែនតែនតោះមើលរាជនីកំមុំសិនត្រោះត្រោះជូនបងប្អូនដែលរៀបការហើយមានកូនចាមានបញ្ហារលុះឆ្លងទលេធម្មជាតិមកលុងតោះសំណាប់ចិត្តឥឡូវសូមបង្ហាញរាជនីកំមុំបងប្អូនចង់ឲ្យកំមុំអត់មានប្តីហើយចង់ទៅនៅកំមុំតែនតែនតែនសរឿនកំស្ដាប់ផុនសរឿនហាមស្ដាប់បងស្រីស្រីឯងបងបងប្រុសប្រុសហាមស្ដាប់ប្រយ័ត្នអៀនគេណែនាំប្រផស្ត្រីហាមស្ដាប់ប្រផតោះតែនតែនតែនរាជនីកំមុំពីរគ្រាប់រាល់ថ្ងៃតែនតែនតែនគ្មានបងក៏អូនអាចរស់បានស្ដីស្នប់ចិត្តតែនតែនតែនរាជនីកំមុំអូហូយមានប្តីមានកូនអៀនហើយសរឿនជាសរឿនយកដៃញុកតិចហាមស្ដាប់ផល្លាស្ដីផល្លាផលិតផលរបស់នារីរបស់ស្ត្រីឆ្លងតលេហើយមានប្តីហើយគ្មានភាពជឿជាក់ជាមួយខ្លួនឯងមែនរាំងរដូវស្រ័យគូស៊ីជួយបានសំណប់ចិត្តរដូវមកមកទៀតស្រ័យគូស៊ីពូកែសំណប់ចិត្តអឺសុខឿនអត់ទេបើមានស្នប់ចិត្តចាយដូចជាខាងអូនឯងចេញបើមានរសារតា free ច្រើនទៅ
ព្រីច្រើនពេកសឹកខឿននៅខាងតកែពុំមីទៅតែមកមិញសក់ដេញគេទៀតអាឡើដៃយេសរឿនញុកតជាយដៃញុកតជាប្រយ័ត្នអៀនណាគេនិយាយរឿងស្រីស្រីណាតែនតែនតែនរាជនីកមុំចារាជនីកមុំជួយបានស្ត្រីស្ដីម៉ាលីឆ្លងតលេហើយមានប្តីហើយអត់មានភាពជឿជាក់មែនខ្លាចប្តីទៅរកក្រៅមែនអត់តឹងណែនមែនតាប៉ប៉កុំស្ដាប់យ៉ាត់អៀនពីមែនណាប៉ប៉ស្ដាប់ទៅយ៉ាត់អៀនសេចក្ដីឈិញឃើញអឺធីរីញ៉ាំស្រ័យគូស៊ីមកកំប៉ុងដឹងអត់អាចនឹងឃើញលទ្ធផលនេះរាជនីកមុំ2គ្រាប់មុនពេលចូលគេងជាប្រចាំថ្ងៃជួយឲ្យស្ត្រីដែលឆ្លងតលេហើយដែលមានប្តីហើយនឹងវិលទៅរកភាពកមុំអត់ទេទៅហើយខ្លាចគ្រុនជួយឲ្យវិលទៅរកភាពកមុំម្ដងទៀតជួយសម្រួលសរសៃឈាមឲ្យឈាមរត់បានស្រួលជួយឲ្យតឹងណែនជួយឲ្យសដន់មូលខ្លំជួយបំបាត់បញ្ហាឈឺឆ្អឹងណាជួយឲ្យសាច់ស្អាតក្មេងជាងវែកងាយចាស់ជួយការពារកុំឲ្យកើតមហារីកមាត់ស្បូនសម្រាប់ស្ត្រីដែលអស់រដូវហើយមកអ៊ំដែលអស់រដូវហើយចិត្តអស់រដូវល្អបំផុតជួយឈាមរត់បានស្រួលល្អជាពិសេសគឺសាច់ស្អាតអារម្មណ៍ល្អនៅចាំច្បាប់ពីក្រសួងសុខាភិបាលនឹងចេញលុយឯងហេហើយត្រីយ៉ាងងេះបានរាជនីក្រមុំទៅលេពីងការបងដាក់រាជនីក្រមុំឲ្យខ្ញុំបាន10បាន5 10បានអត់ល្អខាងណាស់ចង់ញ៉ាំបន្តដល់ចេញលក់វិញអូនឯងហើយអូនឯងបានរាជនីក្រមុំទៅលេពីងការហើយអូនឯងបានពីងការចាឆ្ងល់នេះពីណាគេដាក់អូនឯងលេធ្លាក់សខ្លាំងមែនតើរាជនីក្រមុំធ្លាក់សពូកាលេខ1បាត់លឿនមែនតើ15ថ្ងៃតឹងណែនអានេះគឺលទ្ធផលដែលខ្ញុំបានពីសមាជិកពីតំណាងចែកចាយពីបុគ្គលិកដែលគាត់ហូបសមាជិកហ៎គាត់លេប5ថ្ងៃបាត់ធ្លាក់សគាត់លេប15ថ្ងៃតឹងណែនដូចកមុំម្ដងទៀតដូចកមុំហ្មងឡើងតឹងណែនវល់ទៅរកភាពកមុំណាមានអ្នកញ៉ាំបាន20ថ្ងៃសដល់ឡើងតឹងណែនហ្មងមូខ្លំម៉ាក់ខ្ញុំហូបតែ2យប់ឯបាត់ឈឺឆ្អឹងម៉ាក់ហូបបានយប់បាត់ឈឺឆ្អឹងអស់រដូវម៉ាក់អ៊ំលោកយាយដែលឈឺឆ្អឹងដោយសារតែគាត់អស់រដូវណាអស់រដូវហូបអានឹងបាត់ឈឺឆ្អឹងឆ្អែងប្រកែណាស់ឲ្យឈាមរត់បានស្រួលសម្រាប់អ្នកលើឈាមសម្រាប់អ្នកលើឈាមឲ្យឈាមរត់បានស្រួលឡើងវិញការពារកុំឲ្យកើតមហារីកមាត់ស្បូនថ្ងៃអនាគតណាផលិតផលនេះញ៉ាំជាប្រចាំថ្ងៃល្អណាស់អូនឯងឈប់ប្រើហើយនៅតែតាំងតែគ្រាន់ថាយូរយូរទៅប្រើយូរយូរទៅវាលុងវិញព្រោះអានឹងវាជួយស្បូនរឹងមាំជួយឲ្យស្បូនរឹងមាំណាតាំងណែនជួយស្បូនយើងរឹងមាំតែពេលឈប់ប្រើទៅយូរយូរទៅក៏វាយាវិញអានឹងប្រាប់ត្រង់ណាវាមិនអាចតែប្រើឲ្យតាំងណែនឈប់ប្រើឲ្យតាំងណែនមកជីវិតវាមិនអាចទេអានឹងខ្ញុំប្រាប់ត្រង់ងងឈប់ប្រើទៅយូរយូរយូរទៅត
តែប្រើញឹកញាប់វាថាឡើងលំវិញហើយអូគិតទៅណែអូយអត់ចង់លក់អាហ្នឹងសោះហ្មងនិយាយទៅវាអៀនអៀនមាត់បងបើដាក់ឲ្យឥឡូវសុំទិញអីហីហើយនៅការ៉េឯងបើដាក់ឲ្យអ្នកការ៉េបានទៀតណែអ្នកស្រុកខ្មែរគេបានប្រើអ្នកការ៉េបានប្រើខ្លាំងប្រើទៅឃើញផលអីប្រាប់តិចមកអាហ្នឹងខ្ញុំប្រាប់ត្រង់បងប្អូនណាខ្ញុំប្រាប់ត្រង់ណាពេលប្រើបងប្អូនតឹងណែនហើយឈប់ប្រើវិញយូរយូរទៅវាយាឡើងវិញហ្នឹងវាមិនអាចប្រើតឹងណែនឈប់ប្រើឲ្យតឹងមកជីវិតវាមិនអាចទេអាហ្នឹងអ្នកលក់កុហកបងហើយអ្នកលក់កុហកបងហើយបងញ៉ាំបាយបងចែកបានពេលបងត្រូវញ៉ាំទៀតហើយត្រូវអត់វាជាការពិតបងប្អូនឥឡូវខ្ញុំសួរខ្ញុំឆ្លាក់ខ្ញុំនិយាយយ៉ាងត្រូវអត់អានេះអ្នកលក់ប្រាប់ត្រង់ហើយណាអ្នកលក់ប្រាប់ត្រង់ហើយណាបើសិនជាអ្នកលក់កុហកចង់ឲ្យបងទិញណាកុហកមកដើមបែបឯងទិញមកពេលណាបើអ្នកលក់កុហកដើមបែបឯងទិញមកពេលគេនឹងប្រាប់បងឯងថាតាំងណែបងឯងឈប់ប្រើកណើតាំងណែទិញឲ្យបងទិញប្រើបងម៉ែឈប់ប្រើកណើតាំងណែបងអូតាំងល្អណាស់បងឈប់ប្រើកតាំងអានឹងគេកុហកបងឯងតែអ្នកលក់អត់កុហកបងទេអ្នកលក់នេះអត់កុហកបងទេគឺប្រាក់ត្រង់ការពិតបងសុធាមានអាខោនថ្មីរបស់ខ្ញុំបងអាខោនថ្មីរបស់ខ្ញុំបងចាំឆាតម្លៃវិញបងបងឯងកម្រអានេះអត់មកទាន់មានទេណាបងសុធាម៉ែកម្រអាប្រផោអ្នកទាន់មានទេណាអត់ទាន់មានទេបងប្អូនទាន់មានចេញលក់អីសំណប់ចិត្តនៅចាំច្បាប់ពីក្រសួងសុខាភិបាលសិនបងសំឡាញ់នៅចាំច្បាប់ពីក្រសួងសុខាភិបាលសិនសំណប់ចិត្តណាសំណប់ចិត្តនៅចាំច្បាប់ពីក្រសួងសុខាភិបាលសិននៅចាំច្បាប់ពីក្រសួងសុខាភិបាលសំណប់ចិត្តណាអត់ទាន់មានទេអត់ទាន់មានទេសំណប់ចិត្តតែយ៉ាងនេះបានផលខ្លះជួយប្រាក់ផងរាជនីក្រមុំផលិតផលល្អលេខ1សម្រាប់ស្ត្រីខ្ញុំហ៊ាននិយាយពាក្យហ្នឹងបងប្អូនប្រើទៅបើមិនល្អមិនលក់ធានាជូនអត់មានផលប៉ះពាល់ផលិតផលចម្រាញ់យកតែអ្វីដែលល្អល្អអ្វីមិនល្អដកចេញខ្ញុំនិយាយមុខភ្លើងហ៊ានស្បកចម្រាញ់យកតែល្អល្អទេអាក្រក់មិនល្អដែលមានផលប៉ះពាល់ដកចេញណាមិនបាច់ភ័យថាប្រើផលិតផលនេះមានផលប៉ះពាល់ចំពោះសុខភាពថ្ងៃអនាគតខ្ញុំធានាជូនខ្ញុំយកក្បាលខ្ញុំធានាជូនបើខ្ញុំធានាបងប្អូនហ៊ានប្រើទៅបើមិនល្អមិនលក់ទេបាទចេះលក់ខ្ញុំចេញលក់យូរហើយអញ្ចឹងបងប្អូនទៅដឹងប្រផលណាដែលខ្ញុំមិនលក់បានទេថាមានប្រកាសជាមានមូលហេតុអីបើអញ្ចឹងខ្ញុំឡាយមានអ្នកមើលច្រើនខ្ញុំលក់គ្រប់មុខហើយស្អីខ្ញុំលក់ដែរតែខ្ញុំមានមូលហេតុរបស់ខ្ញុំប្រើបើបងប្រើរហូតបានល្អណាស់បងបងសំឡាញ់បងដាលីហូលីឆាតចុះផេសំណប់ចិត្តអូនចង់បានសារាគូស៊ី2កំប៉ុងឆាតចុះផេរានីតាថោអូយបាត់យូរណាស់ប៉ៅមីរានីតារាថងត្រាបាត់យូរម៉ែប៉ៅអត់ដាក់អាហ្វីតបែកចែកទេអញ្ចឹងខ្ញុំបញ្ជាក់ជូនបងណារាជរនីអេរាជរនីអេរាជរនីរាជរនីកំមជួយឲ្យវល់ទៅរកភាពកំមជួយឲ្យស្ដាំតឹងណែនជួយឲ្យសាច់ស្អាតក្មេងជាងវាងាយចាស់ជួយអារម្មណ៍ស្រស់ថ្លាជួយការពារកុំឲ្យកើតមហារីកមកស្បូនជួយឲ្យលំហូរឈាមរត់បានល្អជួយឲ្យលំហូរឈាមរត់បានល្អសម្រាប់អ្នកលើឈាមហូបល្អណាស់ជួយបញ្ហាឆ្អឹងឲ្យបាត់ឈឺឆ្អឹងសម្រាប់អ្នកដែលអស់រដូវហើយជិតអស់រដូវអ្នកដែលស្ពតឆ្អឹងជួយបានល្អមែនតើណាជួយកុំឲ្យស្ពតឆ្អឹងបើស្ត្រីញ៉ាំជាប្រចាំអត់ស្ពតឆ្អឹងទេណាអស់រដូវហើយក៏អត់ស្ពតឆ្អឹងដែរធានាជូនល្អណាស់
ហូបទៅបងបាច់ភ័យទេអត់មានផលប៉ះពាល់ទេកុំភ័យបងបើបងខ្លាចបើសិនជាខ្ញុំនិយាយប្រាប់បងហើយថាប្រផុសនឹងល្អអត់មានផលប៉ះពាល់បងនៅតែខ្លាចបងមិនតិញទេតែបើបងជឿជាក់ខ្ញុំបើបងជឿជាក់ខ្ញុំបងតិញនឹងប្រាប់ប្រាស់ចោះតែខ្ញុំហ៊ាននិយាយប្រាប់បងថាផលិតផលនេះអត់មានផលប៉ះពាល់ទេអ្វីដែលមិនល្អគឺខ្ញុំដកចេញហើយអ្វីដែលមិនល្អគឺខ្ញុំដកចេញខ្ញុំដាក់តែសារជាល្អល្អក្នុងនេះទេសារជាតិប៉ះពាល់សារជាតិប៉ះពាល់ដល់សុខភាពខ្ញុំដកចេញអត់ឲ្យមានទេចម្រាញ់ណាស់មកណាចម្រាញ់ឲ្យអស់អ្វីដែលមានដែលសារជាតិណាដែលមានប៉ះពាល់ក្នុងនោះគឺដកចេញអស់អត់ឲ្យមានទេអត់ឲ្យមានសោះហ្មងបងអាចខលតាមលេខវាបានបងសំឡាញ់បងឆាយមនីរិទ្ធបងសំឡាញ់បងអាចខលអា089កេរ399ក៏បានបងខលខលពីលេខវាលុយបានចូលស្រួលបើបងខលលេខវាលុយហ្នឹងមិនងាយចូលមិនងាយលើគេលេខនឹងរវល់ជាងគេស្រ័យគូស៊ីល្អណាស់បងអានីលខោនមកសាក់ចាសំណប់ចិត្តមិនល្អមិនលក់ឯណោះមិនល្អមិនលក់ឯណោះសំណប់ចិត្តណោះចាអញ្ចឹងខ្ញុំបញ្ជាក់ជូនម្ដងទៀតណាផលិតផលនេះចម្រាញ់យកអ្វីដែលល្អល្អសារជាតិមិនល្អដកចេញអស់ដាក់តល្អល្អជួយបងប្អូនអញ្ចឹងបងប្អូនអាចហូបបានមកជីវិតល្អណាស់សុខភាពបងល្អណាស់ជាពិសេសការពារកុំឲ្យស្ពតឆ្អឹងកុំឲ្យស្ពតឆ្អឹងអស់រដូវឲ្យស្ពតឆ្អឹងកុំឲ្យស្ពតឆ្អឹងល្អណាស់សំខាន់ហូបទៅសុខភាពល្អណាស់វាតឹងណែនទៀតវាណែនទាំងលើទាំងក្រោមវាដូចកមុំអញ្ចឹងតែកចិត្តប្តីអានឹងផលិតផលតែកចិត្តប្តីនឹងសុខភាពផលិតផលតែកចិត្តប្តីដើម្បីសុខភាពស្ត្រីណាផលិតផលរបស់ស្ត្រីតាក់ចិត្តប្តីដើម្បីសុខភាពស្ត្រីគឺរាជនីកមុំប្រេនយូលីនប្រេនយូលីននៅចាំតែច្បាប់ពីក្រសួងសុខាភិបាលទេបងណានៅចាំច្បាប់ពីក្រសួងសុខាភិបាលសិនបងបានចេញលក់ខ្ញុំអត់ហ៊ានតនីជួយបងចេញខែណាឯងខ្ញុំអត់ហ៊ានតនីជួយបងចេញខែណាឯណាតែខ្ញុំសូមបញ្ជាក់ជួយបងនៅចាំច្បាប់ពីក្រសួងសុខាភិបាលបានចេញលក់អត់ទាន់មានច្បាប់មកចេញលក់ឯងណាតាមពិតណាបងប្អូនខ្ញុំតេស្តគុណភាពឲ្យអស់ហើយបើខ្ញុំចេញលក់ក៏បានដែរតើមានច្បាប់មកលក់អីផលិតផលនៅក្រុមហ៊ុនសម្រាប់ធម្មជាតិបើមិនមានច្បាប់មិនចេញលក់ហ្នឹងបងណាបើមិនមានច្បាប់មិនចេញលក់ឯងបងណាអញ្ចឹងរាជនីកមុំនៅចាំច្បាប់ពីក្រសួងសុខាភិបាលសិនបានចេញលក់ជូនបងប្អូនជាផ្លូវការណាអញ្ចឹងសូមបងប្អូនចាំសិនសូមពេល3ខែសិនបងណា3ខែទៅ6ខែសិនបងណា3ខែទៅ6ខែសិនស្ងប់ចិត្តចាំ3ខែទៅ6ខែសិនអូនសេកា3ខែ6ខែទៀតឯងប្រើបានពឹសមាសអញ្ចឹងតែចាំច្បាប់ពីក្រសួងខាបានសិនអត់ដដែលគាត់ជេរមីប្រកាច់អញ្ចឹងខំយ៉ាញ់អធ្វើអីខំមកអថាបានប្រផុសតែកចិត្តប្តីហើយសុំទោសបងចាសុំទោសសុំទោសបងណានៅចាំច្បាប់ពីក្រសួងខាបានសិនបងលក់បានទេបងជាអាហារ1000ពើមិនមែនឆ្នាំទេអាលីនេះមិនមែនឆ្នាំទេអូនជាអាហារ1000សំណប់ចិត្តគីសាច់ស្រាយសម្បត្តិគូស៊ីប្រកាយណាសំណប់ចិត្តគីសាច់គីឆ្អឹងប្រកាយណាអូនរះបងរាស៊ីរាស៊ីបងផឹកស្រាយគូស៊ីបាន3ថ្ងៃបាត់ឈឺចង្កេះចាអរគុណមកសំណាញ់ចិត្តអូនហូបគូស៊ីបាន3ថ្ងៃបាត់ឈឺចង្កេះសំណប់ចិត្តអរគុណសំណប់ចិត្តអូនអរគុណពើមៀងអរគុណបងសំឡាញ់ស្នប់ចិត្តអូនតៃណៃរាំងរដូវរាំងរដូវគូស៊ីជួយបានរាំងរដូវសារាយគូស៊ីជួយបានស្នប់ចិត្តរាំងរដូវសារាយសម្បត្តិគូស៊ីជួយបានស្នប់ចិត្តណា
ស្បែកសស្បែកខ្មៅលេទៅអាប់ជួយបានអ្នកស្បែកខ្មៅលេទៅអាប់ជួយបានអ្នកស្បែកខ្មៅស្បែកខ្មៅខ្លាំងស្បែកខ្មៅខ្លាំងរាជនីស្បែកសជួយបានណាលេទៅអាប់មកដល់50ជន់សល់30ស្បែកខ្មៅខ្លាំងលេទៅអាប់ខ្ញុំលេតា2ថ្ងៃឃើញសហើយបងណាអញ្ចឹងបងបានបងចង់បានស្បែកសហើយលេទៅអាប់ជួយបានលាបសហាក់មានផលប៉ះពាល់ទេអត់មានខូចគ្រឿងក្នុងទេណាលាបស្បែកសហើយសុខភាពល្អទៀតមកដល់50ជន់សល់30បើបងចង់សតនចិត្តបងប្រាស់រាជនីស្បែកស3ឈុត50មកឈុត25 3ឈុត50រាជនីស្បែកសមិនសមិនយកលុយបងទៅជូនណាបើថាស្បែកបងខ្មៅខ្លាំងហ៎បងទិញ2ឈុតទៅបងទិញលេទៅអស់2ដបបងទិញរាជនីស្បែកស6ដប6ឈុតណារាជនីស្បែកស6ឈុតលេទៅអស់2ដបបងទិញយកទៅប្រើទៅសឲ្យបងណាសបងមិនភ័យទេខ្លាំជួយបានអូនណាឈុតស្បែកសគឺប៉ុណ្្នឹងណាមិនសមិនយកលុយបងទេតែអ្នកខ្លះខ្មៅកប់សុំ2ឈុត3ឈុតបានសណាប្រាប់ត្រង់ណាសសដែរសុខភាពផលិតផលមានច្បាប់ពីក្រសួងសុខាភិបាលលេទៅអស់មកដល់50ចុះសល់30បងសំឡាញ់បងប្រើទៅស្បែកបងសសសុខភាពល្អណាសដល់សុខភាពសំណប់ចិត្តណាសស្អាតសុខភាពហ្មងលខោនបាក់អានីលខោនបាសាក់ខាត់ត្បូងឃុំសរាយគូស៊ីពូកែណាស់ប្តីខ្ញុំឬដងបាទដំណាក់ការធ្ងន់ប្រាក់អស់ពីកំប៉ុងជា 60% ហើយបងសំឡាញ់អរគុណអានីលខោនបាសាក់ខាត់ត្បូងឃុំសំណប់ចិត្តអូយមកក្បាលហ្មងសំណប់ចិត្តអរគុណអូហូប្តីគាត់ឬដងបាទកម្រិតធ្ងន់ហូបតែ2កំប៉ុងជា 60% អានីសារាយគូស៊ីពូកែណាស់ប្តីខ្ញុំហូបច្រឡំអាហ្វីបេខុសសារាយគូស៊ីពូកែណាស់ប្តីខ្ញុំរើដងបាទដំណាក់ការធ្ងន់ប្រើអស់2កំប៉ុងជា 60% ហើយបងសំឡាញ់អកូនសំណាប់ចិត្តអូយពូកែម្លេះពូកែម្លេះសំណាប់ចិត្តអើយគិតទឹកពូកែសិឈិញគិតទឹកបកាយកូនអីកូនយូយូអ្នកលក់អនឡាញខ្លះជាម៉ែគេអស់ហើយនិយាយលេងឯងសៃឆេងគិតទឹកបកាយសំណប់ចិត្តណាបកាយណាសំណប់ចិត្តហើយបកាយណាណាសរាយសមុទ្រគូស៊ីជួយបានច្រើនប្រម៉ូសិនលក់ទៅ2ថ្ងៃទៀតឯងបងខ្លាំងភេទសេជួយបានសំណប់ចិត្តខ្លាំងភេទសេរឹតទៅជួយបានច្រើនហ្មងណាបងមើលប្រម៉ូសិនស្រ័យសមត្ថគូស៊ីលក់ជួយបងប្អូន2ថ្ងៃទៀតរស់ជួយបានអូនឈុត100ក៏លក់2ថ្ងៃដូចគ្នាឈុត100លក់តែ2ថ្ងៃទៀតទេបងប្អូនណាឈុត100លក់តែ2ថ្ងៃទៀតទេស្រ័យសមត្ថគូស៊ី2កំប៉ុង76ឡាហូបបាន2ខែថែមវិក្រី1សំណប់ចិត្តស្រ័យសមត្ថគូស៊ី2កំប៉ុង76ឡាហូបបាន2ខែថែមវិក្រី1លក់តែ2ថ្ងៃទៀតទេម្ដងទៀតបងណាស្រ័យសមត្ថគូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមវិក្រី1ឥឡូវបងយក4កំប៉ុងសារាយសមុទ្រគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែសារាយសមុទ្រគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែម B វិក្រី1ថែមហ្វូមកាក្លាប់1ថែមសាប៊ូអូលីវម្ដងថែមម៉ាសសារាយ1ស្ងប់ចិត្តណាថែមច្រើនម៉ាសរាយថែម1សាប៊ូលីថែម1ហ្វូមកាក្លាថែម1
B B cream ថែម1ថែមច្រើនមែនតើសំណប់ចឹងណាថែមច្រើនមែនតើចាចាថែមថែមវាថែមថែមថែមកប់សេរីហើយលក់តែ2ថ្ងៃទេណាលក់ថ្ងៃមកលក់ថ្ងៃ27 28អញ្ចឹងប្រម៉ូសិនអសោ2ថ្ងៃទៀតបងណាប្រម៉ូសិនអសោ2ថ្ងៃទៀតទេថ្ងៃ27ថ្ងៃ28ចាំបងប្អូនលឿនលឿនទាំងអស់គ្នាណាលឿនលឿនទាំងអស់គ្នាសំណប់ចិត្តណាប្រញាប់ប្រញាប់ណាប្រញាប់ប្រញាប់ចាប្រញាប់ចាប់ប្រម៉ូសិនតិចអត់តន់ជេរអ្នកលក់ហាមកណាហាមតិចអត់តន់ជេរអ្នកលក់អះអូនខឹងអាលាក់ស៊ីឈ្មោះកាត់ហឺតពូកែស្រីនុតឆេងស្រីនុតសំណប់ចិត្តអាលាក់ស៊ីឈ្មោះកាត់ហឺតពូកែពើមាសស្រីនុតពូកែអ្នកហឺតគេជាច្រើនហើយអាលាក់ស៊ីឈ្មោះគេជាច្រើនហើយសំណប់ចិត្តពូកែណាពើពូកែស្នប់ចិត្តកែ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 ណាពូកែណាណាចាអូយនិយាយថាស្អាអើប្រជាហ្នឹងក៏ថាបញ្ចេញខ្លាចគេមិនដឹងខ្លាចគេមិនដឹងពេលអើខុសបញ្ចេញគេដឹងទៀតនេះហើយគេមិនដឹងថាយើងពេលអើខុសបញ្ចេញគេដឹងទៀតចាមនុស្សខ្ញុំអញ្ចឹងខ្ញុំចូលចិត្តបង្ហាញភាពតាក់ទាញមនុស្សខ្ញុំចូលចិត្តបញ្ចេញគេដឹងអញ្ចឹងណាខ្លាចគេមិនដឹងខ្ញុំអត់លុយទេអញ្ចឹងចាខ្ញុំកំងរួយហើយរកសំណប់ចិត្តអរគុណរកចាខ្ញុំកំងរួយហើយរងចាំស្អែកចាអរគុណរកសំណប់ចិត្តអរគុណរកពៅមាសចាអរគុណបងប្អូនអរគុណចំពោះការអង្គុយមើលខ្ញុំឡាយដេកមើលខ្ញុំឡាយឈរមើលខ្ញុំឡាយចំតិតមើលខ្ញុំឡាយអរគុណសំណប់ចិត្តណាអ្នកខ្លះចំតិតគូចុចខមមិនអ្នកខ្លះនៅក្នុងប្រគុនមើលខ្ញុំឡាយអូហូយមោទនភាពណាស់សំណប់ចិត្តហើយមោទនភាពណាស់បងប្អូនអើយអរគុណចំពោះការឆ្លាញ់រាប់អានអរគុណចំពោះការខ្ញុំមើលការមើលខ្ញុំឡាយអរគុណចំពោះការខមមិនហើយក៏សុំទោសបងណាសុំទោសដែលអានខមមិនបងប្អូនទាំងអស់សុំទោសហើយឈ្មោះបងប្អូនទាំងអស់ទេអរគុណចំពោះការឲ្យបេះដូងឲ្យមេដៃអរគុណស្នប់ចិត្តសាវឌីអរគុណស្នប់ចិត្តឆាចុះភ័យបងហេលៀងហក់លៀងហឹងមុនហ្នឹងណាបងគឹមលៀងក៏ឲ្យ feedback កូនគាត់អាឡាក់ស៊ីឈ្មោះឈាមឈ្មោះអាឡាក់ស៊ីឡើងបាយក្រពឈាមឈាមច្រមុះហោកជីឯបើនេះបើគូស៊ីលៀងហងមុនហ្នឹងក៏ឲ្យ feedback កូនគាត់អាឡាក់ស៊ីច្រមុះឈាមច្រមុះណាឥឡូវជីឯបើសារ៉ាគូស៊ីស្វិតជើងត្រូវអត់អ្នកឆ្លាញ់វត្ថុសាសិតបងឆ្លាញ់ញោមធ្លាប់មានអ្នកដែលគាត់ស្វិតសរសៃជើងហើយស្វិតសរសៃស្វិតសាច់ដុំហើយដាក់រួចទេគាត់ហោកគូស៊ីដើរបានវិញតែបើថាស្វិតជើងពីកំណើតអត់ហ៊ាននិយាយបងអត់ដឹងបងណាអត់ហ៊ាននិយាយអានេះខ្ញុំប្រាប់បងត្រង់ហ្មងណាបងណាអ្វីដែលជាការពិតខ្ញុំប្រាប់បងប៉ុណ្ណឹងអត់ដែរដឹងរឿងហ្នឹងទេអញ្ចឹងគួរតែឲ្យគាត់សាលបងមកសម្ដែងណាសាលបងបានបងសម្ដែងព្រោះឯងខ្ញុំបើខ្ញុំអត់ដែរអត់បានជួបផ្ទាល់ជាផ្ទាល់ភ្នែកខ្ញុំអត់ហ៊ាននិយាយទេប៉ុន្តែខ្ញុំមិនដឹងថាមានអ្នកហូបទៅបាត់គាត់ប្រាប់យើងក៏អត់ប្រាប់យើងអញ្ចឹងណាសាលបងមកសម្ដែងណាអញ្ចឹងបងតេងគូស៊ីកុំឲ្យខោបងសំណាញ់បងសួររកលេខបញ្ជីការបងសួរថាលក់ហ្នឹងមានច្បាប់ទ្រលាប់អត់កុំឲ្យពួកអាខលខោចបោកប្រាស់បងប្អូនបានទៀតវាប្រាប់បងប្អូនថាស្រ ாய் គូស៊ីដូររៀងហើយស្រ ாய் ហ្នឹងអាហ្នឹងឯងបោកស្រីអូនដូររៀងហើយអញ្ចឹងបងសួរឲ្យច្បាស់បងសួរឲ្យច្បាស់ថាស្រ ாய் ហ្នឹងមានលេខបញ្ជីការអត់លក់ហ្នឹងមានច្បាប់ទ្រលាប់អត់ហើយប្រាប់វាទៅលោកអត់ច្បាប់ទ្រលាប់ប្រយ័ត្នប៉លិសចាប់
អាពួកខលខូចមួយចំនួនណាវាយកឈ្មោះសម្រាប់ធម្មជាតិវាយកឈ្មោះស្រីអូនតាញ៉ៃទៅលក់ទៅលក់បោកបងប្អូនណាលក់បោកបងប្អូនចឹងបងប្អូនទិញបងប្អូនសួរច្បាស់លក់នឹងមានច្បាប់អត់មានលេខបញ្ជីការអត់ហើយប្រាប់វាទៅបើលក់បោកប្រាស់គេលក់អត់មានច្បាប់ប្រយ័ត្នព្រលិចចាស់កុំឲ្យខូចបងលោកពុកខ្ញុំគាត់មានបញ្ហាស្អិតពោះវៀនផងឬឈាមផងគាត់អាយុជា80ឆ្នាំហើយហូបតិចបំផុតបើជួយបានហូបតិចបំផុតបើមានណាហូបតិចបំផុតបើមានស្បូនល្អណាបងស្បូនពូកែណាបងបញ្ហាស្បូនពូកែណាបញ្ហារោគស្ត្រីពូកែណា2ឈុត76អឺមួយឈុត76បើ2កំប៉ុង76ឡាណា2កំប៉ុងលក់តែ2ថ្ងៃណាលក់តែ2ថ្ងៃទៀតទេ2កំប៉ុង76ឡាហូបបាន2ខែតែ3ខែថែម BB cream 1លក់តែ2ថ្ងៃទៀតទេ4កំប៉ុង4កំប៉ុង152ហូបបាន4ខែទៅ6ខែថែម BB cream 1ថែមម៉ាសារាយ1ថែមហ្វូមកាកឡាប1ថែមអូលីម្ដុំថែម4មុខហ្នឹងចាគឺតែ2ថ្ងៃទៀតទេសម្រាប់ចិត្តចាអរគុណជួយបងបងប្អូនខ្ញុំប្រញាប់បន្តិចណាបងប្អូនណាអត់បាននៅកោបងប្អូនយូរទេចាប្តីខ្ញុំគាត់គ្រោះថ្នាក់ចរាចរណ៍ទើបតែចាប់ដើមស្វិតសាក់បងបានចឹងអាចជួយបានអ្នកឆ្លងវត្ថុសាសិតជួយបានប៉ាមីព្រោះយើងមានអ្នកគ្រោះថ្នាក់ចរាចរណ៍ដែលជួបបញ្ហាកាហាយបាត់ជើងបាត់ការចងចាំគាត់ហូបភូស៊ីទៅមានការចងចាំឡើងវិញជួយបានប៉ៅឲ្យគាត់ហូបប៉ៅអ្នកឆ្លងវត្ថុសាសិតឲ្យគាត់ហូបប៉ាមីបងណែនាំញោមណែនាំឲ្យគាត់ហូបញោមណែនាំឲ្យគាត់ហូបឲ្យគាត់ហូបហូបកាន់តែលឿនកាន់ល្អណាហូបប៉ៅអរគុណបងប្អូនចាលេបធ្វើទុកស្នប់ចិត្តជីវ៉ាន់ហូបធ្វើទុកប៉ៅមានស្នប់ចិត្តហូបធ្វើទុកណាកូនមុំដាស់ហូបល្អបំផុតចាអរគុណជូនពរបងប្អូនដែលរកស៊ីមានបានសំណាងល្អទាំងអស់គ្នាដែលក្តីស្រឡាញ់ពីសៃអូសម្រាប់ធម្មជាតិចាពី brand Yulin ពី brand Kusi ជូនពរបងប្អូនឲ្យជួបតែសុភមង្គលប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាណាបងប្អូនណាចាអរគុណចំពោះការមើលអរគុណចំពោះការ share អរគុណចំពោះការ comment អរគុណចំពោះការឲ្យបេះដូងឲ្យមេដៃសំណាប់ចិត្តណាអរគុណជំរាបលាបងប្អូនចាបាយបាយលាយូរតិចណាឆ្នាំក្រោយជួបគ្នាជំរាបលា